បងប្អូនស្រឡាញ់មនុស្សស្រីម្នាក់ចាទីហោហើយមានមនុស្សម្នាក់ទៀតមកថាមនុស្សស្រីនោះអត់ស្អាតផងចាខ្ញុំនិយាយថាភ្នែករបស់យើងហ្នឹងយើងមើលឃើញមនុស្សស្រីនោះស្អាតអត្តចរិតល្អមែនតើស្អាតទន់ភ្លន់សុភាពរាបសារគួរឲ្យស្រឡាញ់រូបសម្រស់ហ្នឹងគឺស្អាតខ្លាំងណាស់ចាឥឡូវខ្ញុំបាននិយាយខ្ញុំអត់ចាំបាននិយាយថាចរិយាសម្បត្តិខ្ញុំនិយាយថារូបសម្បត្តិស្អាតម្នាក់ទៀតគេមើលឃើញថាមនុស្សនេះអត់ស្អាតផងមើលទៅអត់ស្អាតផងចំមកក៏ឆិតភ្នែកភ្នែកកែកយើងទីហោះណាចាចាំពុះវែកអីចឹងទៅអ្នកដែលមើលទៅឃើញអត់ស្អាតគឺគាត់ចំណុចដែលមករីគុណរហូតប៉ុន្តែបើគាត់មើលឃើញអត់ស្អាតគាត់មើលឃើញតែក្នុងចិត្តគាត់អាហ្នឹងជារឿងរបស់គាត់ពូកែមើលឃើញអ្នកដូចគ្នាទេអត់ខុសទេតែមើលឃើញខុសទេអត់ខុសប៉ុន្តែអ្នកមើលឃើញអត់ស្អាតទៅប្រាប់អ្នកមើលឃើញស្អាតហើយមនុស្សស្រីអីអញ្ចឹងផងនឹងអត់ស្អាតផងនឹងចារូបសម្បត្តិហ្នឹងគឺថាមុខចឹងនេះស្អាតកាមុខម៉ាតូណាមុខឯងជ្រុញឆាតអ្នកខ្លះពាក្យប្រៀបធៀបណាក្រអក្រហើយមិនក៏អានឹងគេពួកម៉ែឧទាហរណ៍ណានេះក៏ហែងមើលឃើញស្អាតចឹងមិនអញមើលឃើញអត់ស្អាតសោះហ្មងមើលឃើញមកគឺអាក្រក់ណាមុនដំបូងគាត់ទៅប្រាប់ទេដល់ប្រាប់ទៅអ្នកមើលឃើញស្អាតគេនៅតែមើលឃើញស្អាតបើហើយម្នាក់ហ្នឹងអ្នកប្រាប់ថាមើលឃើញអត់ស្អាតខឹងបណ្ដោយចាហែងក៏ល្ងងឯងល្ងងម៉ែអញខ្ញុំមកជួយហែងថាកុំឲ្យចាញ់បងមនុស្សស្រីហ្នឹងណាមនុស្សស្រីហ្នឹងមើលទៅគឺឃើញគ្មានស្អាតស្អីទេមិនក៏ទៅលងស្រឡាញ់មនុស្សហ្នឹងតិចមនុស្សស្រីហ្នឹងបោកចាអញ្ចឹងនិយាយចឹងណាចាអញ្ចឹងមនុស្សពីរនាក់ហ្នឹងមានការមើលឃើញអត់ដូចគ្នាឧទាហរណ៍ដូចលោកខុងជឺគាត់និយាយថា The beauty depends on the eye of the beholder មានន័យថាសម្រស់វាអាស្រ័យលើភ្នែកអ្នកមើលទេអញ្ចឹងបើអ្នកមើលឃើញស្អាតក៏អត់ខុសអ្នកមើលឃើញមិនស្អាតក៏អត់ខុសតែខុសត្រង់ថាអ្នកមើលឃើញមិនស្អាតហ្នឹងទៅនិយាយឆ្លោះជាមួយអ្នកមើលឃើញស្អាតហ្នឹងឲ្យមកគិតតាមខ្លួនហើយប្រមាថអ្នកមើលឃើញស្អាតហ្នឹងលងងុំឯងលងងុំចាមនុស្សនេះមើលទៅអត់ស្អាតផងអត់ចេះយកបញ្ញាមកគិតសោះមនុស្សស្អាតផងចេះចេះអញ្ចឹងកំហុសគឺនៅត្រង់ហ្នឹងចានៅត្រង់ថាបើយើងមើលឃើញអត់ស្អាតអាហ្នឹងជាផ្នែករបស់យើងតែផ្នែកអ្នកដទៃគេមើលឃើញស្អាតអញ្ចឹងយើងមិនអាចទៅនិយាយឲ្យគេនោះចាយកឃើញតាមយើងបានទេបើមិនយើងនិយាយធម្មតាធម្មតានឹងអត់អីប៉ុន្តែលក្ខណៈមួយក្នុងនៃមួយថាមើលងាយគេមើលងាយគេថាអ្នកមើលឃើញស្អាតហ្នឹងងងទីហោះអញ្ចឹងណាចាមើលឃើញអ្នកមើលឃើញស្អាតហ្នឹងអត់ចេះប្រើបញ្ញាគិតចឹងហែងក៏ងងដែរអាហ្នឹងវាតែជាទំនាស់ហើយខ្ញុំប្រៀបនឹងដោយរឿងដូចគុនចាំតែមនីយ៉ាងមានន័យថាអ្នកដែលគេមើលឃើញល្អអ្នកដែលគេមើលឃើញស្អាតអាហ្នឹងភ្នែករបស់គេមើលឃើញអាចជាសាច់ភ្នែកឬក៏ចាក់ខុសចាចាក់ខុសបញ្ញាហើយតែអ្នកមើលឃើញមិនស្អាតហ្នឹងអាហ្នឹងក៏ជាបញ្ញារបស់គាត់ដែរប៉ុន្តែកុំឲ្យមានចំនួនមានន័យថាបើសិនជាយើងគិតថាយើងឆ្លាតហើយយើងក្រឹងយើងមានបញ្ញាយើងមើលឃើញថាមនុស្សនេះអត់ស្អាតទេយើងទៅប្រាប់ឲ្យអ្នកហ្នឹងទៅមើលឃើញចឹងដែរអាហ្នឹងយើងល្ងងទេអាវាជាពេញហើយបងប្អូនមានន័យថាគេខ្ញុំនិយាយចេះឡើងមនុស្សក្នុងនាមវរណៈធម៌5ការមកឆន្ទៈចាការចង់បានចង់បានឲ្យគេគិតដូចខ្លួនឯងហើយគឺថាហ្នឹងជាតួបញ្ញាឬក៏អវិជ្ជាអវិជ្ជាទេចាអវិជ្ជាទេចាដូច្នេះហើយខ្ញុំមើលឃើញលោកដែលខ្ញុំនៅតែគ្រប់គ្រងគឺអញ្ចេះគឺខ្ញុំមើលឃើញរបៀបដែលលោកឆ្លើយគឺលោកមិននិយាយឲ្យមួយណាទៀតមួយណាខុសមិននិយាយគេហៅថាឲ្យឃើញអ្នកដតីអននេះចាគឺឲ្យតម្លៃអ្នកដតីឧទាហរណ៍មានប្អូនស្រីម្នាក់គាត់សួរទៅលើសួរលោកអំពីការស្រឡាញ់ភេទដូចគ្នាបាបឬក៏អត់គាត់ភ័យគាត់ខ្លាចបាបចាចង់និយាយថាគាត់ខ្លាចមានបញ្ហាថាគាត់ធ្វើកម្មថ្មីអញ្ចឹងណាចាអញ្ចឹងគាត់ខ្លាចបាបចាដល់ហើយគាត់ថាស្ដាប់អ្នកផ្សេងបញ្យល់ឬក៏ប្រសងផ្សេងមិនដឹងគាត់លោកគាត់ចង់និយាយថាគ្រូផ្សេងបញ្យល់គាត់ថាស្រឡាញ់ភេទដូចគ្នាបាបអញ្ចឹងគាត់ចង់ច្បាស់គាត់មកសួរឯកូនចាំតេមនីថាជាបាបមែនអត់ចាលោកបញ្យល់ថាគេថានឹងអត់ខុសទេប៉ុន្តែប្អូនស្រីអ្នកស្ដាប់នឹងពេលដែលស្ដាប់លោកហើយគិតថាគេបញ្យល់ខុសព្រោះលោកថាអត់បាបតែគេថាអ្នកផ្សេងថាបាបលោកថាគេថានឹងក៏អត់ខុសដែរគេចង់និយាយថាគឺជាផលបាបនៃអកុសលកម្មពីមុនដែលយើងបាច់ខើបាច់សើខមួយណាចាបាច់សើខមួយណាខទី2ទី3ខ្ញុំភ្លេចអីអត់ដែរស្រឡាញ់ដែលប្រព្រឹត្តខុសនៅក្នុងសេចក្តីស្នេហាចង់និយាយថាលោកឧទាហរណ៍ពេលជាតិណាមួយនោះយើងជាបរិសុទ្ធពីការលេងស្មុនស្នេហ៍ឬក៏អ្នកមានទ្រព្យណាដល់ពេលចឹងចាយលុយលើសេចក្តីស្នេហាបាត់បាត់ហ្នឹងអញ្ចឹងវាឲ្យផលហ្នឹងអញ្ចឹងលោកបញ្យល់ថាអ្នកដែលគេបញ្យល់ថាបាបហ្នឹងក៏អត់ខុសដែរគេចង់និយាយថាគឺជាផលនៃកម្មចាស់ចាគឺជាផលនៃកម្មចាស់ប៉ុន្តែលោកថាអត់បាបហ្នឹងគឺចង់និយាយថាជាតិហ្នឹងតែពេលហ្នឹងគាត់អត់មានទៅផិតក្បត់ជាមួយអ្នកណាទេគាត់គ្រាន់តែស្រឡាញ់ភេទដូចគ្នាអញ្ចឹងអាហ្នឹងគឺអត់បាបអញ្ចឹងពេលហ្នឹងគឺត្រូវទាំងពីរតែបើយើងចាប់អត់ទាន់ទេដល់ដាក់បន្ទុកថាអ្នកនេះខុសអ្នកនោះត្រូវហើយបើសិនជាលោកអត់មានបរិភពបរិសុទ្ធនៃចិត្តទេប្រកបជាលោកនិយាយថាអ្នកប្រាប់ហ្នឹងខុសហើយអញ្ចឹងណាចាអ្នកប្រាប់ហ្នឹងអញ្ចឹងហើយខ្ញុំឃើញការបញ្យល់ធម៌ភាគច្រើនដែលមិនមែនជាព្រះសង្ឃដែលមានអប់រំចិត្តចង់និយាយថាខ្ញុំអត់ចង់និយាយប៉ះពីព្រះសង្ឃឯងទេខ្ញុំហៅថាគ្រូបង្រៀនធម៌គ្រូបង្រៀនធម៌ដែលលោកមិនបានអប់រំចិត្តច្បាស់លាស់ណាគឺច្បាស់ហ្មងចានឹងវិនិច្ឆ័យថាអ្នកផ្សេងខុសចាអ្នកផ្សេងខុសពីសច្ចធម៌ចាហើយខ្ញុំលើកពាក្យហ្នឹងច្រើនណាពីគ្រូច្រើនណាចាពីគ្រូច្រើនណាគឺថាអ្នកនេះខុសសច្ចធម៌អ្នកនោះខុសសច្ចធម៌តែប៉ុន្តែកន្លែងហ្នឹងបើនៅក្នុងជីវិតនៃព្រះសង្ឃវិញគឺត្រូវបាត់វិញទេចាសុំទោសខ្ញុំអត់ត្រូវនិយាយរឿងបាត់ទេចាខ្ញុំខុសវិញចាហើយខ្ញុំចង់ឧទាហរណ៍ថានៅក្នុងគម្ពីរព្រះត្រៃបិដកចាគឺព្រះសង្ឃហាមព្រះភិក្ខុសង្ឃមិនអោយនិយាយថាអ្នកនេះខុសអញ្ចេះអ្នកនោះខុសអញ្ចោះទេគឺនិយាយតែត្រៃលក្ខធម៌ប៉ុន្តែបើរឿងនិយាយអំពីកំហុសព្រះសង្ឃក៏យើងអត់មានសិទ្ធិនិយាយជាសាធារណៈអញ្ចឹងដែរអានេះក៏យើងមានទោសដែរចាគាត់ថាយើងដឹងខ្លួនឯងដែរតែនេះវាខុសតែយើងមិនយករឿងហ្នឹងទៅនិយាយបើខ្វាក់និយាយថាព្រះសង្ឃនេះខុសព្រះសង្ឃខុសក៏យើងមានទោសពីព្រោះនៅក្នុងការសម័យព្រះចានៅក្នុងសម័យព្រះមុននឹងចោទព្រះសង្ឃអង្គណាមានទោសគឺមានកិច្ចប្រជុំរវាងភិក្ខុសង្ឃជាច្រើនហើយមានព្រះសម្មាសម្ពុទ្ធជាព្រះប្រមុខចានៅក្នុងការកាត់ក្តីឬមួយក៏ពេលខ្លះ
ព្រះសម្មាសម្ពុទ្ធលោកអនុញ្ញាតឲ្យព្រះភិក្ខុដែលជាឯកតកខាងពីនៃនោះចាដើម្បីធ្វើជាព្រះប្រមុខប៉ុន្តែខ្ញុំដឹងពីមតិខ្ញុំគឺគាត់ជាប់បោះគាត់ថាអត់មានជាទូទៅមិនថាក្រខ្វះមិនថាព្រះសង្ឃទេគឺអត់មានសិទ្ធទៅចង្អុលអ្នកនេះខុសចេះខុសចុះតាមវិន័យដែលយើងរៀនទេចាគាត់ថាយើងរៀនឲ្យយើងដឹងកុំឲ្យយើងប្រព្រឹត្តតែយើងអាចទៅចង្អុលគេទេអានឹងក៏យើងខុសដែរចាអញ្ចឹងនិយាយថាដើម្បីឲ្យដឹងថាព្រះសង្ឃនេះពិតជាខុសមែនគឺត្រូវតែយករឿងរ៉ាវនោះទៅទុកទៅប៉ិតទូលចាទៅប៉ិតសម័យព្រះគឺប៉ិតទូលព្រះសម្មាសម្ពុទ្ធតែសម័យឥឡូវគឺយើងមានព្រះភិក្ខុសង្ឃជាប្រធានឧទាហរណ៍ថាព្រះភិក្ខុសង្ឃដែលលោកមានអធិពលឬមួយក៏មានគេថាមានអាជ្ញាបានសុំទោសគេថាមានសិទ្ធនៅក្នុងការធ្វើរឿងហ្នឹងអានឹងយើងទៅប៉ិតទូលលោកមិនមែនយកមកនិយាយតាម Facebook អញ្ចឹងយើងគិតថាយើងត្រូវទេណានឹងយើងក៏ខុសដែរចាយើងត្រូវនៅត្រង់ថាយើងបានដឹងថាអ្វីខុសអ្វីត្រូវតែយើងខុសគឺនៅយើងអត់ដឹងពីរបៀបនៅក្នុងការនិយាយពីទោសលោកចាអញ្ចឹងជាហេតុមួយដែលខ្ញុំនៅតែគាំទ្រលោកពីព្រោះខ្ញុំមើលឃើញថាមិនទាន់មានប្រសងអង្គណាចាធ្វើការវិនិច្ឆ័យលោកជាលក្ខណៈ official ចាមានលក្ខណៈតពីតពីតាម Facebook ខ្ញុំអត់យកជាគេអានឹងគឺជាតិខិតរបស់អ្នកមិនចូលចិត្តលោកទេប៉ុន្តែខ្ញុំចង់និយាយ official ផ្លូវការតើមានប្រកណៈសងអង្គណាដែលលោកចេញជាញាតិផ្លូវការអូនៃគុនចាន់តាមនីធ្វើខុសហើយអានឹងបានខ្ញុំយកជាផ្លូវការចាអញ្ចឹងបានខ្ញុំចង់និយាយថាចំណុចមួយដែលខ្ញុំនៅតែគាំទ្រលោកគឺខ្ញុំមិនទាន់រកឃើញនៅឡើយចំណុចដែលលោកបន្តបង្អាក់អ្នកតន្ត្រីចាគឺលោកឲ្យអ្នកតន្ត្រីមានតម្លៃចាមានតម្លៃលោកគោរពចាគោរពសិទ្ធិទៅលើការបញ្ចេញមតិរបស់អ្នកតន្ត្រីពីព្រោះប្រសិនបើលោកមិនបានមានសតិមាំទាំទេហើយលោកមិនបានគោរពសិទ្ធិទៅលើការបញ្ចេញមតិរបស់អ្នកតន្ត្រីទេមានន័យថាលោកប្រកាសជាឆ្លើយថាអូអ្នកបញ្ចូលនឹងខុសហើយតើលោកអត់ថាទេលោកថាអ្នកដែលគេបញ្ចូលនឹងក៏ត្រូវដែរគេចង់និយាយថាគឺជាបាបកម្មពីមុនចាឧទាហរណ៍ចាខ្ញុំនិយាយបន្តទៀតចំណុចបន្តទៀតគឺលោកបញ្ចូលពីច្បាប់កម្មផលពីរោះហើយពាក្យសម្ដីលោកគឺជាទឹកអមរិតចាលោកប្រាពាក្យសម្ដីយ៉ាងពិរោះបើយើងគិតអំពីប្រូតូកុលនៅក្នុងការទូតចាបើយើងនិយាយពីអ្នកការទូតវិញចាគឺអ្នកការទូតដែលចេះគេហៅថាជំនាញការទូតច្បាស់លាស់ចាពេលដែលលោកពូលម្ដងគឺជាពាក្យដែលលោកគោរពមានន័យថាទោះបីលោកជាព្រះសង្ឃដែលមានការរក្សាស្រុកខ្ពស់ប៉ុណ្ណាក៏ដោយប៉ុន្តែលោកមានការគោរពមែនលោកគោរពចេះណាចាគឺក្នុងផ្លូវចិត្តចាលោកគោរពទៅដល់សក្ដិសិទ្ធិទាំងអស់ដោយស្មារតីមិនថាអ្នកតូចអ្នកធំចាមិនថាអ្នកតូចអ្នកធំហើយមួយទៀតខ្ញុំនៅតែគាំទ្រលោកគឺវិធីសាស្ត្រដែលលោកឆ្លើយគឺលោកប្រើពាក្យសម្ដីមកដែលយើងគិតថាយើងចង់អភិវឌ្ឍខ្លួនឯងឲ្យខ្លាចជាបុគ្គលមួយដែលពូកែនៅក្នុងការឆ្លើយដើម្បីឲ្យចាក់ចំទៅនឹងតម្រូវការដែលគេចង់បានហើយគឺជាចម្លើយគតិបណ្ឌិតចម្លើយខ្លះបែកអូហូស្ទឹងចាគេហៅថានិយាយពីមកឧទាហរណ៍ណាប៉ុន្តែវាជាចម្លើយមិនចំជាគតិបណ្ឌិតទេគតិបណ្ឌិតគឺនិយាយខ្លីៗឧទាហរណ៍លោក Einstein ក៏និយាយថាជីវិតដូចជាការជីកកង់ចាជីវិតប្រៀបដូចជាការជីកកង់អញ្ចឹងប្រសិនបើយើងមិនទៅមុខទេគឺបើមិនជាចង់និយាយថាបើសិនជាយើងមិនប្រឹងខាក់ទៅមុខទេគឺកង់នឹងលំហើយចាកង់នឹងអត់មានលំនឹងទេហើយសូពាក្យចឹងមនុស្សយើងធម្មតាងាយនឹកឃើញទេព្រោះតែយើងអ្នកប្រាជ្ញចឹងតែនេះអ្នកប្រាជ្ញសត្វលោកហើយប៉ុន្តែខ្ញុំចង់និយាយដូចគុណចន្ទមនីលោកប្រើពាក្យសម្ដីពីបរមបុរាណដែលយើងអត់ដែរលើប៉ុន្តែវាមានន័យជ្រៅដូចឧទាហរណ៍លោកប្រើពាក្យថានៅពេលដែលយើងចម្រើនសេចក្តីល្អកាន់តែច្រើនឡើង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 នោះយើងនឹងឃើញសភាវៈមិនល្អទេចាពាក្យខ្លីមានន័យខ្លឹមចាពាក្យខ្លីមានន័យខ្លឹមលោកមានករណីការនឹងចង់មានន័យថានៅពេលដែលយើងមានចិត្តស្អាតយើងនឹងឃើញភាពកខ្វក់ចាយើងឧទាហរណ៍ថាទឹកចាទឹកបើសិនជាវាមិនកើយើងអាចមើលឃើញកកទេតើទឹកនឹងកកមកចាទើបយើងអាចមើលឃើញថាកកនៅមានកកនៅបាតកែវឃើញចាហើយពាក្យចឹងយើងអាចរកនឹកឃើញនិយាយណាបងប្អូនចាគំថាយើងទៅកាន់ក្បាលមីក្រូឬមួយក៏យើងត្រូវបានគេឆ្លើយដើម្បីឲ្យយើងនឹងអ្នកស្ដាប់នឹងគាត់ថាអូមនុស្សនេះមានចំណុចស៊ីចម្រឹងចាឲ្យយើងមិនចេះរកនឹកឃើញពាក្យបានទេយើងប្រកាសជានិយាយពាក្យធម្មតាដែលមនុស្សទូទៅនិយាយតែពាក្យលោកសាមញ្ញមែនតែយើងវិសាមញ្ញចាពាក្យសាមញ្ញតែយើងវិសាមញ្ញយើងធ្វើអត់បានចាមួយទៀតលោកនិយាយមានករណីកែអំពីសេចក្តីសុខចាសេចក្តីសុខសេចក្តីសុខដែលមនុស្សលោកយើងប្រាថ្នាចង់បានហ្នឹងគឺអីគេចាឥឡូវខ្ញុំអានពាក្យសម្ដីលោកកុំឲ្យខ្ញុំនិយាយខុសណាចាហើយត្រង់ហ្នឹងដែលលោកសម្ដែងធោះកន្លែងណាដែលថាលោកអត់សម្ដែងធោះមកវិញយើងស្ដាប់អត់ចប់ឬមួយក៏អកតិធោះនៅក្នុងចិត្តយកចិត្តយើងលំអៀងចាតែខ្ញុំនិយាយអំពីហេតុផលដែលអ្នកដែលវាយប្រហារលោកគឺលំអៀងវាស្អីចាលោកពញ្ញលអំពីតែខ្ញុំចូលមើលខ្ញុំពូពេលដែលខ្ញុំស្ដាប់នៅលោកគ្រូអ្នកគ្រូដែលលោកបង្រៀនធម៌ជាព្រះសង្ឃក្តីជាលោកគ្រូធម្មចារ្យក្តីនៅពេលដែលខ្ញុំស្ដាប់ទៅពាក្យសម្ដីលោកគឺថាអាចយកទៅជាគំរូសម្រាប់អប់រំខ្លួនឯងផងហើយមានប្រយោជន៍សម្រាប់អ្នកដទៃផងខ្ញុំតែងតែសរសេរពាក្យទាំងបង្ហោះចា chà និគុនចន្ទមនីនិរោធជាសុខក្រៃលែងមានព្រះនិព្វានជាទីបំផុតចានិរោធជាសុខក្រៃលែងមានព្រះនិព្វានជាទីបំផុតបងប្អូនយល់ពាក្យហ្នឹងអត់ចាអូខេមកមានបាននិយាយដោយប្រមាថបងប្អូនណាមួយថាអត់យល់ទេណាចាតែបើសិនជាអ្នកដែលមានអកតិធម៌មកលើខ្ញុំទៅយល់ថាខ្ញុំប្រមាថខ្ញុំអត់បានប្រមាថទេខ្ញុំក៏ចង់ប្រាប់ថាមុននឹងយើងវែកញ៉ៃអីមួយយើងត្រូវប្រយ័ត្នខ្លួនឯងដែរខ្លាចតែយើងវែកញ៉ៃចង់អ្នកមានគុណធម៌ឥឡូវលោកនិយាយមានតែកិច្ចការថានិរោធជាសុខក្រៃលែងមានព្រះនិព្វានជាអរំ
ចាមានមិននិរោធជាសុខក្រៃលែងទាំងពីជាអរំនេះគឺជាធម្មទេសនាលោកសំដាយហើយលោកបានបញ្ចូលនៅពាក្យទាំងអស់ហ្នឹងណាចាដែលខ្ញុំសរសេរទុកព្រោះវាមានន័យណានិរោធជាសុខក្រៃលែងមានព្រះនិព្វានជាទីបំផុតអ្នកណាដែលថាមិនចង់បានសុខចាគឺចង់បានទាំងអស់គ្នាចាហើយកំពុងតែរកផ្លូវដើម្បីមានសេចក្តីសុខដែលសុខហ្នឹងគឺសុខក្រៃលែងតែម្ដងចាដែលជាសុខដ៏មហាសច្ចាដែលមនុស្សតែងសម័យចង់បាននិរោធជាសុខក្រៃលែងមនុស្សយើងការទុកដោយសារគេដោយសារការចេះតែចង់បាននូវអ្វីដែលខ្លួនយើងនឹងមានការប្រាថ្នាចង់បានហើយតែពេលវាមិនដូចចិត្តយើងនឹងកើតទុកអញ្ចឹងអ្វីជាប្រភពនៃសេចក្តីទុកគឺតណ្ហាចាតណ្ហាអញ្ចឹងនៅពេលដែលតណ្ហារំលត់អានឹងអីវិញចាគឺសេចក្តីសុខសុខនោះគឺសុខពេញទេហ្មងចារាល់ថ្ងៃមនុស្សយើងកើតទុកដោយសារតណ្ហាអញ្ចឹងនៅពេលដែលតណ្ហាត្រូវបានរំលត់គឺសេចក្តីសុខក្រៃលែងនឹងកើតមានហើយយើងនឹងអាចពាល់ត្រូវសេចក្តីសុខនៅព្រះនិព្វានជាទីបំផុតលោកចង់មានន័យថាឲ្យយើងប្រតិបត្តិធម៌គាត់ថាលោកមិននិយាយពាក្យវែងឆ្ងាយហើយយើងប្រតិបត្តិធម៌ដើម្បីរំលត់តណ្ហាហើយយើងនឹងទៅដល់មគ្គផលទទួលបានមគ្គផលមានន័យថាយើងនឹងដើរតាមផ្លូវដ៏ត្រឹមត្រូវគឺមគ្គអង្គ8ចា៎ហើយយើងនឹងឃើញចា៎ផ្លូវឃើញមគ្គហើយយើងនឹងបានលទ្ធផលគឺព្រះនិព្វានចា៎ដែលយើងបានពាល់ត្រូវនៅក្នុងវិថីចិត្តរបស់យើងនេះគឺជាសុខអមតៈលោកចង់មានន័យអញ្ចឹងចា៎អញ្ចឹងខ្ញុំចង់ប្រាប់ថានេះជាមូលហេតុខ្ញុំដែលខ្ញុំគ្រប់គ្រងលោកចា៎ដូចឧទាហរណ៍ខ្ញុំនិយាយពីដើមអញ្ចឹងមនុស្សម្នាក់គេឃើញមនុស្សស្អីនោះស្អាតចា៎ហើយម្នាក់ទៀតអត់ឃើញទេឃើញអក្រក់ចាឃើញស្អាតឃើញអក្រក់អត់ជាកំហុសឯភ្នែកមើលឃើញខុសគ្នាតែជាកំហុសនៅត្រង់ថាយើងមើលឃើញអត់ស្អាតហ្នឹងយើងចង់ឲ្យអ្នកដទៃនឹងមើលឃើញដូចយើងហើយបើគេមើលមិនឃើញដូចយើងទៅជាចាមានចិត្តទើសទាស់នឹងគេរហូតដល់ឈ្លោះប្រកែកចាគ្នារហូតដល់មើលងាយគេថាសត្វតែពពុះអវិជ្ជាសត្វតែពពុះល្ងងអាហ្នឹងជាទោសរបស់យើងឲ្យអវិជ្ជានៅអ្នកណាគឺនៅលើយើងពេញទីតែម្ដងចាតែបើយើងមើលឃើញយ៉ាងម៉េចហ្នឹងចាអាហ្នឹងគឺជារឿងរបស់យើងវាជា different story មានន័យថាមនុស្សមើលឃើញរាក់ដូចគ្នាទៅតាមកម្លាំងបុណ្យទៅតាមកម្លាំងបញ្ញាវាមិនស្មើគ្នាអញ្ចឹងបើយើងទទួលស្គាល់កន្លែងហ្នឹងយើងអត់ទៅឈ្លោះមួយអ្នកដែលគេមើលអត់ឃើញដូចយើងនេះចាអញ្ចឹងហើយអ្នកខ្លះនិយាយថាខ្ញុំចេះតែយកហេតុផលមកការពារលោកសូមប្រាប់ខ្ញុំស្ដាប់ទាំងអ្នកស្អប់លោកខ្ញុំស្ដាប់ទាំងអ្នកគេបានទៅជួបលោកផ្ទាល់ចានិងអ្នកដែលគេមានបងជាព្រះសង្ឃចាជាព្រះសង្ឃទុដងនៅក្នុងព្រៃហើយហាមសាច់ញាតិគេមិនឲ្យទៅទឹកទៀតលោកចាខ្ញុំស្ដាប់ទាំងពីរខ្ញុំមិនមែនស្ដាប់តែម្ខាងទេបើសិនជាអ្នកដែលគាត់ប្រឆាំងនឹងលោកភាកច្រើនណាចាគឺចូលចិត្តស្ដាប់នឹងបង្ហោះដែលព័ត៌មានពាក់ព័ន្ធនឹងព្រះវិន័យចាខុសវិន័យបកផ្លិតចាមនុស្សកុំទី2ព័ត៌មានពាក់ព័ន្ធនឹងរូបភាពចារូបភាពអាយុចេះចោះហើយនឹងព័ត៌មានពាក់ព័ន្ធនឹងសកម្មភាពចាសកម្មភាពដែលលោកនៅជាក្រហមឧទាហរណ៍ថាលោកទៅប្រទេសឥណ្ឌាហើយទៅលេងភូមិតកខ្ញុំឧទាហរណ៍មួយមនុស្សមុខអាចដូចគ្នាឧទាហរណ៍ព្រះនាងចាព្រះនាងតូចហើយនឹងកោកហើយនឹងចៅស្រីរបស់ឯដំជាសុផារ៉ាចាដែលកូនរបស់ឧត្តមសេនីយ៍ឯដំលឹមឈាមចាយំលៀងចាយំលៀងគឺព្រះនាងតូចហើយនឹងកូនស្រីរបស់ឯដំយំលៀងគឺមុខស្រៀងគ្នាមែនតើចាស្រៀងគ្នាខ្លះក៏បានសិនជាមិនប្រាប់ថានេះជាអ្នកណាណាទេយើងចាប់ច្រឡំហើយយើងគិតថាមនុស្សតែមួយចាអញ្ចឹងក្នុងពិភពលោកនេះខ្វះឯមនុស្ស7-10លានអ្នកដែលមនុស្សអាចមានលក្ខណៈដូចគ្នាអញ្ចឹងអ្នកដែលតាមចាប់កំហុសលោកក៏ប្រកាសជាទៅតាមប្រមាញ់រករូបភាពហើយខ្ញុំចាប់រមួយនៅត្រង់ប្អូនស្រីរបស់ខ្ញុំនៅគាត់នៅតែប៉ុណ្ណឹងសេរីគាត់តែខ្ញុំថាប្អូនស្រីខ្ញុំហៅថាវាអញ្ចឹងណានិយាយថាចេះថាមុខលោកអញឆ្លងអញមើលទៅហើយគេថាយើងនិយាយគ្នាបងប្អូនឆ្លងអត់មើលទៅអញមើលទៅមុខអត់មុខលោកខ្ញុំនិយាយថាមែនមុខលោកដែលគេថាមែនលោកហ្នឹងតែគេចោះថាលោកមែនអញ្ចឹងឯងមុខលោកជាប្រសងរងឯងចាគឺគាត់មើលទៅគឺមានភាពប្រែប្រួលម្ដងមុខលោកមិនចេះម្ដងមុខលោកមិនចេះតែនៅជាលោកដដែលទេពេលដែលលោកនិមន្តទៅកន្លែងណាមួយអញ្ចឹងមុខលោកឃើញទម្រង់មិនចេះដល់ពេលលោកនិមន្តទៅកន្លែងផ្សេងទៀតមុខលោកឃើញទម្រង់ចុះចាដូចគេយើងមើលទៅមិនមែនលក្ខណៈមួយទេតែខ្ញុំថាបើសិនតែគុណគូសុភាពអីមុខលោកមិនគឺចាំងច្បាស់ហ្មងចាអឺតែគុណអងផ្សេងផ្សេងអីគឺមុខលោកមិនគឺមើលចឹងអត់ប្រែប្រួលតែគុណចាំងតែមានអញឆ្ងល់មុខលោកគុំប្រែប្រួលចាប្រែប្រួលគឺអាហ្នឹងឯងជារឿងដែរអូស្អីខ្ញុំយកប្រាប់ខ្ញុំសង្កេតទៅគឺចឹងមែនចាគឺចឹងមែនចាអញ្ចឹងយើងសង្កេតថាវាមានអាចកំបាំងអ្វីមួយចាអាចកំបាំងហ្នឹងមិនមែនអាចកំបាំងដែលលោកកុហកឯងអាចកំបាំងនៅក្នុងមុនវិជាការមួយនៅក្នុងមេរៀនព្រះពុទ្ធសាសនាគឺនិយាយអំពីរធានុភាពចាចាគឺគាត់ចាមានលោកសន្តិសុខលោកមានរាធានុភាពដោយសារលោកបានសម្រេចអភិញ្ញាចាមូលហេតុមួយទៀតដែលប្រជាជនខ្មែរយើងមានការបន្ទោសប្រកែងជាមួយលោកនោះគឺដោយសាររៀនធម៌បច្ចុប្បន្នប៉ុន្តែអត់ដែររៀនអំពីធម៌ដកខោះហាដល់លើអាកាសចាធម៌ក្នុងគម្ពីរព្រះត្រៃបិដកមានធម៌ក្នុងសង្គមបច្ចុប្បន្នធម៌ពាក់ព័ន្ធទៅនឹងរដ្ឋនិងអភិនិហានិងធម៌ដើម្បីចិញ្ចាចនិព្វានការប្រតិបត្តិដោយតឹងរឹងសារសមាធិបញ្ញាប៉ុន្តែភាគរយច្រើននៃអ្នករៀនធម៌គឺរៀនឲ្យមិនប្រតិបត្តិធម៌ជាកំហុសមួយទី2រៀនធម៌ឲ្យរៀនតែមួយដុំចេះតែមួយដុំហើយបើចេះមួយដុំមិនអត់ខុសទេតែខុសត្រង់ថាឆាប់នៅក្នុងការវាតម្លៃចាពីព្រោះខ្ញុំបានសួរអ្នកដែលគាត់វាតម្លៃលោកគឺជាទូទៅគាត់អត់បានចូលទៅដល់មេរៀនព្រះធម៌ដែលមានលក្ខណៈផ្សេងដែលឡាយពីគ្នាចាមិនមែននៅម្ដុំចាឧបមាថាមេរៀនព្រះធម៌និយាយអំពីចក្ខុទិព្វនិយាយអំពីតិចទិព្វចានិយាយអំពីអភិនិហាផ្សេងការហោះហើរដល់លើអាកាសចាឬមួយក៏អភិនិហានៅក្នុងការចាប់ព្រះអាទិត្យចាខ្ញុំអត់ច្បាស់ថាព្រះអាទិត្យឬផែនដីខ្ញុំព្រះតែដឹងថាចាប់ព្រះរាជបុគ្គលលោកចាប់ដាក់នៅបាត់ដែរអញ្ចឹងពេលដែលយើងអត់រៀនដល់ចំណុចហ្នឹងគឺចំណេះដឹងយើងវាមិនទាន់អាចគ្រប់គ្រាន់ទៅវិនិច្ឆ័យអ្នកណាម្នាក់បានទេចា
มันตอนไอ้เอาวิ่งใช้บ้านเต็งจังบางยังที่มันดูเอ็กซ์แจ็คนิยมชุดบ้านนิยมยังกู้แต่ตีนครูนยังเอาถึงมือใส่กันได้หรออ๋อหรือบอลลูกน้องปัจจุบันไม่ได้ค่ะอ๋อยังกอดไอ้ดังให้เปียกพี่นี่ฮะบอลลูกนั่งกอดเขาได้กูยังกอดตอนบ้านอันเบ็ดดอกจังจนเหมือนกันยังกอดชื่อทำบุกตรงอ่างน้ำเมียนจ้ะวันใต้สำคัญบางยังที่มันดูได้ใช้ชัดเรียนเลือกเพียบประกอบนิยมหึงไอ้ยังมันปลอมตีนกับนัดยังถึงมือใส่กันได้หรออ๋อหรือบอลลูกจ้ะตื่นเลือกตัวกับนัดหนึ่งตัวสนามดีไซน์ของบอลลูกได้ลูกจอมช่วยปฏิคมัยเอาแหละแซ่บ้านนั่งศาสนาพ้องนั่งอะไรอย่าท้อนองบัตรทอขมายพ้องจ้ะนี่ก็จะตัวสนามดีไซน์ของบอลลูกจ้ะก็กลุ่มเอายังเพลิดเพลินรุ่นก้อยของบอลยังให้เด็กขยมสมัยกับไปเขยมเรียนถนัดหนุ่มจีไรจ้ะถนัดหนุ่มจีไรก็มีเนกรูขยมจ้ะลูกครูเนกรูกระต่ายดังใหญ่ท่าวัตรทอหรือลดเจ็ดหรือเลี้ยให้แต่นั่งยังเหมือนหนุ่มจีไรยิ้มโจ้ในขนมกรมศิลปะปุ๋ยยิ้มจะเฉียงหัวมาดิขมายจ้ะโจ้ปะทัวร์หรือลดเจียดหรือยิ่งจ้ะให้ตั้งปิดขมายมากคือเฉียงจังหวัดปั้นตายหน่อยแท้ไปขมายยังเหมือนตอนเช้าออกรุ่งจัดยังเอาสันหลังแบบทัวร์ไอ้เต้ก่อนนะคะจีการทัวร์ตามครูปรับจ้ะยังอดเยอะจ้ะปั้นตายยังกึศแห่บานเออร์ปฏิเสธเซ็งแต่แกคลาสแค่เนอร์อะไรอย่าทัวร์แบบทัวร์กูเก็บเชียร์ยังออกรุ่งขมายนะเอาเมียนจัดนะพัดดาวแต่เลือดเรื่องนั้นสำคัญมองจ้ะโดยตีห้องในศพสีนี้จ้ะเรียงรอจงชนะมึงแกตายแต่เธอปิดทีมุ้ยนี่ยัยอัมปีการจับด้ามในรถได้หรือไงจ้ะยังแกจำแซมชอบเจียมแซกคือโกนขมิ้นตุ่ยตุ่ยจ้ะสัตว์สัตว์สลามตีย้อนอัมปีตุ่มล้อประไปในซีจ้ะเนื้อเป็ดได้จับด้ามได้หรือไงคือแกจับด้ามจ้ะเมียนแกบ่งแห้งตะเชียจ้ะตุ่มเมียนตุ่มล้อเซ็งเซ็งโดยตีฮอร์ทายแกเธออัมโพงให้ดักเตียนนกนกนั่นจ้ะยังแกเอาขมิ้นขมิ้นนั่นจ้ะมาได้ขมิ้นขมิ้นนั่นฉลาดฉลาดพลายได้กับรถจังพลายได้ฉายพลายจังทองจ้ะฉลาดนั่งให้สกิลยาสโนจึงให้ประตอมาเก็บดักดักปูนกนกนั่นจ้ะอันนั้นวิธีมวยวิธีมวยจัดฉน้ำนี่เกี่ยวกับวิธีนั่นแต่เกมียนแหลกหนักเซ็งเกิดกู้ขมิ้นขมิ้นต่างอ้อนนั่งแต่เชียงในขนงกลายนั่งกู้เจ็บแปลวิธีบ่งบ่นแปลวิธีจ้ะให้มีการสมได้จ้ะลอยซาขี้ยงว่ามันจะสดับเพียรซาดาวสิจ้ะบอกขี้ยงจะสดับติดหัวแต่โจตัวเกิดอะไรยังอ่ะจะสดับก็ยังมีอารมณ์ท่าเกล็ดซาแบบทัวเกล็ดครั้งน่ะจ้ะยังขี้ยงอ่ะจะสดับท่านยังหลังโจตัวจ้ะฉะนั้นขนมในนั่งกู้มีในถังไม้กู้เกินหนีใหญ่เกินหนีใหญ่อันนี้ยังตามยังย้อนนะผู้เปี่ยมห้องยังจับมาเกินหนีใหญ่เป็นย้อนอัมปีสกัดมาเพียบปิดดาวมาปิดเชื่อจนเกิดเถื่อนมาจริงจังเลยเอาขมิ้นขมิ้นสดับอันนี้ตามยังขึ้นนะจ้ะขมิ้นขมิ้นสดับให้ชอบอารมณ์จ้ะให้เกทเทอร์นั่นนะเกทเทอร์นั่นเกทเทอร์นั่นชาร์จนั่นแปลวิเฮียแปลวิเฮียกูจะกันไล่สมได้เนื้อศิลปะโบราณเซ็งๆจ้ะจ้ะให้ก็จะกันไล่สมได้แต่กุมารแต่สมได้ยังเกทเทอร์นั่นแปลวิเฮียมันยังนักเคยนอนเทดาริกาหรือบอดิคุณจังแต่มันนี่ก็ได้นั่งดิคุณอ้อมเซ็งจังได้ได้ลูกมีบ่มน้องจังไทยแหละซาเตียงยังยิ่งถ้าเตียงมีเทียบแปลสมัยสัมพุทธนั่งไทยแหละซาเตียงศาสนาแบบไปดีเจียจ้ะมีได้เจดิคุณย้อนเซ็งเจี๊ยบดิคุณจ้ะสมแนงเลยอเมริกาอเมริกาให้ดิคุณอ้อมเกิดจ้ะลูกก็มีการอะไรกันอันปีการแซ่บชุบในมีเกียร์ประปุ่นจะม้วนนั่งอะไรจะทั่วแบบทั่วจ้ะอะไรจะทั่วแบบทั่วจ้ะปั่นไปเดี๋ยวมีการประช่างอันปียังอันยัยท่าขี้มาทานเนี่ยประช่างเขาเตะจ้ะก็ไหนยังเลือกแหลมจ้ะปีประซ้อมได้ลูกมันจ้องให้มีการบกเหมือนโจ้แต่ขนมแบบทั่วอะไรจะทั่วในขนมประปุ่นศาสนาเตะลูกจ้องแต่บังเรียนทั่วเปรอะดอกจังอะไรจะทั่วแบบทั่วจ้ะตรงจุดนี้บางยังกระเล็กตัวมือประเทศเซนเซ่โดยเฉพาะประเทศไทยประเทศสระยังกาจ้ะประเทศอันเดียเกย์มีศาสนาปั่นไปเกย์เหมือนได้ดูนึกบัมบัดนึกว่าทัวร์อะไรทัวร์แบบกิเตจ้ะขย่มจองเหมือนเจ้าท่านในสไลด์ลังคาเกมิ้นการวิธีกระทันจ้ะเกมิ้นการวิธีกระทันปนใต้การวิธีกระทันบอกแกสนับประซองลูกสุดได้นี่ท่านวิธีกรรมแกออกมาเฉินหรืออ่อนละอักโดยเยอะไงจ้ะนี่เหมือนจะแกเปรียบเทียบปนใต้จองเลือกดำกลางของปีโดนตายเยอะได้ลูกเจ้าบังการวิธีกรรมเอาทัวร์ไอ้เมียนการเกะเตี้ยเหมือนลูกจองแต่ทัวร์กระทันจ้ะในสไลด์ลังคาเกมิ้นต่อไปนิดแซงบอกแกจังแต่จ้ะจังกระตั้งจนนี่เวียเมียนการวิเวทจ้ะเมียนการวิเวทได้ซาตัวสนับได้ซากลุ่มนัดจ้ะได้ซากลุ่มนัดแต่สำหรับขย่มเนี่ยมือเนี่ยตามด้านจ้ะขย่มส่งโย่ตัวสนับค่ะยังเหมือนไอ้บอกบังบัตรทัวร์ยังบานเต้ปีพวกขย่มมารู้ในกลางประเทศทัวร์ขย่มบ้ากันจับมือเคลื่อนจานจ้ะขย่มดาวตัวประเทศจานทัวร์ขย่มบ้ากันจับเคลื่อนจานเป็นหน้าเด็กบองโอนดาวตัวประเทศไกลจานบองโอนหนึ่งเคยทำประเทศจีนสามหนึ่งมวยหนึ่งมวยตั้งแต่แชมป์แซมจบซัสนาจีมวยยังไรทัวร์บอกเก๋ไปได้ขย่มตัวประเทศญี่ปุ่นเก๋เนี่ยไงก็ต้องจ่ายเก๋บ้านบักนวลขย่มตัวกลายบอลสลอนเก๋ห้องรัสแฟนจ้ะกลายบอลสลอนจ้ะกลายปัตถุจ้ะบอลสลอนจ้ะยังเด็กบองอีบอลส่งสภาพให้เหมือนมีแต่ยืมแต่เนี่ยเซ็งกับเก๋เพื่อนจังไรจ้ะจังเป็นมวยขย่มสนับเดี๋ยวสนับลูกครูสารสิทธิ์จ้ะก่อนยืมปีกาบอลสลอนต้องเรียนเจ๋งขย่มก่อชกเถื่อนจ้ะขย่มก่อชกเถื่อนปั้นใต้ดอกตะเป้ขย่มขย่มบ้านศึกษากุมปีแต่ไรดอกทุนไอ้มาขย่มเคยค่ะนึกขนมสมัยเปรี้ยจ้ะกูนี่ยังปีกาอัดกระทันจ้ะกาตั้งจัดจ้ะปุ๊บนึกขนมกาอัดกระทันให้ดักกาปรับนาจึงอดเมียนกาห้ามขอดนามวยเหมือนเอาเมียนกาปรับนาได้จ้ะให้ขย่มก็กระเล็กเมื่อไต่ตะกาจัดมาเพย์ชนะมันขย่มฟันแต่ประเทศญี่ปุ่นเหมือนแมนเตอร์แหละกันนะดาวเลงตามไงกูขย่มเตอร์ขนมเนียมจีเนตดำน้ำประเทศไม้นึกขนมกาซับไซยังปีประป้อนอบรมในประเทศไม้ได้สร้างลูกครูขย่มสินเล็กขย่มโยมเนี่ยเตอร์จ้ะดอกสร้างยมดอกยมเนี่ยเตอร์ช่วยยมเตอร์ประเทศญี่ปุ่นจ้ะมันขย่มเมื่อเคยถ่ายโอ้ปีชนะได้ขย่มเตอร์ปีปอนผมไปนึกขย่มเคยถ่ายโอ้ยอดได้จุ่มจิตนี่เกลี่ยสร้างนั่นอะไรอย่าทั่วซับซับซับชอบจิ้มมวยนั่งศาสนาแบบปวดคลังนะคลังเชียงยงเกิดนึกขนมวิเฮียมวยคือการทำวิเฮียปราศาสตร์มวยปอนจ้ะ
វិហារព្រះពុទ្ធរូប1000អង្គគឺមានសុទ្ធតែព្រះពុទ្ធរូបចាហើយក្នុងនោះគឺសុទ្ធតែកន្លែងបន់ស្រន់ទាំងអស់ចាសុទ្ធតែកន្លែងបន់ស្រន់ទាំងអស់ចាសួរថានេះខ្ញុំបរៀននៅបងប្អូនទៅជឿលើការបន់ថាមែននេះចាខ្ញុំគ្រាន់តែចង់ប្រាប់ថានេះគឺជាជំនួយមួយសម្រាប់អ្នកដែលគាត់មិនទាន់ផ្សារភ្ជាប់ខ្លួនឯងស៊ីជម្រៅទៅក្នុងមាគ៌ាព្រះធម៌ចាគាត់អាចបំសាដើម្បីឲ្យផ្លូវចិត្តមានលំនឹងចាផ្លូវចិត្តមានលំនឹងតែតាមពិតចាដើម្បីឲ្យផ្លូវចិត្តមានលំនឹងខ្លាំងមែនទែនលុះត្រាតែបងប្អូនចាចាប់ផ្ដើមចម្រើនសមាធិតែកណាបងប្អូនមិនទាន់ចម្រើនសមាធិបងប្អូនចង់មិនបំក៏ដោយចាក៏ចិត្តបងប្អូនមិនទាន់មានលំនឹងដែរចានៅពេលដែលស្អីប៉ះមកគឺបងប្អូននឹងមានប្រតិកម្មតបឧទាហរណ៍បងស្រីមួយដែរគាត់តែងតែបងនារីចាគឺគាត់ជាបុគ្គលមួយដែលមានភាពស្ងប់ចាតែដល់ពេលគាត់ប៉ះរឿងគាត់ចាបងឡងចានារីគាត់ប៉ះរឿងគាត់ដែរក្នុងចិត្តគាត់នឹងគាត់មិនពេញចិត្តដូចគាត់ចាំភមនីហ្មងចាគាត់មិនពេញចិត្តមិនក្នុងស្រុកភូមិគាត់ចាក្នុងស្រុកភូមិគាត់នឹងគឺឃើញអ្នកត្រូវចាញ់បោកគ្រូចាគ្រូមនុគមផ្សេងផ្សេងច្រើនចាមានការស្រោចទឹកមានអីយ៉ាងទៅចាហើយគាត់មិនបានសិក្សាចាខ្ញុំជឿហ្មងគាត់បានអានបីដកអីគាត់ស្ដាប់គ្រូច្រើនហើយភាគច្រើនគាត់ស្ដាប់លោកគ្រូសាស្ត្រជាខ្ញុំមាននិយាយថាប៉ុន្តែខ្ញុំចង់ប្រាប់ថាបើខ្លះយើងគិតថាខ្លួនយើងជាមនុស្សល្អចាដោយសារតែយើងយល់ច្រឡំខ្លួនឯងទេល្អមែនទែនតើបងប្អូនសម្រាប់ចម្រើនសមាធិហើយអបណាសមាចិត្តកើតចាសម្រាប់កិលេសថ្នាក់កណ្ដាលឲ្យបានសិនបានចាត់ទុកថាខ្លួនឯងនឹងយើងល្អប៉ុណ្ណោះក្រៅពីនោះអត់មានទនណាល្អទេចាអញ្ចឹងបងនារីគាត់ជាបុគ្គលមួយដែលចិត្តគាត់ហ្នឹងចាគឺប្រកាន់កន្លែងនឹងខ្លាំងហ្មងចាគាត់ប្រកាន់កន្លែងនឹងខ្លាំងចាតែខ្ញុំក៏មិនដឹងថាគាត់ប្រកាន់យ៉ាងម៉េចព្រោះគិតគាត់មិនដែលមានការបញ្ចេញនៅយោបល់អីចាតែដល់ពេលឥឡូវហ្នឹងគឺខ្ញុំព្យាយាមប្រាប់គាត់ក្នុងនាមគាត់ជាមិត្តក្នុង Facebook ខ្ញុំប្រាប់គាត់ថាអញ្ចឹងរឿងគ្រូបោកជារឿងគ្រូបោកប៉ុន្តែបងត្រូវដឹងត្រូវស្វែងយល់អំពីអភិនិហាក្នុងពុទ្ធសាសនាក៏មានប៉ិតដូចគ្នាចាហើយខ្ញុំអត់ចង់ឲ្យបងមានបាបកម្មចាទៅវិនិច្ឆ័យព្រះសង្ឃពីព្រោះជីវិតយើងមិនអាចមានភាពប្រសើរនិងរីកចម្រើនបានដែលយើងវាតម្លៃសម្រាប់ចាបុគ្គលដែលយើងមិនច្បាស់លាស់យើងច្បាស់លាស់ត្រឹមតែភ្នែករបស់យើងភាគច្រើនគាត់ទៅស្ដាប់ព័ត៌មានដែលនិយាយអំពីលោកខុសវិន័យចាគាត់ទៅស្ដាប់ព័ត៌មានដែលនិយាយអំពីលោកកុហកអាយុចាគាត់មិនព្រមបើកស្ដាប់អ្វីដែលលោកសំដែងប្រាប់ចាអំពីទស្សនកម្មផលចាអំពីការចម្រើនសតិប្បដ្ឋានចាអំពីការចម្រើនសមថវិបស្សនាចាអំពីការរក្សាសីលចាចាចាអញ្ចឹងដល់ពេលអាចិតយើងនឹងវាមានការប្រឆាំងតបហើយដល់ពេលហើយយើងមិនអាចទទួលយកការពិតថាលោកសំដែងធម៌ចាលោកសំដែងសតិប្បដ្ឋានចាហើយអ្នករៀនធម៌ជាច្រើនគឺមិនសូវបានចូលទៅដល់ការប្រតិបត្តិសតិប្បដ្ឋានទេចាខ្ញុំនិយាយសតិប្បដ្ឋានខ្ញុំអត់ចង់និយាយត្រឹមតែការរៀនទេចាបងប្អូនត្រូវប្រតិបត្តិឲ្យត្រូវគ្រប់ជ្រុងគ្រប់ជ្រោយហើយប្រតិបត្តិសតិប្បដ្ឋានបងប្អូនអាចរៀនពីគ្រូក៏បានឬក៏រៀនអំពីព្រះពុទ្ធផ្ទាល់ព្រះពុទ្ធបំរៀនសតិប្បដ្ឋានសូត្រ4មានកាយានុបស្សនាចាខ្ញុំតែនិយាយធ្វើគឺឆ្ងាញ់ហ្មងចាសំលេងចេះឡើងកាយានុបស្សនាវេទនានុបស្សនាចិត្តានុបស្សនានិងធម្មានុបស្សនាកាយានុបស្សនាត្រូវធ្វើឲ្យខ្លះព្រះពុទ្ធប្រាប់ហើយចាគឺត្រូវពិនិត្យដង្ហើមចាប៉ុន្តែបើយើងរៀនជាមួយគ្រូជួនកាលគ្រូថាមិនបាច់ទេសតិប្បដ្ឋាននឹងគ្រាន់តែសតិរលឹកឲ្យដឹងចាឲ្យតន់ចាអានេះគឺតថៈគ្រូទេបងប្អូនចាវាអាចត្រូវចំពោះបុគ្គលដែលសតិមានកម្លាំងខ្លាំងគឺអត់ចាំបាច់ទៅអង្គុយកម្មដ្ឋានប៉ុន្តែមេរៀនព្រះគឺជាមេរៀនមួយដែលតម្រូវឲ្យយើងនឹងអង្គុយមើលខ្ចោះចាក្នុងកាយានុបស្សនាគឺបើបងអូនជឿអានមិនដល់ទេចាខ្ញុំមានឯកសារទៀតចាគ្រាន់ថាវានៅយ៉ាងឆ្ងាយខ្ញុំអត់មានពេលទៅរកមើលតែខ្ញុំនឹងបង្ហោះសតិប្បដ្ឋានម្ដងទៀតចាគឺព្រះលោកប្រាប់ថាគឺឲ្យយកកម្មដ្ឋានណាមួយជាអារម្មណ៍ចាអាចយកដង្ហើមក៏បានឬក៏អាសប់ក៏បានអញ្ចឹងណាលក្ខណៈអញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងឯងគឺនៅក្នុងថ្នាក់ដែលយើងត្រូវនៅជាមួយដង្ហើមយើងដើម្បីដឹងអំពីកាយយើងបើនិយាយចំដូចសមាធិអញ្ចឹងចាក្នុងកម្រិតសមាធិចាគឺធ្វើឲ្យចិត្តយើងស្ងប់សិនចាបន្តមកទៀតទៅយើងអាចពិចារណាវេទនានុបស្សនាបានចាកន្លែងដែលយើងពិចារណាវេទនានុបស្សនាហ្នឹងគឺកន្លែងហ្នឹងឯងយើងចូលទៅដល់ថ្នាក់វិបស្សនាទួពិចារណាដើម្បីដឹងភាពការរលត់របស់វេទនាទាំងឡាយទាំងពួងសួរថាបងស្រីហើយនឹងញាតិធម៌ដល់ទាំងឡាយទាំងពួងដតៃទៀតនោះបានយកចិត្តយកកាយខ្លួនឯងក្រៅពីការស្ដាប់ធម៌ព្រោះស្ដាប់ច្រើនបើមិនប្រតិបត្តិទេក៏វាជាឧបសគ្គមួយដែរចាតែណែបើយើងមិនប្រតិបត្តិឧបសគ្គណាស់ពីព្រោះវាកើតសេចក្តីមានះគឺច្រឡំខ្លួនឯងថាខ្លួនឯងនឹងវាដឹងច្រើនជាងគេមានបញ្ញាច្រើនជាងគេអញ្ចឹងការប្រតិបត្តិធម៌វាទៅសម្លាប់ចាវាទៅសម្លាប់អាការដែលយើងមានចិត្តមានះនឹងឯងនៅក្នុងការកំណត់ចិត្តចង់ចិត្តចង់ចាអញ្ចឹងខ្ញុំសង្ខេបមកវិញចាបងប្អូនចង់មិនគ្រប់គ្រងលោកក៏សាច់តែចិត្តទៅអត់ខុសទេចាហើយខ្ញុំនៅតែគ្រប់គ្រងលោកចាប៉ុន្តែហេតុអីបានខ្ញុំឆ្លើយដោយសារមានអ្នកសួរខ្ញុំចាហើយខ្ញុំដឹងរឿងលោកច្រើនដោយសារមានគេទៅជួបលោកផ្ទាល់គេឃើញទង្វើលោកគួរអាណិតលោកណាចាគឺលោកពេលខ្លះក៏ដោយសារលោកដើរច្រើនខែមកហើយអញ្ចឹងពេលខ្លះក៏លោកអពាតដែរចាដល់តែពេលទៅរាជនីលោកវែងចាលោកអពាតតែលោកអត់សុខចិត្តជិះឡានអគុយទេគឺលោកមានធម៌ពលខ្លាំងមែនតើនៅក្នុងការដើរទៅជួបមនុស្សជាច្រើនចាដើម្បីលោកបាក់ផ្លិតហើយរឿងបាក់ផ្លិតហ្នឹងបើសិនជាអ្នកដែលកំណត់អាក្រក់លើលោកយកវិន័យមកនិយាយចាយកវិន័យមកនិយាយលើ social media អត់ត្រូវទេចាត្រូវតែនិយាយជាមួយព្រះភិក្ខុសង្ឃដែលមានសិទ្ធដែលមានដែលគេហៅថាមានអាជ្ញាមានអាជ្ញាប័ណ្ណនេះនៅក្នុងការសិក្សាចាវែងញែកទៅលើកំហុសរបស់ប្រជាជនចន្ទមនីពេលណាមួយដែលមានចាក្រុមព្រះសង្ឃចាដែលជាព្រះសង្ឃមានសិទ្ធមានអំណាចនៅក្នុងការរឿងហ្នឹងណាចាដែលនិយាយថាលោកពិតជាធ្វើខុសវិន័យមែនអាហ្នឹងបានខ្ញុំជឿជាក់ចាបានខ្ញុំជឿជាក់ប៉ុន្តែក្នុងពេលនេះគឺមិនទាន់មានព្រះសង្ឃអង្គណាធ្វើខុសវិន័យនៅឡើយទេបើខុសយើងត្រូវតែទទួលស្គាល់ថាអាហ្នឹងខុសហើយហើយបើខុសវាមិនចាខុសនឹងវាមិនឲ្យតែយើងទទួលស្គាល់ថាវាខុសគឺវាចោលបែបប៉ុន្តែអ្នកដែលចង់ចាប់កំហុសលោកហ្នឹងគឺថាចង់ឲ្យយើងនឹងដូចខ្ញុំឧទាហរណ៍ប្រៀបធៀបថាភ្នែកនឹងមើលឃើញមនុស្សនឹងអត់ស្អាតទេប៉ុន្តែចង់ឲ្យគេនឹងទៅមើលគេដូចខ្លួនហើយស្អប់មនុស្សនឹងដែរចាអញ្ចឹងអ្នកដែលចាប់កំហុសលោកហ្នឹងគឺអញ្ចឹងបើដឹងថាលោកខុសវាខុសទៅចាំបែកអីយើងយកអាកន្លែងនឹងបែកគេហ្នឹងចាឈប់ស្ដាប់លោកចាអានេះកំហុសរបស់យើងពេញទីហ្មងហ្នឹងបាបកម្មក្នុងចិត្តយើងទេចា
đừng hái thà lục của họ nơi tẻ chuỗi chà bông miên phó tăng ảnh ná thà lục của họ bông lông chà nè rì chà bảo sân chỉ bông miên bông dông mà ai khiêm mơ mà phó họ chà bông phó lực nông profile bông mặt chà rưu mùi của bông phía mà ai khiêm tốt lạc chà bông miên phó tăng ảnh ná cái lòng bì rút chà xâm chăng nè rẹ cục mà ra xâm chăng nè rẹ phó tăng ảnh bì rút lục xâm tay lực hốn phó tăng ảnh bì lục tư lực nông tật cọ chà anh ấn chìa phó tăng để bông xâm thăng bao giờ này dễ tờ lơ chắc bắt mê thử vi với nhau bông ổn kê mình nghe dần trao ai bệnh đá lươn khỏi đặc khơi rút bằng lăng tê chà anh ấn nhầm dễ tờ lơ chắc bắt kẹt tông một quan tờ lộ tù lá cà viên miên rương chỉ trang đã kết thở sơ bằng kết chà sơ bằng kết chó nhìn đằng tiệp hai cạn này bao lúc nhưng mình toàn hiên chưa đại xa tài miên bác thì khóc xong mà ông lúc tao thủ đông không quay lại lúc mình chân chứ mua chà lúc mình chân chứ mua hay lúc mình miếng ở trên nông cam bị thi sống phía đây chà lúc cứ chơi lục bóng rồi bóng bóng xoay mình nhạc đầy quát chơi bình mật nhầm quát bạc nhầm thay lục bóng quát bạc thay bạc đầy trực côn lúc tao mục ai nơi lại đầy dương tê hai cung bảo mát lúc cứ chơi lúc ai chơi là dạng một cồn hai cổ ai chơi bạc hòn này chà nên lúc thủ đông lúc thủ đông không quay lúc mưa khơi con là thoa bạc lúc khi nhóm xong chưa lúc thủ đông hay nhầm mặt chưa nhạc bảo hòa rút tầng ơ nông tê chà hai môi tiệt miên bóng bảo mình nhạc ở lâu nó quạt sắp tay quạt lọc thủ đông là dạng bê bay khai được không phải chà còn dễ thà bê con chăn kẹo mình đi miên con là thoa khổ chà tì bố thà lúc nơi không phải ban là dạng bê dùng vậy ban đọc cho nàm chà hai thoa mặt đá cả nơi không phải nó còn dễ ba mình miên chiên tê mình miên ạc nhiên tê còn mình ạc miên lọc thiệp nơi bàn du hay còn mình nhìn là sắp hiệp bị xe đôi tay dương khơi đông đài anh ấy kia nè bắt vì sao toàn chắc khi ông xô mình chưa đấy chà nhưng mà xô mà chưa bong lông chân để đây do rút tiệm màu hay nhất của bóng cứ chỉ bật thật chân đai mình toàn ba mình coi sao mà thị chà hai cái nhóm tay nỉ giấy thôi chỉ trơn bong lông chân để ở đây cho sạp tệ không khả năng để khi ông nỉ giấy đó là sao mà thị á cứ bay ở mất khi ông tìm môn đài chốt từ nâng ca sạp thuộc bay chạy thẳng nít khó hẳn đi thở bắt ở lĩnh chà bì bố quật trong nghĩa là tìm muốn tập thể khiêm đôi lộn cha sang sự chia nhưng bây để khiêm giấy thua bạn đó quạt hàn đó là bạn chỉ thua chà hai mẹ để cho chết đáp để con sai chứ còn mà đáp nhiều tay đầu bê khiêm bảo tìm mặt thua nó khôn ảnh khiêm riêng công ty tập thể đắc lại bạn chụp đăng thay cả lại thay chỉ tập thể tệ với mến chia thiết tập trăm tầng ốc tệ còn thay khiêm mình giấy ở trong chua chà hai nam ơi mà nếu dân có ấp trong mắt tập tốt khi tập vinh chúng mau đây chà lại nam có ai thua cũng hộ sầm khăn quân bẩm mắt bao lâu con sai để chia cường trẻ con ai bị giấy ở nhà sen đây mình toàn sạp thua ai mà sạp thua hai chui mẹ mới bị bắt lời chặt đỏ chà nhưng mà tôi coi lại mẹ nó quân sầm mắt quát nhưng mà khẩn trương hai môi tiệt quạt thua ai luôn nhưng lúc đông cũng khóc luôn ai chẳng buộc đây chà nhưng mà từ xa còn chẳng lại nè con tay lại xe này con miên thiệt đại đại lông đại đại ca bị lông đại chỉ bút vì miên sạc thiệp ở cái hao tha hiện tăng á chà tăng hay lô cầm nót than đúng chỉ sạc chặt thua chà lô cầm nót luôn là cầm nót chắc sầm khăn nhưng mà tôi lô phải sầm khăn cứ khiêm tổ mưa khiêm ái khiêm đồ bố nhóm khơi nông bị đọc phải mình đai từ hàm tới là rương ạ thịt than hơi nơi khăn khe ạ thịt than nó cứ vì mà hà sầm khăn hơi dương tra bằng riêng ai nhạc vợ bón tờ chế ạ thịt than là nó bàn ra tài o thiệt bị bố khe ạ thịt than nó bị oi thoa lứa nó bằng ổn khi nhóm bị sao khơi mà nhóm hiền dậy chà bờ bị sao khơi thì mà toàn hiền dậy này hay cái ạ thịt than ban sầm rách tổ bông ôn tay mà sầm thịt nó bị ba sầm à bị bố cầm lăng bón dương nhiệt khoảng ban dương ai từ ạ thịt than cao chà bà dương bón mình có ạ thịt than gọt mà đây chứ ạ thịt than cứ sầm khăn nha về thua theo chất dương căng tại nên sầm túc hai về thua ở dương chà căn tay sờ lạnh bẹt chả hai khơi sờ cắm một phía bẹt bất nâng một dương á thì thay nó bằng bốn mình thua mà đá chả hai tầng áo đi liền kia kẹt tông giấy kẹt tông chỉ muốn được inner energy thay một cô hơn nước hàng khăn nồng chả hai thay một cô hàng khăn nồng ba nỉ giấy nè mình đai rồi mà thịt của quả ập dồn tên chứ lại ba nẹt snap nhưng quả thay không trồng giấy thua chả ô nó đi lên giấy thua chả tên giấy sai sen ô nó bị bay chả nhưng ở phần khăn này ra đại gia có ập hàng thua luôn anh gọi đằng chả gọi đằng chắc bảo trong hai chỉ vật trên con ông pi phía cây cỏ phía lùm bát cứ cùng thua ba bậc cam tầm đại chả chỉ vật dương đai mình là ô đôi kép chả mà tìm muốn là dương thua thua ba bậc cam tôi nghĩ vậy bác tiên nè miên sờ chả hai chuyện nó dương thơ mà vinh đại tiệt chả nhưng chắc à đọc bê ở dương cùng ở phật một phật cố tôi nghĩ vậy bác tiên nè nè công khai nè miên sờ nè officer rồi có dương mình tôi nghĩ bác tiên nhưng tìm muốn nói ra đọc à đường khó đường cơ nên bạn khiêm tôi nghĩ nè bác tiên nè lụt là tập khó bằng bốn tìm phật tôi khiêm ấy kể khiêm có biết bác luôn ấy đây nhưng tôi score cả tật chả nhưng tôi score cả tật chả nè nào tôi score kia tôi score thì được bao cái tài khiêm nhưng xong tôi score cả tật chả nhưng chắc à bê đại khiêm chụp miên là rõ mình dễ gương lắm á cứ ở chặt khiêm mình dễ tài từ lớp chả chầm ca chầm đoán samadhi nâng vipassana để chả mà dạ khối nhầm dễ tài hướng lòng samadhi nâng vipassana samadhi nâng vipassana để còn mấy người khiêm dễ từ samadhi vipassana tại đây là sao là nó miên nhẹ xuống khiêm hai đấy mà thật khiêm lâu tại còn rồi lâu cứ đây sao tại đo tên nên là lái khiêm mình toàn miên lư chả sống tách xong chả rước mới còn nhẹ miên sức nên không cao vậy nhẹ bị này lốp á chả mình dễ là lái tay cứ miên tay bởi dân dễ tài lớp miên tài ca bằng ho qua là miên rước mới còn miên tài ca bằng hàng chả tam rồi dẹp bạch song ông anh tối nâng tam rồi dẹp cái hậu thang nét đài sọc đồng lục chà vì ở toàn cho lại là official lại là lâu ca tê chà bờ thêm ưu tì hóa nè xong mẹ khi nhóm bờ xin dịch thêm sọc lục nhưng có ai bằng hoa này lục xong kho thì này chà pra môn nọc cùng có họ nhưng có ai bằng hoa này tài nâng thì do chị ca bàn ọt xong rạp khi nhóm cứ khi nhóm mình do chị ca tê chà hai nhóm bây nhóm biết thêm chẳng chà bờ khi nhóm do chị ca vì đây là khi nhóm có khoa bằng nhà đài chà nét đài kê chưa thả lục có họ kê thai dương nét khoa bằng nhà bằng tay thì mẹ dương cứ dương mơ khơi thai dương thương thai hay dương tay hay dương mơ rupee đại kê thai lốt còn dương mơ tự ọt đốt lục chà
គេថាលោកពូអាយុប្រហែលអញ្ចឹងទៅហេតុអីបានឆ្នាំ2010ប្រហែលនោះលោកចាលោកនៅប្រទេសឥណ្ឌាតែគេថាលោកពូលោកកើតឆ្នាំ1999ហើយលោកពូអាយុប្រហែលអញ្ចឹងណាចាតែតាមពិតលោកពូតាំងមុននឹងទៀតអ្នកថាហ្នឹងគឺនិយាយមកចេះតែនិយាយទេចាខ្ញុំវាភ្លេចតួលេខនេះឆ្នាំអញ្ចឹងបើតែខ្ញុំឃើញតួលេខដែលគេបង្ហោះថាលោកតាំងពីឆ្នាំនេះអញ្ចឹងលោកពូមុននឹងអ្នកដែលគេបង្ហោះថាលោកតំបូរក្រោយចាហើយទីពីរទៀតខ្ញុំមិនបានជឿថាកុមារាសុំចាំរយៈក្នុងរូបភាពនៅក្នុង Facebook ខ្ញុំក៏បានចូលទៅមើល account គាត់ដែរចាខ្ញុំចូលទៅមើលហើយខ្ញុំព្យាយាមមើលហើយមើលទៀតមើលឲ្យចេញដូចតែវាអត់ដូចចាដល់ពេលដែលខ្ញុំមើលឃើញមិនដូចហ្នឹងចាខ្ញុំមិនជឿថាចាតិគុណចាំពួកគេថាអញ្ចឹងគេថាយើងល្ងងណាគេវានិយាយថាយើងល្ងងណាលោកកើតឆ្នាំ99ព្រោះឯងលោកទៅជួបលោកតាសួងឆ្នាំ99ចាហ្នឹងគេថាយើងល្ងងអញ្ចឹងចាបើសិនជាខ្ញុំជឿថាកុមារទូតសុំចាំរយៈហ្នឹងណាចាគឺជាលោកមែនអាហ្នឹងបានការសន្និដ្ឋានថាលោកជួបលោកតាសួងឆ្នាំ99ហ្នឹងជាការកុហកព្រោះលោកតំកើតឆ្នាំ99ហ្នឹងក៏ប៉ុន្តែដោយសារតែ precondition ខ្ញុំលក្ខខណ្ឌដំបូងខ្ញុំមិនជឿថាពីរអ្នកគឺជាមនុស្សតែមួយពីរអង្គអ្នកជាមនុស្សតែមួយទេជាមនុស្សពីរផ្សេងគ្នាចាអញ្ចឹងបើសិនជាខ្ញុំមិនជឿថាជាមនុស្សតែមួយជាសិទ្ធិរបស់ខ្ញុំចាជាសិទ្ធិរបស់ខ្ញុំតាអញ្ចឹងដល់ពេលខ្ញុំមិនជឿថាជាមនុស្សតែមួយខ្ញុំជឿពីសម្ដីលោកដែលថាលោកជួបលោកតាសួងឆ្នាំ99ព្រោះលោកមិនមែនកើតឆ្នាំ99ទេចាលោកមិនមែនកើតឆ្នាំ99ហើយលោកមានកណៈបុះហើយសឹកបុះហើយសឹកទៀតចាអញ្ចឹងចាអញ្ចឹងយើងត្រង់ចំណុចនេះសម្រាប់ខ្ញុំចាខ្ញុំទុកម្ដងសិនចាការពិតវានៅតែការពិតទេកុំទៅវិញយូរនឹងឯងសម្រាប់ខ្លួនខ្ញុំចាហើយខ្ញុំបានព្យាយាមគិតអីដើម្បីឲ្យដឹងថាតើលោកកុហកមែនអត់ចាខ្ញុំបានមើលទៅលើរូបភាពកុមារាសុំចាំរយៈក្នុង Facebook ហើយនឹងផុនភាពដែលកូនចាំចាំនេះគឺខុសគ្នាដូចមិនដីមួយគឺមុខមានមុនស្នេហ៍ដោយសារបុណ្យរបស់លោកដោយសារបុណ្យបារមីអានេះផ្នែកខ្ញុំមើលណាចាតែផ្នែកអ្នកស្អប់លោកគឺមើលអត់ឃើញលោកស្អាតទេតែផ្នែកខ្ញុំចាខ្ញុំមើលឃើញលោកគឺជាព្រះសង្ឃដែលមានរូបសម្បត្តិមនុស្សយើងមានបុណ្យគឺរូបសម្រស់ស្អាតមកព្រោះហេតុអីមនុស្សស្អាតនិយាយទៅតាក់ទាញឲ្យគេចង់ស្ដាប់ចាស្នាមញញឹមរបស់លោកមុខលោករៀងពងកពើចាឲ្យថ្មិញលោកគឺស្មើហ្មងចាថ្មិញគឺស្មើខ្ញុំមើលដល់ថ្មិញទេបងប្អូនហើយខ្ញុំមើលខ្ញុំជឿគាត់មួយបងនៅស្វីនេះចាបងនៅស្វីនោះក៏ប្រកែមើលដែរចាហើយក៏រៀនដែរបងប្អូនណាក៏រៀនទាំងចាទ្រឹស្ដីឲ្យគាត់ប្រតិបត្តិធម៌ហើយព្រះសន្តិបៃដកគាត់អានរហូតដល់ចប់អស់លីនេះចាគាត់អានចប់100%ជាងចាដោយសារខ្ញុំស្គាល់គាត់នឹងហើយបានខ្ញុំចាប់ដើមជឿលើអភិនិហាក្នុងពុទ្ធសាសនាពីមុនណាខ្ញុំក៏ដូចបងប្អូនដែរអត់ជឿដែរចាពីមុនណាតែដោយសារខ្ញុំសេពគ្រប់ត្រូវបានគាត់ប្រាប់ខ្ញុំអំពីអភិនិហាដែលព្រះពុទ្ធនិមិត្តពុទ្ធនិមិត្តមកជួយចោមចាំទេវបុត្រពេលនឹងចោមចាំទេវបុត្រមានគ្រោះដោយសារឫហូប្រំលេងខ្ញុំអាចបែកដកនឹងខ្លួនឯងមកចាមកខ្ញុំមើលឃើញថាអូយអភិនិហានៅក្នុងពុទ្ធសាសនាមានច្រើនមកខ្ញុំគិតថាអត់មានតែគេចាអញ្ចឹងបងស្រីនោះគាត់ប្រកែសង្កេតដែរគាត់ថាអាលក្ខណៈមនុស្សភាគច្រើនគឺមើលតែសាច់ភ្នែកមើលតែសាច់ភ្នែកអត់មើលអីពីក្រោយនឹងទៀតចាអត់មើលពីក្រោយទៀតអញ្ចឹងយើងខ្ញុំទាំងគាត់ថ្មិញចាថ្មិញរបស់ឯកូនចាំតែមនីគឺទម្រង់ថ្មិញអត់មានដូចខ្ញុំទេខ្ញុំមកគេជិតចឹងនិយាយថាវាមានអាការៈជ្រោះវាអត់ស្មើស្អាតទេថ្មិញលុបឡើងត្រឹមហើយសល់ក្បោះចាអញ្ចឹងដល់ពេលសុំចាំរាំថ្មិញគាត់រៀងថ្មិញទីទូចាថ្មិញទីទូមិនបានទម្រង់ថ្មិញដូចលោកទេហើយបើការញញឹមមកលោកញញឹមតែមានសម្រស់ចាខ្ញុំមើលទាំងអស់មកចាខ្ញុំមើលទាំងអស់បើខ្ញុំថាមនុស្សពីរនឹងខុសគ្នាចាមនុស្សពីរនឹងខុសគ្នាហើយឲ្យខ្ញុំទៅជឿមិនឲ្យខ្ញុំធ្លាក់នរកតាមបើខ្ញុំមើលទៅអត់ដូចគេផងនោះចាចាអញ្ចឹងខ្ញុំគនត្រូលបងអូនសាជាតិនិយាយគ្រប់គ្នាមិនដឹងថាអាយុលោកពិតប៉ុន្មានទេវានៅតែជា question mark នៅឡើយវានៅតែជាសំណួរដែលមនុស្សម្នាក់ម្នាក់តែងតែចង់ដឹងតែសម្រាប់ខ្ញុំខ្ញុំលែងចង់ដឹងហីអានឹងគឺជារឿង private របស់គាត់ជារឿងឯកជនរបស់ព្រះអង្គទេបើនៅស្រុកគេបើយើងសួរអាយុគេគេឈុំគេហៅយើងហីចាគេថាយើងនឹងចង់ដឹងអាយុគេចាគេអត់ចង់ប្រាប់ទេព្រោះគណៈឃើញនិយាយអាយុហាក់ដូចខ្លួនឯងចាស់ចឹងចាអញ្ចឹងចឹងឡើយនេះខ្ញុំអត់ចង់ដឹងទេព្រោះអានឹងគឺរឿងឯកជនរបស់នោះចាហើយពាក់ព័ន្ធទៅនឹងរឿងតលេងភ្នំប្រកាសនឹងទៀតសោតចាខ្ញុំមិនបានប្រកាសមិនបានដឹងទេថាតើលោកប្រកាសជាទៅឆ្នាំ2020ឬក៏អត់ពីមុនខ្ញុំថា2020អត់មានជើងខុសហាចាប៉ុន្តែខ្ញុំមិននឹកឃើញបងស្រីចាបងស្រីម្នាក់គាត់ឈ្មោះកាឡាកែតនេះចាគាត់លោកប្រាប់ខ្ញុំថាគាត់ទៅវិញឆ្នាំ2020ចាទៅពុទ្ធពុទ្ធឋានណាចាអញ្ចឹងមានន័យថាអូខេគេនិយាយថាមានជើងខុសហាទៅវិញទៅកន្លែងពុទ្ធភូមិចាពុទ្ធឋានហ្នឹងគឺពិតមែនប៉ុន្តែយើងអត់ដឹងថាក្នុងហ្នឹងមានដីគុណទៅអត់ចាហើយបើសិនជាមានដីគុណទៅទៀតក៏យើងមិនប្រកាសថាមនុស្សពីរនាក់ជាមនុស្សតែមួយអត់ព្រោះយើងជាយើងមើលទៀតខ្ញុំជាយើងមកខ្ញុំចាប់ដើមស្គ្រីនចាខ្ញុំចាប់ដើមស្គ្រីនណាស្គ្រីនយករូបលោកពីមុខចំហើយនឹងរៀបចំហៀងហើយពេលលោកសើចចាគឺខុសគ្នាអត់ដូចគ្នាទៀតចាខ្ញុំមើលទាំងអស់ព្រោះហេតុអីនៅពេលដែលយើងមិនមានអកតិធម៌លើលោកយើងជាយើងមើលឲ្យច្រើនតែអ្នកអកតិធម៌គ្រាន់តែមើលមកដូចលោកហ្មងចាច្បាស់ហ្មងចាច្បាស់ថាជារូបលោកតែម្ដងចាហើយមកទៀតខ្ញុំក៏ព្យាយាមស្ដាប់អ្នកដែលគេជួបលោកតាំងពីយូរយារណាស់មកហើយចាហើយមិនមែនមានតែម្នាក់ទៀតមានជាច្រើនអ្នកអញ្ចឹងរឿងលោកគឺជារឿងអកំបាំងចាដែលបងសេនស៊ីក៏ប្រាប់ខ្ញុំថានៅក្នុងសន្តិបៃដកចាមានកន្លែងមួយនិយាយអំពីអ្នកណាដែលអាចសម្រេចអតិបត្តិចាអតិបត្តិធម៌នោះគឺអាចតាំងអាយុខ្លួនឯងឲ្យបានរហូតដល់មកកាត់ចាសួរថាហេតុអីបានព្រះពុទ្ធលោកប្រជញ្ញត80មកពីអត់មានអ្នកណាអរតនីព្រះអង្គចាអ្នកខ្លះក៏ថាចេះអាខ្ញុំចង់និយាយបកាយយកបញ្ញាមកវិញញ៉ៃពេកថាវាមិនដែរចាខ្ញុំឃើញវាមិនដែរអ្នកណាទៅប្រជញ្ញដល់120ឬព្រះប្រជញ្ញត្រឹម80ចាខ្ញុំបកស្រាយស្ដាប់ព្រះគឺលោកអាចតាំងអាយុលោកមកកាត់ចាយូប៉ុណ្ណាក៏បានតែសារលោកមានអតិបត្តិមានរិទ្ធមានអនុភាពប៉ុន្តែដោយសារតែអត់មានអ្នកណាអរតនីព្រះអង្គពេលនឹងមានមកជ្រែកចិត្តព្រះអនុនចាមានមកជ្រែកចិត្តព្រះអនុនចាដល់ហើយព្រះអនុនលោកក៏និយាយទៅផ្ទុំមីបាត់ចឹងទៅចាក៏មានមាមកចាចំពីមុខចាបង្ហាញវត្តមាននៅមុខព្រះសម្មាសម្ពុទ្ធឲ្យសុំព្រះសម្មាសម្ពុទ្ធឲ្យចូលព្រះនិព្វានចាហើយមានស្បសុំម្ដងហើយតែព្រះលោកថាលោកត្រូវផ្សព្វផ្សាយធម៌សិនចាដល់ទៅពេលហើយលោកទី2ហ្នឹងព្រះសម្មាសម្ពុទ្ធលោកមានបន្ទូលមានព្រះបន្ទូលទៅកាន់ព្រះអនុនតែព្រះអនុនអត់បានចាប់អារម្មណ៍ដោយសារមានជ្រែកចិត្តដល់ពេលមានម្ដងហ្នឹងពេលហ្នឹង
លោកថាក្នុងរយៈពេល3ខែទៀតឯងបងប្អូនខ្ញុំខ្លះភ្លេចចំនួនតែដូចប្រហែលប៉ុណ្ណឹងចាសុំទោសចាកុំឲ្យខ្ញុំមានបាត់ប្រចាំណាចាខ្ញុំអត់ដែលមានបំណងនិយាយបំភ្លឺបាច់ដកអីទេគ្រាន់តែពីខ្ញុំអត់ចាំទូលេខចាអញ្ចឹងព្រះក៏យល់ព្រមតាមសំណើរបស់ព្រះមិនមែនមានន័យថាព្រះក៏ជន់ប៉ុណ្ណឹងទេព្រះលោកអាចតាំងនៅដល់រាប់ម៉ឺនឆ្នាំរាប់លានរាប់សែនរាប់កាប់ក៏បានដែរដោយសារអតិបាចាមិនសារអតិបាមិនមែនមានន័យថាព្រះក៏ជន់តែ80ហើយអ្នកគេក្រោយនេះអ្នកខ្លះថាលោកមកយុគប្រជុំ120ក៏ហក់សុតអាហ្នឹងមកពីយើងស្ដាប់តែធម៌ exact បច្ចុប្បន្នចាតែអត់ដែរទៅរៀននេះអត់ដែរទៅរៀនអ្វីដែលជារឿងអាចកំបាំងហើយសុំទោសចាខ្ញុំអត់មានទៅមើលមានអ្នកណាម្នាក់ទេកាលណាមើលគេខាតគុណតួខ្ញុំខ្ញុំក៏ចង់បញ្ជាក់ថាយើងយល់ត្រឹមប៉ុណ្ណឹងហើយយើងនៅសំភមប៉ុណ្ណឹងសិនក៏បានដែរយើងកុំទាន់អាចទៅវិញអីច្រើនពេកហើយចតុប្រធានសូត្រទៀតសោតទៅមិនមែនត្រឹមតែស្ដាប់ធម៌ហើយសតិរលឹកបានត្រូវទេចាអ្នកដែលសតិគណៈចតុប្រធានកើតដោយសារស្ដាប់ធម៌ណាគឺបុណ្យគេមហាសាលហើយមហាដឹងសំពីប្រមាណកាប់មកមុនហើយចាមនុស្សមានបុណ្យនឹងអត់បុណ្យមើលឃើញច្បាស់មនុស្សមានបុណ្យគឺស្អាតណាស់ចាស្អាតហើយនិយាយស្ដីអីគឺនិយាយដោយពីរូបពិសាហើយបញ្ញានៅក្នុងការចាក់សុសច្ចធម៌គេច្រើនចាហើយគេឃើញការពិតឃើញអាចកំបាំងក្នុងធម្មជាតិច្រើនតែបើយើងត្រឹមតែជាអ្នករៀនធម៌ហើយចងចាំបុណ្យយើងអត់ទាន់មានច្រើនទេគ្រាន់តែថាមានវាមិនអត់ទេបើយើងរៀនធម៌ហើយចាំហើយក៏យើងមានបុណ្យតែវាមិនទាន់ដល់កំពូលចាអញ្ចឹងបើយើងសម័យដល់គាត់ស្ដាប់ធម៌សតិសំខាន់កើតនោះចាគេនោះដែលយើងមិនសំការស្ដាប់នឹងឲ្យច្រើនអាសំខាន់កាប់ញោមយើងហែចាប៉ុន្តែបើសិនជាយើងចម្រើនសមខៈវិបស្សនាបន្ថែមទៀតចាសតិយើងកាន់តែលះទៀតព្រោះតែបើយើងអត់ចម្រើនទេយើងនឹងផ្លត់ស្នៀតហើយក៏យើងឧទាហរណ៍ខ្ញុំឃើញចាំថាពេលដែលចេញពីគុណចន្ទមនីមកគឺយើងអាចដឹងអំពីលក្ខណៈរបស់មនុស្សជាច្រើនដែលគាត់លក្ខចាដែលគាត់លក្ខខ្លួនឯងចាយើងដឹងឯងដឹងដោយសារដឹងដោយសារតាមរយៈចាតាមរយៈបតិកម្មតបបតិកម្មតបចាបងប្អូនចាអញ្ចឹងពេលដែលអត់ទាន់ចេញពីគុណមកយើងអត់ទាន់ដឹងទេតែដល់ពេលចេញមកយើងអាចដឹងខ្លះចាតែយើងមកថាគេអក្រក់អានេះគាត់ជាការយកឃើញអញ្ចឹងនិយាយថាជាការគាត់មិនអ្នកខ្ញុំអត់មានថាខុសត្រូវអីទេចាគ្រាន់តែខ្ញុំអាចដឹងខ្ញុំអាចដឹងណាចាអាចដឹងចាអញ្ចឹងជាប់ទៅដែរទៅចាអានេះខ្ញុំនិយាយត្រួសត្រាសណាវាអត់អស់ចំណុចតែខ្ញុំមើលឃើញនៅលោកមែនខ្ញុំនៅតែគាំទ្រលោកឯងចាមានចំណុចផ្សេងផ្សេងទៀតល្អជាច្រើនទៀតដូចទីហោថាគេប្រកេនឡានលោក300,000 ដុល្លារហើយអានេះយើងដឹងមកពីណាណាណាចាបងអូនណាណាហ្នឹងគឺគាត់ទៅចិត្តលោកចាហើយមានលីលីតូលីតូហ្នឹងក៏គេទៅបម្រើលោកហើយខ្ញុំនៅក្នុងក្រុមហ្នឹងចានៅក្នុងក្រុមដែលយើងខ្ញុំអត់មានបានទៅឆាតឆ្លងហើយច្រើនខ្ញុំឆាតបាន2ដងនៅក្នុងក្រុមប៉ុន្តែខ្ញុំទៅសើពួកគាត់ពួកគាត់នៅក្នុងក្រុមហ្នឹងគឺខុសពីក្រុមបទធរដតីដែលរាប់អានមានការប្រកាន់បាក់ចាប្រកាន់បាក់ក្នុងក្រុមហ្នឹងគឺមានកំណត់ផ្សេងគ្នាច្រើនចាមានកំណត់ផ្សេងគ្នាច្រើនដែរអ្នកខ្លះកំណត់ផ្សេងណាប៉ុន្តែគេអត់ប្លុកគ្នាចោលទេចាគេអត់ឈ្លោះគ្នាចាគេនិយាយដោយសង្កហធរបើក្រុមយុទ្ធធរខ្លះពួកគាត់នឹងប្រកាន់បាក់ណាចាតើគិតដូចគាត់ស្រឡាញ់ប្រសងឲ្យដូចគាត់ឧទាហរណ៍ថាគ្រប់ប្រសងឲ្យដូចគាត់ចឹងហ្នឹងមិនគាត់តំណាងល្អបើមិនចឹងទេគឺអ្នកនងរៀនឆ្ងាយពីយើងអាហ្នឹងវាទៅជាការប្រកាន់ដែរហ្នឹងយើងរៀនធ្វើឲ្យការប្រកាន់ដល់រៀនទៅប្រកាន់បាក់អត់ទេអាហ្នឹងតែខ្ញុំធ្លាប់ចូលក្រុមហ្នឹងដឹងណាចាអញ្ចឹងខ្ញុំឃើញក្រុមហ្នឹងគឺគេអត់មានការប្រកាន់បាក់ឯងមានកំណត់ផ្សេងនេះនៅក្នុងហ្នឹងគឺអត់មានអ្នកណាលុបសារអ្នកណាចោលឬក៏ប្លុកអ្នកណាចោលទេអញ្ចឹងនៅក្នុងក្រុមហ្នឹងគេនិយាយភាគច្រើនអំពីគុណពិសេសរបស់គុណចន្ទមនីដែរសារគេទៅចិត្តលោកផ្ទាល់ចាហើយបងប្អូនដែលស្អប់លោកហ្នឹងភាគច្រើនណាចាទីមួយខ្លួនឯងមិនទាន់បានទៅជួបលោកផ្ទាល់ផងហើយបើអ្នកទៅជួបទៀតសោតចាគឺអតិធម៌មួយលោកតាំងពីដំបូងបាត់ហើយដល់ពេលយើងអសធាវាអត់មានចាដល់ពេលទៅក៏វាអត់បានផលប្រយោជន៍អីដែរចាអ្នកខ្លះគេមានគេហៅថាគេមានជំនឿហើយគួបសំនឹងបុណ្យគេកើតឡើងផងពេលដែលគេទៅជួបលោកគេបានទឹកមុនទៅគេជាជំនឿគេអីចឹងណាចាហើយបើសួរខ្ញុំថាលោកមើលជំនឿខុសអត់ចាខ្ញុំអត់ហ៊ាននិយាយទេបណ្ដាលឯកគុណយ៉ាងសេចក្ដីថាបើលោកមើលជំនឿអានោះគឺក្នុងវិន័យគឺខុសចាក្នុងវិន័យគឺខុសតែនៅកន្លែងហ្នឹងគឺយើងអាចទៅនិយាយខុសទៅតាមសូសមីឌាហើយចាប់ទោសលោកទេគឺត្រូវមានការប្រជុំគណៈសង្ឃចាប្រជុំគណៈសង្ឃចាអានេះយើងមិនអាចនិយាយថាលោកព្យាបាលជំងឺទេគឺគ្រាន់តែលោកប្រោះព្រំដោយមុនព្រះប្រាប់ហើយនៅក្នុងហ្នឹងបើយើងកលេសទៅលើរឿងជាដកមួយដែលព្រះអនុណាចាត្រូវបានអនុញ្ញាតឲ្យព្រះសមាសម្ពុទ្ធដើម្បីប្រោះព្រំទុកមុនណាជួយអ្នកជំងឺដែលកើតជំងឺអាសន្នរោគដែលសារពួកមនុស្សលោកលុយចាក៏ជាទាំងអស់គ្នាទៅចាអញ្ចឹងយើងមានរឿងអញ្ចឹងបានខ្ញុំអត់ទាន់ហ៊ានសន្និដ្ឋានថាលោកបច្ចុប្បន្នលោកត្រូវសុំទោសលោកត្រូវបាត់ចាដោយសារមិនទាន់មានហេតុផលណាមួយថាលោកមើលជំងឺទេចាគ្រាន់តែគេជាដោយសារទឹកមុនហើយក្នុងសម័យព្រះក៏មានអ្នកជាដោយសារទឹកមុនយ៉ាងណាគឺមុនព្រះប្រាប់ចាហើយមួយទៀតករណីបាក់ផ្លិតលោកបកស្រាយហើយតែយើងមិនស្ដាប់ចាឬមួយក៏យើងអកតេធម៌លើលោកទី3គឺយើងមិនយល់អំពីអនុភាពនៃមេត្តាធម៌ចាយើងអត់យល់ឡើយហ្នឹងឯងកន្លែងហ្នឹងអ្នកយល់អនុភាពមេត្តាធម៌ទៅអ្នកចម្រើនមេត្តាពីមនីមិនអាចយល់ហើយច្បាស់ហ្មងថាលោកមានកម្រិតខ្ពស់មែនតើចាកន្លែងលោកបញ្ជាក់ថាលោកចម្រើនមេត្តាលោកផ្សាយមេត្តាតាមរយៈផ្លិតអានេះគឺជាវិធីរបស់លោកចាគឺជាវិធីរបស់លោកលោកប្រើផ្លិតនៅក្នុងការផ្សាយមេត្តាចាបើមិនជាមនុស្សតិចតួចអានឹងលោកអត់ចាំបាច់ផ្លិតទេចាលោកអាចបក់អញ្ចឹងណាលោកអាចប្រើដៃអញ្ចឹងថាមកពលមេត្តានឹងបញ្ជូនទៅតាមចាទៅតាមដៃឬក៏អាចខ្លុំណាចាប៉ុន្តែបើមនុស្សរាប់ម៉ឺននាក់គឺត្រូវលោកប្រើផ្លិតអញ្ចឹងបានពេលដែលលោកនិមន្តទៅកំពង់សោមលោកអត់ប្រើផ្លិតទេចាហើយដល់ពេលអ្នករីគុណលោកអត់បានពិចារណាទៅលើតើអនុភាពនៃមុនព្រះបរិបអនុភាពនៃការផ្សាយសំទោសខ្ញុំនិយាយខុសអនុភាពនៃការផ្សាយមេត្តានឹងចាគឺកើតឡើងតាមរយៈបច្ចេកទេសអីខ្លះចាហើយបើយើងអត់បានរៀនផងនឹងយើងមិនមែនជាអ្នកផ្សាយមេត្តាយើងមិនមែនជាអ្នករៀនបច្ចេកទេសផ្សាយមេត្តាចាដែលមានអនុភាពហើយយើងទៅវិនិច្ឆ័យអ្នកដែលផ្សាយមេត្តាមានអនុភាពរហូតដល់លោកដឹងថាកម្រិតដែលលោកផ្សាយបានត្រឹមតែ300ម៉ែត្រ4ជ្រុងតែប៉ុណ្ណឹងទៅដល់អញ្ចឹងលោកត្រូវផងដើរទៅចាហើយនៅរាជធានីលង្វែកណាដល់លោកណាពេលនឹងលោកអាពាតប៉ុន្តែដល់ពេលថាមពលចិត្តលោកខ្លាំងលោកជាអាពាតចាខ្ញុំនិយាយថាខ្ញុំពោលចិត្តមានធ្វើរៀនកាយនឹងវាមានប្រកបដូចមកវិញលោកមិនសុខចិត្តជីកនៅរជនអគុយដែលលោកជំទាវអកញ្ញាសៀនចាំហេងប្រកេនលោកឲ្យលោកសុខចិត្តដាល់ចាដាល់ឡើងហើយនៅរាជធានីលង្វែកនឹងគឺមានកន្លែងខ្លះមានជាកូនភ្នំចាលោកសុខចិត្តដាល់ដើម្បីឲ្យកម្រិតនៃការផ្សាយនៃការនឹងបានទៅដល់អ្នកដែរហើយនៅឆ្ងាយឆ្ងាយអញ្ចឹងណាបើសម្រាប់ខ្ញុំខ្ញុំមិនដឹកលោកចាខ្ញុំមើលឃើញទង្វើនេះខ្ញុំមិនដឹកមែនតើចានេះហើយគឺជាហេតុផលមួយទៀតដែរដែលខ្ញុំនៅតែគ្រប់គ្រងលោកចាហើយចំណូលដែលបានទាំងអស់ចាគឺលោកប្រកេនទៅដល់ការ
sang vậy mùi vịnh chà cứ lộ ở tốc luôn này cô tỷ hò từ phun bồ cổ chà miền ốc nhà sọc cũng kén rọt mơn rồi này hay lốp có chà về bạch trai đứng chà hai thay bạch trai tôi chỉ miền thay bạch trai lốp thay tiền để mà cho má hai đường thay tay lôi đầy ốc nhà sọc cũng kén cứ lộ vé tới cả sang sang một tụ vịnh chà hai chùm nô cả lại xanh xanh tiền cả lại khác lốp chà mình đến hai lốp để sao tụng mấy khi lốp cái cứ làm mấy chui cả lại xanh xanh cô tỷ hò chùm nô khác lốp chui tật đo mình ti pet còn thẹn một ha lốp chui tật đo cổ ma còn pria rồi cọc xanh xanh chúng ta lốp mấy để sao tụng luôn hai để lốp ban sao đặc hiệp hai chà hay thằng khác nhìn thấy lúc ngon quá thì chưa lốp bom còn chưa ớt chà nó giống giấy mà mình chưa tụng tật luôn chặt dương tử chà bên đây thằng khác là sầm đạp kia nè chưa hai lốp mình ban để sao lối hai nó cứ sập theo bao kia chỉ mới lốp chà sập theo bao kia chỉ mới lốp hay mua bên tiệm miên nè chủng núi chỉ trao đại chi đội tì hò ôn sấy chà ôn sấy thì chạm tận nước quạt bàn từ chỗ đây chỉ đi đồng vời hay quạt chuột nè chia mảnh tèn bong pro nó nghe quạt chia tìm muốn nó quạt miên sấy quạt miên sấy á mình chơi sấy của quân trong nó ngắt phơ quạt được hốt tọt đo quạt lên tầng ấy cái hai tầng đấy đường đấy á chà sấy của quân trong á chứ là bong con sự kiện mà nói chẳng ai vô nó còn miên sấy ba cam thì ai thon mình chơi khối tới chuyện đằng đó ai cứ sấy của quân trong á cứ quân trong phơ mà nước pro nó chà phơ là hốt đo đấy đuôi đằng đấy á tay từ chuột lúc tại ti đo này bong con hay à pê phơ nó cứ đây của quân nó chua kia đây bỏ quân nó chua kia khác mình ta chà tay đỏ pê bong con từ chuột lúc tại ti đo này chà cứ quạt chìa đây của quân đại cho tại chua kia cứ tới thì mới hạ nên cho nên lúc ai say tè cứ tập lớp tè cứ tham một quân mấy ta chặt hai nhà đại cái ta nâng cái chữ chả hai cổ kia nên bon cốt nằm bay từ tua này chả chẳng biết biết vậy nên ăn đủ phép sầm lạp nhẹ nâng mình men coi tại lúc thưa tập ban cục tập kia thở được ngọc kia hạ đôi chỉ dương chư chẳng ô tỷ hò dương chư mình bảo con hai dương thở tập chia ba thở tập chia cục kia nè chả nhà khác chia ba ba nhà khác bán có sạp tới hai dương tập tô pẹt ọt này nhá chả khả năng đại pẹt prang o tập kia vậy chả prang o lý nhỉ chả anh nâng nghe nghe đau pẹt chả đôi đôi lúc chui nhưng lúc mình ai bọc lại nó chui mà ngọc kia nhẹ đại bạch trang giờ mới lúc ác sờ trong ác sờ là chắc luôn ai nâng việc cột sầm cọt tê nhá ọt ban bị chia rồi nè thà pẹt còn mình ai chui được ngọc kia mà này nhà khác có thở sạp này chả nhà khác còn mình ai chia chả สำหรับโลกกับโดยคณีจ่าเมียนเนี่ยตะตัวบานพ่อหนุ่มเนี่ยมันตะตัวบานคนใต้เนี่ยบานนู่นเกี่ยวกับเงินอ้อลอยเตะจ่าเกี่ยวกับเงินเหมือนทางโลกทั้งตะจุบโลกก็เถอะประแกนจ่าจ่าเนื้อหมันยมแรงชื่อคือเกี่ยวกับเงินอ้อลอยเตะเกตเตอร์ดอยสับกระจัดบอกเก๋ให้ประเดี๋ยวคนเกตเตอร์คณีให้เหมือนนึกนักโดนตามวิ่งจ่าเหมือนนึกนักเชียร์โดนตามให้บานเกตเตอร์เลิกติดไว้บานจูบโอนเซย์ไปจ่ามันตะนั่งกอดแอบยังกอดท่ากอดจูบตัวแล้วบอกจ่าให้อาพี่หนีห้าเมียนปัดจ่าเมียนปัดจ่ามันเมฆกำปองแต่กระดานกร้อนแต่ลูกเจ็บมาด้อยเมฆกระโดดแต่จิตกระเจี๊ยหายกระบายกระบายนึกกระเจี๊ยสวยมองบางคนเถิดดังอ่อมปีข้ามมาปูกระเจี๊ยอ่อมปีอนุเพียบในกาบไซเมตาบางคนเถิดเห็นกระไรนึกบังท่ามจ้าแล้วทว่าปัจจุบันนึกยังเห็นเดี๋ยวมองชาจอหน่อยจ้าเบียร์ได้ได้แต่ยังเห็นทว่าได้ใหญ่อ่อมปีอาพี่หนีห้ามดองมึงจ้าดอกไม้ของอายุประกันขอบจ้าให้ยังเห็นทว่าจังจ้าตกปฏิบัติทว่าจ้าสมรรถที่ปัสนาเด้อจ้าอย่างสมต้มยำใหญ่เป็นบาปได้ยำใหญ่ค่ะเห็นปัจจุบันนั่งกระดาษสำหรับเนี่ยได้กวาดเรียนจราจรให้ยึดกระดาษเต้จ้าตายเนี่ยได้กวาดทำไมทั้งหมดกวาดเรียนทัวปัจจุบันนั่งซึ่งจ้าดำไปไอ้ครูนยืนไอ้ปฏิบัติทัวบ้านมองโอนหรือเรียนทัวมากำลังเปียกคือทัวปฏิบัติจ้าปฏิบัตินั่นคือใหญ่อันปีจ้าประทัวในขนมวิสัยจ้าการเชิญจากตกคือแปลงเปลี่ยนตัวใบยืนเหมือนตอแปลงเปลี่ยนกระดาษแต่ยืนเรียนให้ยืนปฏิบัติคือเรียนสมรรถวิปัสสนาหนึ่งเรียนสัตว์ประธานสุดบุญให้มวยเตี้ยคือเรียนอันปีอภินิหารไม่ในฐานะขนมสมัยเปรอะจ้าในขนมสมัยเปรอะหรือก็ยืนใหญ่ท่านโลกเนี่ยสำหรับปีมุ่นนะปีสมัยมุ่นนะโลกเนี่ยสำหรับข้าโลกโลกจำรานสมาธิดำใบเชิญจากตกดำใบบรรทออเตอร์การพิจารณาในรูปทัวนี่มาทัวให้มันจับตุ่มลุ่มในสัจจะทว่ากรบแกงบัวนั่งหายใจจับตกแรงเงินกับนาเตียนปนใต้ลูกเนี่ยสำหรับข้าวเต้ลูกจำรานสมาธิลูกโยรถเพียรลูกเพียรสันจ้าลูกโยสิกระไรซบนกน้องสมาธิสันคือซบนกน้องเชียนจ้าได้เรื่องได้ลือพิธานีรถสมาบัตจ้าโจนีรถจ้าโจนีรถสมาบัตนั่งยืนทว่าแต่ลือจ้าให้เตะเปียนีรถสมาบัตนั่งพิมพ์สนับเด็กคนจำแต่งนี้ลูกโยปรุษนะจ้าปีมุ่นยังได้ดังเลยประกอบธานีรถสมาบัตไอ้คนยังดังให้แต่ไรเนี่ยลูกเตยจ้าเตยสมาธิไอ้ตัวจำทันเปิดไงบ้านโจสมโตโจหนีรถตายเบอร์เจนปีหนีรถวิมิ้นโจหนีรถเจนหนีรถให้น้องโจหนีรถสมัครบัตรเจนหนีรถสมัครบัตรจ้าคือไอ้เจย์จะล้อมในซากที่ยังมันตอนดาวกำลังดิจิทัลจังนะจ้าอยู่ตอนบัตรบัตรเราดังคนตายยังไอ้ตัวเรียนนักเรียนมาถ่ายท่ายังมันเคยดับเปียถ่ายโจหนีรถสมัครบัตรไม่หายอย่างมันจังลงเนี่ยสำหรับข้าลบจำนวนสมัครที่ดำไปอ่ะมีรถมีทางอย่างนี้ไอ้มีเชียนสมัครบัตรจ้าไอ้โจหนีรถสมัครบัตรหลังจังเติบโลกบรรทออเตอร์กาจำร้านปีปัสนะปีชาหนะรูปทวนยังทวนแหลกถึงอ่ะแหลกถึงอ่ะให้ลบจ้าลบมีแต่งรถพร้อมให้ลบคือเชียร์แปรอันดับหันทองอุ้งตีห่อจ้าโดยแปลงมอกระเลียนคือกำปูเนี่ยมีรถคู่คลังเหมือนแต่ถ้าก็จีแปลงหันหน่อยปั้นตาแปลงหันองค์ข้างเราก็มีรถเตะลูกมีนไตลูกมีนไตการสำหรับทัวร์จึงจะตกจ้าจ้าจังไปแต่ยังเรียนไกลนั่นนะเชิญนะยังเรียนประหยัดจึงหมุนยังมาตอนสอนในทางทางไหนอีกเบาหนุ่มเบาเพื่อมีนเนี่ยเกี่ยสำหรับจังแมนจ้าให้ก็มีนเนี่ยเรียนวิทย์มนต์วิจิตรการไกลศาสนาดำใบเบาประเกะก็มีนไตจ้าจังปีนั่งเดี๋ยวมีนโดยเคลียยังเหมือนแอดจ้าโยมันเนี่ยมันเนี่ยนั่งได้เธอประพฤติเขานั่งมาขนาวเตอร์มันดูถึงออกบานเตะอันนี้วิจิตรตกระบาดเยอะจ้ะให้แล้วนั่งก็เมื่อคืนแค่ปฏิจจุณกำปองตาบังโตจ้ะจีซองกระจัดจ้ะระบาดโลกที่ดรับบาตู้ทำมีนแกนเยริคุณบาตู้จีมีนแกนเยริเหมือนเป็นจัดอย่างนั้นก่อนลงเรือบังโตกัดระบาดโลกจ้ะให้สังคมจ้ะประธานทนายจีดับกับใบนั่งคือมีนโจกบัตทอมเสร็จแล้วในโครงการสร้างซองสร้างซองวัดจ้ะสร้างซองวัดในวัดระบาดจ้ะลูกตาสดจ้ะให้ก่อจีวัดได้ยื่นไอ้เตยจำร้านสมถะเพียบนี้จ้ะจำร้านมีปัสนะก่อโดยจีกันไล่ร่วมเดียร์ทานเตสิจอประวัติศาสตร์แกเติมน้ำปั๊บทออะไรทออะไรทอขมายจ้ะให้มันมีนแกทอดได้ไปเหมือนมีนแกทอด
និយាយអំពីចំនួនខ្មែរចំនួនដើមចាដែលអ្នកដែលចាប់កំហុសលោកថាជាការបោកប្រាស់ចាថាលោកទៅថតនៅក្នុងនឹងដូចជាការរៀបផែនការទុកមុនចាហើយក៏វាពាក់ព័ន្ធនឹងរឿងស្អីស្អីរហូតដល់ខ្ញុំអត់ចង់និយាយរឿងយុវបាយចាមានពាក់ព័ន្ធដល់រឿងហ្នឹងចាអានឹងគេយល់យើងសម័យជើងពេកចាហើយមនុស្សម្នាក់ម្នាក់មានកម្មជារបស់ខ្លួនអ្នកណាធ្វើអីចាអ្នកដែលឈ្លានពានប្រទេសយើងកុំថាគេបានសុខលោកបាននិយាយហើយលោកបានប្រកាសឯកាហើយលោកច្បាស់ណាមានគេសួរលោកអញ្ចឹងលោកថាអត់បានទេអត់បើសិនជាគេចង់និយាយថាមានលោកពុរទ្ធិគេសួរថាមានគេចង់បានអីអញ្ចឹងរបស់យើងអញ្ចឹងណាលោកថាបើសិនជាយើងមិនសុខគេក៏មិនសុខដែរមានគេថាវាបាបកម្មចាបងប្អូនយើងបាបកម្មមិនយើងទៅធ្វើអីគេទេចាគឺអកុសលកម្មវាកើតឡើងចាវាកើតឡើងចាបាបកម្មអត់មានកំណត់ថាអេគាត់ធ្វើខុសហើយគាត់ស្នេហាជាតិគាត់ធ្វើដើម្បីជាតិអត់ទេចាកាលណាយើងឈ្លានពានទឹកដីគេចាក៏យើងទទួលនៅបាបកម្មទាំងដែរចាអញ្ចឹងណាចាអញ្ចឹងកន្លែងនេះអានឹងនិយាយយើងខ្លួនទេកម្មអ្នកណាធ្វើអ្នកនឹងទទួលអញ្ចឹងយើងកុំធ្វើកម្មអាក្រក់ចាយើងកុំធ្វើកម្មអាក្រក់ហើយចាអរគុណចាមានប៉ុណ្នេះទេចាមានបងប្អូនទាំងអស់គ្នាចាចាបើសិនជាយើងមិនទាន់យល់ច្បាស់យើងនៅស្គាមអត់មានទោសទេចាប៉ុន្តែអ្នកដែលគេជឿនឹងចិត្តគេមានសេចក្តីជ្រះថ្លាអូនពីព្រោះសេចក្តីជ្រះថ្លានឹងយើងមិនអាចបខំគ្នាបានទេចាវាឧទាហរណ៍អ្នកជ្រះថ្លាមួយព្រះចាខុសគ្នាចាយើងជ្រះថ្លាធម្មតាធម្មតាណាចាជ្រះថ្លាធម្មតាធម្មតាយើងជួនកាលយើងភ្លេចនៅក្នុងការថ្វាយផ្កាឬមួយក៏យើងអត់សូវលើកយកគុណព្រះមកនិយាយយើងអត់សូវមើលឃើញអំពីការហាមប្រាមរបស់ព្រះហើយព្រះថាហាមយើងខកស្រាឧទាហរណ៍ណាចាមិនព្រះហាមទេក្នុងអង្គសិលចាក្នុងអង្គសិលខ្ញុំសុំទោសខ្ញុំនិយាយខុសហើយអត់មានព្រះហាមតែលោកបញ្ញុលអំពីការដាច់សិលចានៅពេលដែលយើងជ្រះថ្លាខ្លាំងជ្រះថ្លាខ្លាំងគឺពេលដែលលោកសំដែងអំពីកាលណាដែលយើងបាច់សិលយើងអាចធ្លាក់ទៅអបាយភូមិអញ្ចឹងពេលដែលយើងជ្រះថ្លាមួយលោកខ្លាំងយើងនឹងហ៊ានប្រព្រឹត្តតាមអ្វីដែលលោកមានពុទ្ធដីកានៅក្នុងការអប់រំសត្វលោកចាដំបូងលោកឲ្យយើងរក្សាសិលប៉ុន្តែយើងអត់ទៅជ្រះថ្លាយើងអត់ទៅយើងដើរតាមមាគីព្រះដូចគ្នាប៉ុន្តែកម្រិតនៃការជ្រះថ្លារៀបដូចគ្នាចាដើម្បីឲ្យជ្រះថ្លាកាន់តែខ្លាំងទៅលុះតែយើងចម្រើនសមាធិយើងឃើញអនុភាពនៃសមាធិហើយយើងឃើញអាចកំបាំងនៅក្នុងសមាធិដែលយើងឃើញឧទាហរណ៍ចេះយើងលើកតែគេនិយាយថារូបកាយនេះវាក៏ក្រិចណាស់រូបកាយនឹងវាមិនមានភាពស្អាតទេវាស្មោកប្រោកណាស់នឹងយើងលើកគេថាចាប៉ុន្តែនៅពេលដែលយើងអង្គុយកម្មដ្ឋានអង្គុយចម្រើនសមាធិយើងឃើញអាសុខនៅក្នុងខ្លួនយើងកន្លែងណាមួយអូយើងខ្ពើមហ្មងខ្ពើមរូបកាយហ្នឹងកម្រិតនៃការជាប់របស់យើងកាន់តែឆ្ងាយទៅឆ្ងាយទៅលើរូបកាយរបស់យើងព្រោះយើងឃើញថានឹងវាក៏ខ្វក់ណាស់វាក៏ក្រិចណាស់ហើយពេលហ្នឹងអាសទ្ធាដែលយើងស្រឡាញ់ព្រះគឺកើនមកច្រើនខ្លាំងមែនតើជុំកាអង្គុយអង្គុយញ៉ាំម្នាក់ឯងដូចបានឃើញសកម្មភាពប្រអងសំដែងធွာនៅមុខយើងចឹងចាអានេះគេហៅថាសេចក្តីជ្រះថ្លានឹងរាប់ដូចគ្នាចារាប់ស្មើគ្នាទេចាអញ្ចឹងបើយើងជ្រះថ្លាដំបងយើងគាត់ដឹងថាអូព្រះសំដែងធွာអប់រំសត្វលោកអានេះវាដំបងឯងចាប៉ុន្តែដល់ពេលជ្រះថ្លាដែលអង្គុយញ៉ាំទៅតិចកាត់ឡើងអំពីគុណព្រះហើយឃើញសកម្មភាពថាលោកមានប្រភ្នែនឬមួយក៏លោកកំពុងសំដែងធွာឬមួយក៏លោកឈរចាមានប្រភ្នែនមានប្រឈររូបចាសមាជិកអត់ចេះនិយាយទៀតតើតើមួយទៀតស្ដាច់ចាមានរូបរាងឈរឡើងនេះនិយាយទៅវាខិតដូចខ្លួនឯងនោះដូចគ្រូអស្ចារ្យមិនឃើញព្រះខ្ញុំមកចង់និយាយអត់ចាំពេលប៉ុនចង់និយាយថារឿងចារឿងសទ្ធានឹងអត់ស្មើគ្នាអញ្ចឹងអ្នកដែលគេចេះថាមនុស្សចង់តែមនុស្សមានន័យថាគេធ្វើកម្មជាមួយលោកពីមុនចាធ្វើកម្មរួមគ្នាបងប្អូនចាអញ្ចឹងចិត្តគេនោះវាជាប់នៅក្នុងការនឹងថាជាប់កម្មមិនចង់និយាយថាជាប់នៅក្នុងសេចក្តីចាស់ខាងខាងអញ្ចឹងអ្នកខ្លះគាត់បានធ្វើកម្មជាមួយគ្នាវាហៅថាធម្មតាតែអ្នកខ្លះទៀតគឺបន្ទោសអីជាមួយគ្នាចាបន្ទោសចាអញ្ចឹងដល់ពេលអាកម្មនឹងវាសាក់សាក់មកខុសលោកគឺស្អប់ហ្មងចាហ្នឹងយើងគួរឲ្យខ្លាចណាឃើញទេអាហ្នឹងគេហៅថាគួរឲ្យខ្លាចទោសនៅក្នុងវត្តដាក់យើងមើលទៅយើងមិនឃើញថាមនុស្សនឹងស្អប់លោកគឺទោសនៅក្នុងវត្តដាក់ទេដែលសាក់សាក់មកសាក់សាក់គឺតាក់តែងចាតាក់តែងមកឲ្យមនុស្សនឹងអត់ប្រឆាំងមួយលោកហ្មងចាលោកធ្វើអីមិនចេះត្រូវចាអានឹងមកពីគាត់ធ្វើកម្មអីមួយចានៅក្នុងការប្រឆាំងមួយជាមួយលោកដូចទីហោទេវតាត់នឹងព្រះសម្មាសម្ពុទ្ធចឹងចាទេវតាត់គាត់ធ្វើកម្មដែលបន្ទុះចាដល់ពេលកើតជាតិចុងក្រោយនឹងមកចាមានជាតិចុងក្រោយជាតិកំណត់ព្រះសម្មាសម្ពុទ្ធនោះគឺតាមចាតាមពួកមាព្រះសម្មាសម្ពុទ្ធចឹងបានអញ្ចឹងបានដល់ពេលយើងយល់ដល់ចំណុចជ្រៅទៅយើងអត់បន្ទោសអ្នកណាម្នាក់ឯងចាវាគឺជាកំហុសនៅក្នុងវត្តណាវាគឺជាទោសណាតោសចាតែណាយើងមានកំណត់ចាគឺវាត្រូវតែជួបរឿងទាំងអស់ហ្នឹងចាវាអាចជួបដូច្នេះបានអ្នកខ្លះគេខ្លាចវត្តដាក់ណាចាគេខ្លាចណាគេអត់សុបាយនឹងវត្តដាក់ទេប្រឹងរកវិធីសាស្ត្រចេញឲ្យផុតទៅចាចុះបើសិនជាអ្វីដែលបងជឿខុសចាបើសិនជាអ្វីដែលបងជឿខុសសួរថាបងធ្លាក់នរកឬក៏អត់ចាត្រង់ចំណុចនេះចាយើងជឿខុសយើងធ្លាក់នរកលុះត្រាតែយើងប្រព្រឹត្តអំពើកម្មដែលមាននៅក្នុងការដាច់សិលចាឧទាហរណ៍ចេះខ្ញុំជឿខុសចាខ្ញុំជឿខុសហើយបន្តមកទៀតចាខ្ញុំជឿខុសហើយខ្ញុំប្រព្រឹត្តអំពើកម្មណាមួយខ្ញុំនិយាយចាខ្ញុំនិយាយលោកនិយាយអញ្ចឹងណាតែខ្ញុំនិយាយក្នុងមានកំណត់មួយដើម្បីឲ្យអ្នកដទៃមកជឿតាមដែរខ្ញុំនិយាយមួយបង្កាច់ឬមួយក៏ខ្ញុំនិយាយពាក្យមិនពិតអានឹងមកខ្ញុំធ្លាក់នរកចាប៉ុន្តែបើសិនជាខ្ញុំជឿលោកខ្ញុំមានសទ្ធាជាមួយលោកហើយខ្ញុំជឿជាក់ថាលោកធ្វើរឿងល្អជាមួយសង្គមចំពោះរឿងអាយុចំពោះរឿងអីព្រោះអ្នកដែលស្អប់លោកឬក៏អ្នកមិនទាន់គិតថាលោកប៉ិតតែបែរសារគាត់ជឿចិត្តលក្ខណៈវិទ្យាសាស្ត្រនិយមហើយខ្ញុំប្រាប់ហើយវិទ្យាសាស្ត្ររាល់ថ្ងៃនេះគឺវិទ្យាសាស្ត្រផ្នែកស្រាវទេបងប្អូនទៅរៀននៅធម្មពលជាច្រើននៅក្នុងចក្រវាលបានបងប្អូនដឹងថាអាចកំបាំងនៅមានច្រើនទៀតវិទ្យាសាស្ត្រយើងរាល់ថ្ងៃគាត់ឃើញថាលោកកុហកអីចាលោកកុហកអាយុលោកចេះបែរសារយើងយកបុកដល់គុណចែកតាមទិន្នន័យទាំងអស់នោះខ្ញុំនៅស្ងៀមសិនប៉ុន្តែខ្ញុំជឿទៅលើអតិមាខ្ញុំជឿទៅលើអតិមាអញ្ចឹងខ្ញុំគិតថាលោកមានអាយុប្រចាំវែងដោយសារតែមានប្រិមិត្តប្រាប់ខ្ញុំដែរអំពីឧទាហរណ៍រឿងជាច្រើនដែលយើងមិនដែរលើនៅក្នុងរឿងសត្វប្រសិទ្ធ
không rừng sắp sắp mình miên cả đọt buông cao dễ bị rạng nô nó chà hai ạ bây mất bạc nhóm sẽ tại đây con chân chàng này có ba lỡ bởi rừng có ba ưu tiêu khó nó không muốn bị chia ca bị đám cứ bị sử máy đám bọc mai vô nó cứ miên muốn bị chia ra mới muốn hàm muốn chặt ra đài ác chà đài ác đọt buông cao khuôn tặng nó tự lấy nhạc bà hẹn nó bỏ nhạc chia sang dô dô mình ai dô tì chà mình ai dô tì hay xua thật khi em chưa lúc khi em miên bạc bạc mọt chà cứ khi mình ban thì dễ bị bầm phơi lục đòi chơi tầm á đam bay ok tiền kia ở một snap phim tệ chả cứ khi em snap lưu dạng mất khi mình dễ chẳng còn tại tiệc khác vì chỉ para fresh cứ chỉ tiệc khi mình dễ làm vậy nhớ khi em đăng luôn là khi mình ban cho tờ bài phun tệ đó là ngay cứ khi em tay để xua luôn khi em snap thì nóng tầm nè miên cái mà xua thì sao bao nhắm ra mình đây ôm nhắm ra thẹn được kê lên cho chặt nhau chả cái sai khi em dễ lắm cái thắng điểm đá còn là nhắm ra mình thẹn được bom con tờ riêng công ty bị tay bị đọt lại nâng còn tay còn lắc lư còn má này riêng nhắm tới còn ngon riêng tờ bài phun đây tốt tầm on này cứ chỉ snap thôi chỉ tệ với mình nơi không tập quân sát nát bục cô này cả đời chả con tay nẹt khác con mình thẹn rũ tay đời sai cả nát chặt trong cơ hội quật nực hơn từ lâu nẹt na để quật chặt lại ưu tỷ ho bị quân chăm thẹn mình đi kê chỉ đắc la chỉ mới lốp bài ca kê bao tịt bắt cả mặt ha nó cứ kể khơi ha tập thôi chả ban niềm kiếp đi chầm ráo bao lốp chỉ bục cô ắt thôi lốp mình ai ao dương tập quân cả mặt ha ao niềm kiếp đi chầm ráo bàn tay ổn chả nhưng trong chuyện này đi ôn xuống nhân tha bà sân chiều vậy để bao chưa khóc đồng tôi sẽ là chỉ thẹn mới bao tất chẳng mệt mình bà sân chiều khi ông chưa khóc hai khi ông để dây bóng phơi chả anh đang nhầm thẹn rũ quân tay bà sân bà khi ông chưa trơ chả trong gì anh nhầm chưa thả lốp mình miên cùng đất cả họ ấy chẳng ổn con tay đòi sang chấm nét đâm vào dương tờ toàn đòi nâng chân nhầm nâng tay chấm nốt mũi chạm mờ con tay thêm chưa tham miên ác cầm băng chỉ trào chả ác mình nhau để dương che to chả chân mà nhầm trong giấy tha lại nâng nhầm nơi xin nhầm con mẹ nên hai nhầm thở chộp giấy bị lưỡng lâu cái đòi sang miên cái xua nhầm chả đòi sang miên cái xua nhầm ổn chả thiệt chớ đòi sang dương cho từ lúc cô ta nam mua chúng ta dương ở trong sạp ở trong sạp hưởng nâng đôi nhà khác còn hai ôi nuôi chộp giấy hưởng lâu có bao mà lúc nay có khơi hưởng nâng này sầm rạp nhầm á cứ nhầm bà sân thì khi mình bên chân nhầm quan tàu chào chả nhầm quan tàu chào dương mình ai mình chộp nhà nam mình ai mình chơi mình tệ má mấy ổn chả chả tiện lại nó ổn via bong trong phép ha via mình mến trong tài chưa hay sợ bài chất ổn chả cứ bong phép ha kẹt tôn từ nâng ca slap trong cõi ta ôn xuống luôn ai ôn slap tới thở tầng na chả slap tới thở tầng na slap hai chiếc khối dương ban sầm rót áp mỏng quay thắt xé rồi mua sầm tông nhìn thấy đồng tiền chẳng tịt mỏng quay từ tua tiên sra rồi có từ tua tiên nào vậy để dương bên chất mũi nhận là tay ba đôi chiếc nào có chiếc năng dương miên bon hai để dương hai một phơi rương này dương trong phơi ban tay mình bật cất chiếc cõi tới nào ổn chả chả vì mình bật cất chiếc cõi chắc tay để dương tay nào sầm lúa thành chả chiếc cõi dương tầng na trong năng hai để dương miên sẽ cái đây trong trò chặt được không cao vị này chơi ở bảy mũi chả cứ bị chay cái việc bị chay thả lục bào tái khi dương cất lục nó không phải là chả thôi dương khơi sự cao một kiếp lục như là chẳng nên mình đứng dưới ngon cứ bào xem như sạch tẹt mình mồm tên á cứ nghe nó được không để dễ khơi cùng học kỳ nghe nên tên chả hay khi nhau để thua bay hay dễ cho dễ lắm cứ khơi đặt luôn anh thử tề tai bên mình nước đai sạch tẹt tăng nữa ổn á chả sạch tẹt tăng nữa sạch tẹt sạch tập thể nó cứ mình đai để dễ khơi cùng học kỳ tề đôi như một tí ho chứ lục mình ban cùng vô thằng này nó vừa vô thua học tề lục tha kia vừa vô đai bằng tái miền đây thằng ba bậc cam bị chết mồn chẳng khi nhau miền ca chưa chẹt chả khi nhau miền ca chưa chẹt thằng lục miền còn thua vay bị già chả hai khi nhau tay để xua luôn khi nhau khi nhau bóng ố nè xua luôn ai hết cùng hết kết luôn chả hai bậc ai chốt nơi không cá chả pro tịt bắt nơi ông bơ cam đại ao dương bạch sở chả dương tàu kia dương rẻ xa sở sơ tơ miên sự vật tập tiếp ao dương tàu na để dương trọng tử chả bảo bóng ôn mình rẻ xa sở tây ọt sự vật tập tiếp tề hai sơ tơ nụ bóng ôn mình đai dục mình đai chùm ra nơi ở xa mặt hạ vì passion tê bóng ôn mình vô biệt hai dục quân pre chỉ ở rõ nó nhận mất tê nhưng bóng ôn của mát nè cứ chỉ vật nó cái đây sọc nè chả băng tay thì cái đây slap cứ mình tiêm thế nè bóng ôn chả sẽ đây slap cứ mình tiêm thế chả nhưng hai tơ riêng hạ thì tha là hai tơ chả riêng dục quân pre nó chỉ ở rõ mà hai tơ chả riêng lẽ nơi ca cho chụp hai tơ vì pro dương mình đâm thả sai lá ngay dương miên tầng hai đỏ được cả nhưng đồng nạn ca trong coi đại dương chết ở tầng hai của gian hơi nát coi dương ban ô ở lớp nhiều ban để xa sơ rồi hơi ô ở lớp nhiều ban dục quân pre chỉ ở rõ rồi hai kim miên sự vật tiếp luôn hai hơi tê để chụp slap đây để đây ao dương chả mà đây sẽ lăn dương mình ai tư mùi dương ban tê cướp sầm bắt dương mà ha sa mình ai tư chỉ mùi dương ban tê ôn chà cứ miên tay sập hiệp chất trong cõi được bao dương tê ôn chà tay dương chuột tới thằng na bà dương chuột tới ca sờ bài đi lý chà ca sờ bài đi được không cam mình ưu tiên họ nè khá lôi so tròn bể chà hay sờ bài đừng lôi nữa hay chơi tầm nước khơi thả lôi nữa anh nhắc nó lại nha chà ca tới chía tập tài nhắn nước nông rương sập chia đắp ban sụp này nữa chà sẽ thấy nó quan nước khơi hướng ca lẹ tầm nó quan nữa lại nó hay ca chỉ pu nữa hùng chung bây giờ chà om nữa chà chắc là chà chắc dương thử ốc rong chất dương ao sập bài đá bên tay sập bài nước nông ca dọc vậy mới chia rộng chà sập bài nước nông ca dọc ca phượt bốn chia rộng bố hai bà sẽ nắng hơi thì chưa rồi sập bài thấy sọ nắng như tơ nhưng còn có bên tay dương thử đau tầm bụng mà tăng tiệt chà cứ tơ chắc xua luôn anh chia đỏ ra sẽ cái đây sọc nó nhắn mày ba sẽ cái đây sọc này dương phết cơ thả sạp tơ nè ồ nó mến sọc tê chà nó mến sọc tê dương sọc tầm nước nông ca chỉ bắn thành một phe chân tê chà hai thấp thì nóng cứ dương tơ ao bị chơi hơi hai môi tiệt tê đại dương chè chầm rán meta phe bình yên cứ dương mình trong ban tại chuối luôn dương ấy cứ dương chuối cũng đai dương lại chất sạp tiết hồn chà con cắt tình nhu mình mến trong tại chuối mưa cũng đai tê để quật nó tưởng ham tơ tơ nâng tê cứ ai chà mình chút nữ mê ta chật ai mình chút nữ thê bằng nghĩa chất thôi chẳng mấy ai ở bụng ở đai nhưng đau tưởng nâng ở rõm chì cụ sơ sẽ lánh được nông bân của sơ để bàn thuê vì phương bụng ở đai tê khác quật của ban thuê bân để quật ạch thiệt bân chà chắc là nông nghiêm chỉ tốn cơ chết chùm rõn mê ta thê bằng nghĩa đam bây ở dương ai chà ai quật lực bón rưỡi mỗi cỏ dương ai chìm rán meta phi vấn đề dù tới tay và đá có sẵn lạnh dương mình nước đây chìm rán meta phi vấn đề nữa chà cứ chi mình nước đại tay mang sạch đây sẵn lạnh đôi mình nút đường tay và đá hay khi mình đưa này cứ nhẹ này không cùng nước cao sạch chặn thì dùng ọt vô tay chà ọt vô này chà nói chung là
មជ្រះខ្លាមួយលោកហើយដែលមានបងសួរថាចុះបើសិនជាលោកកុហកចាតើខ្ញុំបានធ្វើអកុសលកម្មដែរឬទេចាអត់ទេគឺខ្ញុំជ្រះខ្លាមួយសក្តីល្អរបស់លោកចារឿងលោកកុហកគឺនៅតែជារឿងដែលយើងមិនអាចចាជឿជាក់បានខ្ញុំបើខ្ញុំមិនជឿទេចាខ្ញុំមិនជឿចាតែបើបងប្អូនជឿអានឹងជារឿងបងប្អូនតែបើជឿថាលោកកុហកក៏អត់មានបាបកម្មដែរតែកុំអោយតែយើងប្រតិកម្មដោយអំពើប្រមាថណាមួយបានទៅជាបាបកម្មក៏ប៉ុន្តែនៅពេលដែលយើងដាក់ចិត្តហើយលោកនេះប្រហែលជាអញ្ចឹងចុះណាអានឹងហើយយើងចាប់ដើមចូលហើយចាយើងចាប់ដើមចូលហើយចាអញ្ចឹងយកល្អចាយើងចាប់ដើមបដូរផ្លាស់វិថីចិត្តយើងដោយការចម្រើនភាវនាចាចម្រើនមេត្តាចិត្តសូមឲ្យសុខសាន្តបានក្តីសុខចាសូមឲ្យលោកក៏បានក្តីសុខតែយើងនេះក៏បានក្តីសុខអ្នកដតីបានក្តីសុខនោះអាចកំណត់តោសាក់ដោយការសង្ស័យចាសង្ស័យថាលោកនេះមិនទំនងទេវានឹងរលត់តែឯងចាអញ្ចឹងខ្ញុំនិយាយដដែលដដែលទៅចម្រើនសមាធិចាចម្រើនមេត្តាភាវនាហើយកន្លងទៅដែលខ្ញុំនិយាយធោះក្នុងកម្រិតនេះអ្នកស្ដាប់ខ្ញុំទាំងបានបាត់អស់លីងដោយសារគាត់មិនព្រមដាក់ចិត្តដាក់កាយចាដាក់ចិត្តដាក់កាយហើយខ្ញុំមិនមែនទៅហៅគេមកស្ដាប់ខ្ញុំទេចាប៉ុន្តែខ្ញុំចង់និយាយវាគឺជាចំណុចដ៏ពិសេសដើម្បីជួយខ្លួនយើងផងនិងជួយលោកអ្នកមានគុណរបស់យើងផងចាយល់ទេហើយវាចំណុចពិសេសដើម្បីទប់ស្កាត់យើងកុំឲ្យល្អលឿនពេកមិនល្អឡើយវាគឺជា Frank ចាវាគឺជា Frank ប៉ុន្តែបើឃើញគេធ្វើល្អយើងចង់តែនិយាយល្អល្អរបស់គេកាន់តែច្រើននេះគឺជាអនុភាពនៃការចម្រើនមេត្តាភាវនាបើឃើញគេធ្វើល្អហើយយើងចង់តែនិយាយស្ដីល្អរបស់គេយើងមិននិយាយកន្លែងអាក្រក់ឯងប៉ុន្តែបើយើងអត់ចម្រើនមេត្តាភាវនាទេតែសេចក្តីសង្ស័យថានេះអញ្ចឹងនេះអញ្ចឹងវាកើតឡើងហើយវាជារឿងធម្មតាទេចាបើថាជនដែលអត់ចម្រើនមេត្តាភាវនាសេចក្តីសង្ស័យលើគេវាកើតជាស្វ័យប្រវត្តិប៉ុន្តែនៅពេលដែលយើងបានចម្រើនមេត្តាភាវនាយើងមានការប្រុងប្រយ័ត្នពីព្រោះកាលណាយើងសង្ស័យកាន់តែច្រើនមេត្តាយើងក៏រលត់ដែរដោយសារការសង្ស័យនេះគឺជាបាបមួយនៅក្នុងគេហៅថាបាបកម្មកម្រិតថ្នាក់ទី2ចាសេចក្តីសង្ស័យចាអញ្ចឹងចាអញ្ចឹងសម្រាប់ខ្ញុំនៅតែគាំទ្រលោកពីព្រោះបើសម្ដែងធัวវិញពរោះណាស់ហើយលោកហៅយើងទាំងអស់នេះសតកូនណាបងប្អូនហើយសតកូនចាមានបងស្រីនឹងគាត់ឆ្លងភេទដូចគ្នាគាត់ទៅសួរលោកលោកមានធរៈនៃការពីរោះណាស់ហើយអ្នកដែលគេគិតថាមនុស្សសម្ដែងសម្រាប់ខ្ញុំខ្ញុំចង់និយាយថាសេចក្តីល្អត្រូវអប់រំចិត្តខ្លួនឯងចាត្រូវអប់រំចិត្តខ្លួនឯងចាយ៉ាងម៉េចឲ្យល្អទាំងកាយវាចាចិត្តមិនមែនតែល្អតែចិត្តណាហើយស្រាប់តែនិយាយពាក្យមិនល្អមិនពីរូបពិសាអានឹងតាមប៉ាត់ចិត្តក៏អត់ល្អតែចិត្តក្តៅទោសសក្តិខិតណាតែយើងសម្ពោះខ្លួនឯងថាប៉ណ្ណឹងគឺល្អហើយចាខ្ញុំចិត្តល្អទេគាត់មិនល្អទេគាត់នៅមាត់អាក្រក់អាមាត់អាក្រក់នឹងវាលែងល្អហើយចាហើយដល់ពេលយើងទម្លាប់ធ្វើចរិតអញ្ចឹងណាយើងទៅឃើញអ្នកគេល្អទាំងកាយវាចាចិត្តយើងថាម្នាក់នេះសំដែងនេះអានឹងបាបកម្មបងប្អូនចាអ្នកខ្លះសំដែងអានឹងនិយាយបាបរបស់គេប៉ុន្តែបើគេអត់សំដែងទេហើយគេល្អចឹងមែនយើងទៅថាគេអានឹងឲ្យទោសមកលើយើងយើងថាគេម្ដងឧទាហរណ៍អ្នកមានសិលឧបមាថាបើអត់សិលអ្នកគ្រូអាចារ្យគាត់ថាមិនមនុស្សអត់សិលយើងថាគេហ្នឹងគេថាយើងប្រមាណ100ដងយើងទៅចាគេថាយើងច្រើនដងនឹងយើងបានផលវិញតែបើចំអ្នកមានសិលគូច្រើនមហាសាលគេថាយើងវិញចាអញ្ចឹងបានយើងត្រូវមករមួតនៅក្នុងមេត្តាភាវនាឲ្យໄວហើយយើងថាលោកប្រកាយអត់ខ្មុតនឹងខាងតែតាមពិតទៅដោយសារលោកចម្រើនមេត្តាភាវនាច្រើនក្នុងមួយថ្ងៃលោកដើរនិមន្តទៅកន្លែងណាខ្លះបងប្អូនគិតមកច្រើនកន្លែងចាអញ្ចឹងលោកចម្រើនមេត្តាភាវនារហូតដូច្នេះហើយបានលោកគ្មានទោសដោយសារមេត្តាភាវនាគឺជាធម៌មួយរំលត់ទោសចាអញ្ចឹងមិនចាំបាច់ទៅព្រឹងថាអត់ខឹងទេគឺវាអត់កើតមកទេចាអញ្ចឹងចាហើយសួរខ្ញុំថាមានខុសតែណាដែលថាលោកចូលព្រៃអានឹងក៏បងប្អូនទៅសួរលោកចាព្រោះលោកក៏មានកាមេរ៉ាទៅថតខ្លួនឯងដែរចាហើយសួរសំណួរថាលោកកុហកយើងដើម្បីអីចាលោកកុហកយើងដើម្បីអីព្រោះលោកតែបង្រៀនយើងឲ្យស្រឡាញ់ជាតិស្រឡាញ់សាសនាហើយឲ្យមានកតញ្ញូតាធម៌ចំពោះផែនដីខ្លះនេះប៉ុតទៅបងប្អូនចាប៉ុតមែនតើយើងកើតនៅដែនដីណាយើងត្រូវមានកតញ្ញូតាធម៌មិនខ្ញុំថាប៉ុតនៅពេលដែលខ្ញុំចាប់ផ្ដើមចេះចម្រើនភាវនាចេះមានការអធិដ្ឋានបានខ្ញុំដឹងថាអូអស្ចារ្យណានៅពេលដែលយើងចាប់ផ្ដើមដាក់កតញ្ញូតាធម៌ចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងសូម្បីតែដើមឈើសូម្បីតែដីក៏យើងដាក់កតញ្ញូតាធម៌នៅពេលដែលយើងធ្វើការងារមួយអំណាចយើងបៀលពីខាងក្នុងមកចាថាមកពល inner energy នឹងវាកើតតែបើសាធោះកុសលធោះហើយយើងពេញកុសលធោះនេះណាมันងាយចម្រើនទេបងប្អូនមិនមែនធម្មតាអូរៀនអានេះកុសលអានេះអកុសលហើយអត់បានចម្រើនទៅតាមវិធីសាស្ត្រផ្សេងៗក៏មិនងាយកើតដែរចាអកុសលនេះងាយណាចាអញ្ចឹងបានយើងត្រូវចម្រើនកតញ្ញូតាធោះចាដោយការអធិដ្ឋាននៅក្នុងចិត្តចាដូចថាកតញ្ញូតាធោះចំពោះគុណព្រះពុទ្ធហើយពេលដែលយើងសូត្រកតញ្ញូតាធោះរាល់ថ្ងៃក្នុងព្រះសមាធិអូចិត្តយើងចាចិត្តយើងមានទំហំចាស្គាល់ថាសន្ទុះផ្នែកសន្ទុះខាងក្នុងនៃផ្លូវចិត្តចាគឺមានសន្ទុះខ្លាំងមែនដែរឥឡូវខ្ញុំទីហោប៉ិតមួយខ្ញុំចាប់ដើមប្រឡងចាពេលដែលខ្ញុំដាក់ពាក្យការងារធ្វើហ្នឹងគេឲ្យខ្ញុំប្រឡងមកកុំព្យូទ័ររយៈពេល73នាទីចា70នាទីជាងហើយមានសំណួរ23សំណួរចា23សំណួរអញ្ចឹងខ្ញុំដល់ពេលខ្ញុំដឹងពីអនុភាពនៃការអធិដ្ឋានខ្ញុំធ្វើមិនបងប្អូនខ្ញុំចាប់ដើមដាក់រូបម្ដាយខ្ញុំហើយនឹងរូបព្រះសង្ឃចាហើយនឹងអារម្មណ៍ខ្ញុំផ្ដោតទៅគុណព្រះពុទ្ធដើម្បីឲ្យមានគុណព្រះពុទ្ធចាព្រះធម៌ព្រះសង្ឃហើយមាតាបិតាហើយខ្ញុំចាប់ផ្ដើមចម្រើនមេត្តាភាពសំទោសចម្រើនកតញ្ញូតាធម៌នៅក្នុងនោះចាខ្ញុំបាននិយាយនៅក្នុងចិត្តថាព្រះពុទ្ធលោកមានគុណមហាសាលអានឹងខ្ញុំនិយាយរងថ្ងៃតែពេលនេះខ្ញុំនិយាយគិតថាគុណព្រះធម៌និងគុណមាតាបិតាគុណព្រះសង្ឃគុណមាតាបិតាក៏ដូចគុណព្រះធម៌ពេលដែលយើងអង្គុយធ្វើការបងប្អូនសភាពចិត្តយើងហ្មងខ្ញុំចង់ប្រាប់ចេះសភាពចិត្តយើងពេលដែលយើងធម្មតាពេលដែលយើងប្រឡងចិត្តយើងវាមិនថាអត់ភ័យទេវាមានតែតិចចាវាតិចហើយវាគ្រប់សង្កត់បានតាមរយៈសតិបញ្ញាយើងសតិបញ្ញាយើងដឹងថាអូកណ្ដានេះភ័យកណ្ដាលហើយយើងដឹងលឿនហ្មងសតិមហាហ្មងចាសតិមហាចាសតិលឿនហើយដឹងថានេះភ័យកណ្ដាលគាត់ដឹងប៉ុណ្ណឹងអភ័យនៅលុតបាត់ហើយយើងបន្តការខ្ញុំអាចធ្វើការងារហ្នឹងហើយរយៈពេលមុន73នាទីខ្ញុំឆ្លើយសំណួរគេដែលខ្ញុំគិតថាខ្ញុំធ្វើអត់ហើយវាប្រហែលដែរចាវាច្រើនដែរអញ្ចឹងណាចាហើយណាមើលកូនខ្ញុំមកបកេងបន្ទុងចាហើយគេចិត្តកណ្ដឹងហើយទៅយកអីបានអញ្ចឹងចាមាន interaction ខ្ញុំច្រើននៅមានការកាត់ដាច់ច្រើនប៉ុន្តែមិនមែនខ្ញុំទៅធ្វើបានគឺដោយសារអត្តពលនៃការចម្រើនកតញ្ញូកតញ្ញូតាធម៌ឃើញទេហើយឡើយនេះដែលលោកថៃមានរារីកាដែលគុណមានរារីកាឲ្យយើងកតញ្ញូចំពោះខាងដីណាដែលយើងកើតហើយយើងត្រូវដឹងគុណកតញ្ញូចំពោះមាតាបិតាកតញ្ញូចំពោះព្រះភិក្ខុសង្ឃចំពោះព្រះធម៌ចំពោះព្រះសម្មាសម្ពុទ្ធសួរថាតើមនុស្សអាក្រក់ណាបង្រៀនយើងឲ្យធ្វើអញ្ចឹងបងប្អូនចាខ្ញុំសូមសួរបងប្អូនតើមនុស្សអាក្រក់ណាបង្រៀនយើងឲ្យអាក់ចាក់ឲ្យធ្វើសេចក្តីកត
ញូអញ្ចឹងវាអត់មានទេចាហើយបរិញ្ញានេះគឺបរិញ្ញាបោះស៊ីចម្រើនទៀតឲ្យយើងចម្រើនខ្លួនឯងចាឲ្យយើងចេះចាធ្វើនៅមេតាកតញ្ញូតាធោះចាហើយមានអ្នកគេធ្វើគេបានសម្រាប់ចឹងឯងទៅគេមានអ្នកខ្លះនៅសុខក្រៅចានៅសុខក្រៅនោះគាត់ត្រូវទៅដោះស្រាយការងារមួយធំដុំណាចាហើយដល់ពេលហើយគេនឹកគុណលោករហូតដល់ពេលគេយល់សប់ឃើញយល់សប់ឃើញលោកប្រាប់ថាឲ្យដាក់ដីលើក្បាលហើយឲ្យចម្រើននៅកតញ្ញូតាធោះចំពោះដៃដីចាតែគេភ្នាក់ឡើងគេធ្វើតាមទឹកការគេទម្លុះបានចាដោយសារតែធម្មពលចាចាហើយដល់ខ្ញុំថាមកខ្ញុំថាអភិនិហារបស់ក្រៅខ្លួនតាមពិតមិនមែនក្រៅទេចាគឺ inner energy ធម្មពលនៅខាងក្នុងប៉ុន្តែវាក៏មានអាស្រ័យធម្មពលផ្សេងផ្សេងធ្វើការជាមួយគ្នាចានឹងគេហៅថាពីច្បាប់ទំនាញចក្រវាឡឬក៏ហៅថាទំនាក់ទំនងនៅក្នុង mass ចាហើយនៅក្នុងធម្មពល electromagnetic គឺវាមានកម្លាំងទំនាញប្រទីបផ្ទុំគ្នាកម្លាំងណាខ្លាំងវាទៅដល់នឹងមុនអញ្ចឹងពេលដែលយើងបានយកគុណព្រះយកគុណមេត្តាបីណាគុណរបស់ព្រះសង្ឃជាកម្លាំងទំនាញហើយអាធម៌ពលក្នុងយើងវាផ្ទុំគ្នាទៅវាធ្វើឲ្យរឿងអាក្រក់ឲ្យយើងអត់ទាន់ឲ្យផលចាវាអាចផលរឿងល្អតែមុនសិនចានេះវាមិនមែនរឿងអីអភិនិហាឬក៏មន្តអាគមអមកាមក្រាមបុតមិនមែនទេចាគឺការដែលយើងបានយកគុណលោកអ្នកទាំងឡាយជាអារម្មណ៍ទៅវាធ្វើឲ្យយើងមានបុណ្យកាន់តែច្រើនយល់ខ្ញុំនិយាយចាអញ្ចឹងចាអញ្ចឹងបងប្អូនដែលមិនទាន់ធ្វើចាគុំបារម្ភគេថាជឿរបស់ក្រៅខ្លួនអ្នកណាថាឲ្យថាទៅចាអ្នកណាថាឲ្យថាទៅចាសំខាន់ណាយើងធ្វើឲ្យយើងបានផលនោះឯងហើយពេលដែលបងប្អូនចិត្តស្លាប់បងប្អូនមានអារម្មណ៍ស្រឡាញ់គុណមាតាបិតាគុណផែនដីគុណព្រះពុទ្ធយើងអត់ទៅអបាយភូមិទេទោះបីយើងធ្វើអកុសលកម្មណាមួយឧទាហរណ៍យើងខ្ញុំអត់អាចរក្សាសីលបានស្ពេញលេងទេចាប៉ុន្តែគណៈពេលចិត្តស្លាប់ហ្នឹងយើងគិតតែរឿងដែលជាប់ជាមួយនឹងកុសលធម៌ដែលយើងរលឹកគុណអ្នកលោកអ្នកសម្រាប់ទាំងអស់សួរថាយើងទៅណាយើងទៅឋានសួគ៌ចឹងចាចឹងហើយចាគុណបងគឺយើងរស់នៅលើផែនដីនឹងជាចាអញ្ចឹងដល់ពេលហើយខ្ញុំគិតថាបើសិនជាយើងមិននិយាយពីអ្វីដែលលោកនិយាយច្រើនទៀតទេអ្នកទាំងឡាយហ្នឹងនៅតែមើលឃើញលោកអត់ប្រៀនធម៌ចាលោកអត់ប្រៀនធម៌ហើយបងប្អូនមិនបានបប្រតិបត្តិតាមហើយក៏ជីវិតមិនសូវបានផលចាអញ្ចឹងខ្ញុំគិតថាបើមានគេសួរខ្ញុំនៅឆ្លើយតែបើអត់មានអ្នកសួរទេខ្ញុំអត់និយាយពីបាត់លោកទេចាតោះមានអ្នកសួរឬបងស្រីសួរខ្ញុំចឹងចាខ្ញុំនៅតែបន្តការឆ្លើយព្រោះយើងគិតថាយើងចង់ចែករំលែកធម៌ប៉ិនចាពិសោធន៍ប៉ិនធ្វើបានប៉ិនចាខ្ញុំពិសោធន៍ឃើញប៉ិនមកខ្ញុំយកមកនិយាយថាមិនខ្ញុំពិសោធន៍មែនខ្ញុំគាត់ពិសោធន៍ហើយខ្ញុំដាក់រូបព្រះសង្ឃចារូបព្រះកិត្តិយសសង្ឃហើយរូបម្ដាយខ្ញុំហើយព្រះពុទ្ធខ្ញុំអត់បានរូបតែក្នុងចិត្តខ្ញុំផ្ដោតទៅលើគុណព្រះចាអញ្ចឹងចាអញ្ចឹងបងប្អូនចាំឲ្យព្រះជួយធ្វើអញ្ចឹងសិនអង្គុយសមាធិឲ្យបានបុណ្យចម្រើនសមថៈចាហើយមុនពេលចម្រើនហ្នឹងបងប្អូនត្រូវរលឹកគុណព្រះពុទ្ធធម៌ព្រះសង្ឃជាដរាបគុណមាតាបិតាជាដរាបគ្រូបាអាចារ្យជាដរាបចាហើយចាប់ដើមវាយភ្នែនចាធ្វើអញ្ចឹងឲ្យបានទៅបងប្អូនមានបញ្ហាអីបងប្អូនអាចរលឹកគុណព្រះបានមានអីក៏ចេះអនុភាពព្រះសម្មាសម្ពុទ្ធមិនទាន់អស់ទេចានៅរហូតដល់អស់5000ព្រះវស្សាតែយើងទេដែលគ្មានបុណ្យគ្រប់ចាដោយសារយើងអត់ចម្រើនចាយើងអត់ដាច់នឹកគុណព្រះហើយដល់មានអាសន្នបានគាត់ព្រះហើយជួយខ្ញុំផងអត់បានទេចាអត់បានទេតើបងប្អូនបានដាក់ចិត្តដាក់កាយជឿតែលើគុណព្រះហើយកាលណាបងប្អូនជឿលើគុណព្រះបងប្អូនលែងជឿរបស់លែងជឿនៅក្នុងនិកាយឬក៏និកមសាសនាផ្សេងហើយចាតើតាហ៊ានបងអោនចិត្តយើងអញ្ចឹងចាបានយើងលែងជឿទៅលើនិកមផ្សេងអញ្ចឹងបើយើងមិនទាន់បងអោនចិត្តវាពេលខ្លះវាអាចជឿនិកមផ្សេងជារឿងធម្មតាទេកុំឆ្លោះគ្នានៅក្នុងការជឿនិកមចានិកាយឬក៏និកមផ្សេងផ្សេងដែរថាយើងមិនទាន់បានបងអោនចិត្តយើងមិនទាន់បានហ្វឹកហាត់ចិត្តឲ្យរាល់ថ្ងៃចាអង្គុយសមាធិកុំឲ្យដាច់ពេកចាមកទឹកអីមកថាដាច់បានដាច់ពីដងអីបានទេចាយល់អោពីដងអង្គុយឲ្យជាប់កុំឲ្យដាច់ចាកុំឲ្យដាច់ហើយមុនអង្គុយនឹងរំលឹកគុណរបស់ចាខ្ញុំបានប្រាប់ចឹងចានោះហើយយើងនឹងឃើញយើងអាចយើងចង់ឃើញព្រះណាបងប្អូនរំលឹករាល់ថ្ងៃទៅបងប្អូនអង្គុយជុំគ្នាអង្គុយញ៉ាំម្នាក់ឯងឃើញព្រះឃើញព្រះអង្គុយចង់និយាយថាលោកមានប្រភ្នែនហើយលោកមានកាយវិការដូចឆយចឹងយើងឃើញចាឃើញនៅក្នុងញាណនៅក្នុងអារម្មណ៍របស់យើងហើយតែដែលយើងរំលឹកជាប្រចាំចាហើយកន្លែងហ្នឹងខ្ញុំឃើញប្រសង2អង្គចានិគុណធម្មធនក៏លោកអស្ចារ្យដែរគឺលោកនឹងប៉ះដល់បងប្អូនខ្ញុំនឹងកន្លែងហ្នឹងច្រើនមកនិយាយទៅបើគ្មានគុណនិគុណធម្មធនមុនទេក៏ខ្ញុំមិនទាន់ជាដូចថាជះថ្លាជាមួយនិគុណចន្ទមនីខ្លាំងទេព្រោះរឿងអស់ជារឿងតកតងជាមួយនឹងការបប្រតិបត្តិខ្លួនឯងចាហើយលោកខ្ញុំសួរលោកឲ្យលោកបញ្ជូលខ្ញុំហើយដូចតែការចម្រើនមេត្តាភាវនាឲ្យលោកបញ្ជូលហើយលោកបញ្ជូលខ្ញុំពីការចម្រើនសមាធិអញ្ចឹងណាចាដល់ពេលយើងពិសោធន៍ទៅខ្ញុំឃើញថាហ្នឹងអញ្ចឹងដល់ពេលយើងទៅស្ដាប់និគុណចន្ទមនីមកវាសង់តង់គ្នាបងប្អូនចាអញ្ចឹងវាមាននឹងហេតុការដែលតកតងនឹងហេតុការជាក់ស្ដែងដែលយើងពិចារណាឃើញនឹងហេតុការតកតងមួយនឹងការអង្គុយក្នុងផ្នែកចាមិនចេះថាខ្ញុំចេះតែជឿគឺដោយសារវាពិសោធន៍ចាហើយអ្នកផ្សេងដែលគេស្ដាប់លោកហ្នឹងគេទៅអង្គុយសមាធិចាគេអង្គុយសមាធិគេបានផលហើយអ្នកខ្លះគាត់មានជំងឺដល់ពេលគាត់នឹកឃើញគុណលោកហើយក៏គេជាមនុស្សដែលយកគុណព្រះជាអរំរហូតចាជំងឺរបស់គេនឹងធូរស្បើយចាហើយគាត់នៅក្រៅប្រទេសហើយគាត់ប្រាប់ខ្ញុំចាជំងឺរបស់គាត់ត្រូវបានព្យាបាលដោយរលូនអញ្ចឹងណាចាត្រង់នឹងហើយដែលគេជ្រះថ្លាជាមួយលោកចាហើយចិត្តគេអ្នកជ្រះថ្លានឹងអញ្ចឹងហើយអត់ខុសទេចាមានអីខុសទេចាហើយនិយាយចង់និយាយឡើងថាខ្ញុំនឹងគាំទ្រលោកនៅក្នុងសម័យណាមួយចាដែលមានភ័ស្តុតាងបង្ហាញថាអញ្ចឹងបង្ហាញថាគាត់លោកទៅបានពិភពសង្ឃអង្គណាមួយដែលជាអ្នកមានអំណាចមានសិទ្ធិសំទោសអំណាចមានសិទ្ធិនៅក្នុងការដាក់បញ្ញត្តិលោកដាក់ពីណៃលោកហ្នឹងបានខ្ញុំចាប់ដើមគិតថាអូលោកខុសអញ្ចឹងខុសចុះអញ្ចឹងតែឥឡូវក៏មានការបញ្យល់ពីលោកម្ចាស់សនយន្តសញ្ញាអំពីការព្យាបាលគឺត្រូវបាត់ហើយព្រះសង្ឃមិនអាចព្យាបាលជំងឺបានដោយសារអញ្ចឹងគឺដោយសារតែបើព្យាបាលទៅជាលោកអាចមានសេចក្តីពេញចិត្តសុខចិត្តលោកកិរិកាតបើព្យាបាលទៅគេស្លាប់លោកមានទោសអញ្ចឹងចាំព្រះពុទ្ធបញ្ញត្តិនឹងឲ្យពិខុសព្យាបាលជំងឺប៉ុន្តែខ្ញុំរហូតហើយលោកព្យាបាលជំងឺវាអត់ទាន់ឃើញក្រៅពីលោកប្រះព្រំទឹកមុនណាចាតែបើសិនជាមានកន្លែងនឹងណាហ្នឹងមានន័យថាមានអត្ថបទមិនមែនតែក៏យើងមិនអាចទៅនិយាយលក្ខណៈផ្លូវការចឹងលក្ខណៈ social media ចឹងដែរចាលុះត្រាតែមានការប្រជុំចានរកខុសរកត្រូវអីចឹងច្បាស់លាស់អញ្ចឹងណាចាអកតិស្មានណាងមកគុណញាតិមកបងខ្ញុំគ្រប់ត្រួតលោកដែរចាអឺ
គ្រប់គ្រងលោកមិនជាទូអកុសលណាបងប្អូនការគ្រប់លោកជាបន្ទឹងទីតាចាការគ្រប់ព្រះសង្ឃណាអង្គណាក៏ដោយបងប្អូនចាយើងកុំជេរបងប្អូនកុំជេរព្រះសង្ឃបាបកម្មខ្លាំងណាស់បងប្អូនខំគ្រប់ដឹកគុណចាន់ធម្មនីហើយទៅជេរព្រះសង្ឃអង្គផ្សេងបងប្អូនមានបាបច្រើនមែនតើចាខំមិនសមមួយដឹកគុណចាន់ធម្មនីតែទៅជេរអង្គផ្សេងក៏បងប្អូនអត់បានបុណ្យដែរចាព្រោះព្រះសង្ឃត្រត្រង់នៅសម្ពុតអែលសម្ពុតអែលស្អីគេពាក្យបាលីមកចាំនេះគឺសម្ពុតនៅក្នុងសាសនាទេសម្ពុតអញ្ចឹងយើងមិនអាចជេរពីគ្រប់សង្ឃបានទេយើងគ្រាន់តែដឹងថាអូបើយើងមិនពេញមិនគ្រប់ត្រួតគំនិតទេយើងក៏អត់ធ្វើតាមតែយើងកុំជេរព្រោះកាលណាបងប្អូនជេរបងប្អូនខ្លះបន់អស់លេងឧទាហរណ៍ចេះយើងចង់ឲ្យលោកជួយដោយសារតែតកតជាមួយនឹងជំងឺអីផ្សេងផ្សេងទៅអញ្ចឹងដោយសារតែយើងសំសងបន់ជាមួយលោកប៉ុន្តែយើងមិនសំបាក់មកអ្នកដតីដល់ពេលអាកម្លាំងបាក់អ្នកដតីនោះក៏វាខ្លាំងដែរចាយើងស្មាតូយើងជេរអង្គផ្សេងយើងអត់ដឹងអង្គផ្សេងលោកមានគុណធម៌ថាយើងមិនដឹងចាអញ្ចឹងយល់ល្អយើងមិនជេរសុំទោសកុំជេរអសោះចាអ្នកណាគេបន្ទោសជាមួយលោកដោយការនិយាយអីអានោះជារឿងរបស់គេតែខ្ញុំសូមមិនបកស្រាយរឿងលោកទេចាខ្ញុំសូមបកស្រាយរឿងលោកមែនលោកចន្ទមនីណាលោកអង្គផ្សេងដែលលោកថាឧបមាឯកគុណប៉ុនសែននេះមកសូមបកស្រាយព្រោះឯកគុណប៉ុនសែនក៏លោកបានធ្វើកិច្ចការជាច្រើនចាក្នុងពុទ្ធសាសនាហើយខ្ញុំខ្លាចបាបចាខ្ញុំអត់ហ៊ានបកស្រាយឡើយនោះចាអញ្ចឹងខ្ញុំគាត់នៅស្ងៀមចាបើខ្ញុំមិនគាំទ្រខ្ញុំគាត់អត់គាំទ្រទៅតែខ្ញុំអត់ទៅបកស្រាយវិញតែកតុងរឿងព្រះសង្ឃណាបងប្អូនព្រះសង្ឃយើងកុំទៅលោកពេកវាជាភ្លើងចាជាភ្លើងចាជាភ្លើងនេះនៅក្នុងការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធពន្យល់អំពីភ្លើងមានអីខ្លះមានព្រះសង្ឃមានប្តីចាមានគ្រូបាអាចារ្យមានព្រះបច្ច័យកពុទ្ធព្រះពុទ្ធអីហ្នឹងសុទ្ធតែជាភ្លើងតែណាយើងលោកគឺយើងត្រូវរលីអក្ខិនរុអីចឹងចាអញ្ចឹងបើឲ្យខ្ញុំទៅវិញព្រះសង្ឃខ្ញុំអត់ហ៊ានណាចាខ្ញុំហើយក៏ពាក្យអីក៏ខ្ញុំអត់ហ៊ានណាគាត់ខ្ញុំចង់និយាយថាគ្រូបង្រៀនធម៌ហើយតាប៉ិតកប៉ិតអានេះគេហៅថាចេះខ្ញុំក៏មានគេហៅថាកលេសដែរគឺខ្ញុំមិនគួរឆ្លើយតបរឿងនឹងច្រើនប៉ុន្តែនៅគិតថាចង់ឲ្យអ្នកដទៃនោះបានប្រយោជន៍ពីការស្ដាប់លោកនៅរបៀបនៃការដែលលោកផ្សាយមេត្តាធម៌មកកាន់យើងហើយយើងនឹងចង់ផ្សាយមេត្តាធម៌ដែរការផ្សាយមេត្តាធម៌វាមិនមែនថាមានតែលោកដែលធ្វើបានទេអត់ឲ្យខ្លួនយើងផ្ទាល់ក៏ដោយក៏យើងអាចផ្សាយមេត្តាធម៌ទៅអ្នកដទៃបានដែរអញ្ចឹងគិតទៅឲ្យខ្ញុំចង់និយាយខ្ញុំចង់ឲ្យបងប្អូនដកអាការស្អិតជាមួយនឹងការរៀនរបស់ប្រតិបត្តិទៅប្រតិបត្តិសិនចានោះបងប្អូននឹងឃើញអនុភាពនឹងឃើញនឹងអភិនិហាចាហើយពេលដែលបងប្អូនឃើញកន្លែងនឹងច្រើនបងប្អូននឹងកាត់មិនថយការវិញទេចាវាកាត់ឲ្យខ្លួនឯងមកព្រោះយើងឃើញអានឹងមានប៉ុតចាសត្វតាចាងងខ្ញុំអត់ទេបងប្អូនបាបកម្មណាស់បាបកម្មណាស់បានទេចាហើយអញ្ចឹងខ្ញុំក៏ចង់ទៅវិញនិយាយរឿងទាំងអស់ហ្នឹងឯងវានាំឲ្យខ្ញុំមានបាបកម្មតែអ្វីដែលខ្ញុំចង់និយាយគឺគាត់ខ្ញុំចង់ប្រាប់ថាអភិនិហាមានប៉ុតធម្មពលខាងក្នុងយើងមានប៉ុតឲ្យតែយើងចេះប្រើឲ្យតែយើងចេះចម្រើនហើយសូមមេត្តាចាដឹងគុណធរណីដឹងគុណមេដាបិតាដឹងគុណគ្រូបាអាចារ្យដឹងគុណគុណព្រះពុទ្ធមហាសាសនាគុណមេដាបិតាមហាសាសនាគុណព្រះធម៌មហាសាសនាគុណសង្ឃយើងអធិដ្ឋានអញ្ចឹងរាល់ថ្ងៃហើយយើងប្រតិបត្តិធម៌រាល់ថ្ងៃពេលដែលយើងមានឧបសគ្គយើងមានសិទ្ធិចាយើងមានបំណងគ្រប់ដើម្បីសូមព្រះឲ្យជួយបានតែបើយើងមិនដែរធ្វើទេណាអត់ច្បាស់នេះចាជួយបាននេះចាតែបើយើងធ្វើជាប្រចាំចាការអធិដ្ឋានចាដូចទីហោចំចាំទេបុត្រអធិដ្ឋានថាខ្ញុំព្រះករុណាកំពុងតែមានគ្រោះភ័យហើយចាដោយអំណាចបុណ្យដែលខ្ញុំប្រកាសអនាគរុបបូជាព្រះសម្មាសម្ពុទ្ធចាគ្រប់បូជាខ្លាំងណាស់ចាសូមឲ្យគ្រោះភ័យនេះជាឆ្ងាយចាតើអំណាចបុណ្យហ្នឹងសូមឲ្យគ្រោះភ័យនេះជាឆ្ងាយសូមអំណាចគុណបុណ្យឬក៏ព្រះសម្មាសម្ពុទ្ធជួយខ្ញុំផងកន្លែងហើយព្រះពុទ្ធជួយខ្ញុំច្បាស់ឯក្នុងបិដកប៉ុន្តែពាក្យដែលថាសូមអំណាចបុណ្យដែលខ្ញុំបានគោរពបូជាព្រះពុទ្ធសូមឲ្យគ្រោះភ័យបាត់បង់អីចឹងណាហ្នឹងនឹងខាងនេះហ្នឹងចាអញ្ចឹងកន្លែងហ្នឹងតែអាចចំណងថាស្ការសូមព្រះជួយជាការខុសចាជាការខុសក៏ប៉ុតវាអាស្រ័យលើពាក្យដែលយើងនិយាយចាពាក្យយើងនិយាយហ្នឹងយ៉ាងម៉េចអ្នកខ្លះគាត់អត់ចង់ឲ្យសូមឲ្យព្រះជួយតែគាត់ថាគាត់អត់ចេះប្រើពាក្យនោះគេអធិដ្ឋានយើងគ្រាន់តែបដូរពាក្យការអធិដ្ឋានថាដោយអំណាចបុណ្យណាមួយដែលខ្ញុំព្រះករុណាបានសាងនៅក្នុងសាសនាព្រះតថាគតតែមួយតែប៉ុណ្ណោះចាគោរពបូជានៅសាសនាព្រះតថាគតចាបប្រតិបត្តិតាមចាសាសនាសំទោសសាសនាព្រះសម្មាសម្ពុទ្ធចាសូមឲ្យអំណាចបុណ្យនោះជួយខ្ញុំឲ្យឧបសគ្គទាំងឡាយឲ្យជំងឺទាំងឡាយទាំងពួងចាឬក៏ឧបទ្រពគ្រោះចង្រៃឆ្ងាយពីជីវិតខ្ញុំដោយការដែលចងចាំទេវបុត្របានអធិដ្ឋានសុំហ្នឹងណាបានសម្រេចមែនដល់ទៅហើយព្រះពុទ្ធលោកធ្វើពុតនិមិត្តមានន័យថាមានពុតនិមិត្តបង្ហាញនៅពីមុខរាហូក៏លែងក៏ខ្ជាក់ចាខ្ជាក់ចាំទេវបុត្រចេញពីមាត់អញ្ចឹងត្រង់ហ្នឹងគឺនិយាយអំពីការសុំហ្នឹងឯងចាការសុំហ្នឹងចាគឺសុំពីបុណ្យខ្លួនឯងចាគឺមិនមែនថាអត់មានការសុំអីទេគឺសុំដោយតែគ្នាទេចាប៉ុន្តែខំប្រឹងសុំបុណ្យអញ្ចឹងបុណ្យដែលមានច្រើនគឺសមថៈវិបស្សនាចាតែសមថៈវិបស្សនាមិនអាចឡើងដល់កំពូលទេបើយើងគ្មានទៀនបើយើងគ្មានសិលអញ្ចឹងធ្វើទៀនរក្សាសិលឲ្យបានល្អទើបយើងអាចមានការរីកចម្រើននៅក្នុងមាគ៌ាសមថៈវិបស្សនាចាខ្ញុំមានតែប៉ុណ្ណេះចាហើយយើងកុំបង្កាក់ផ្លូវគេចាយើងកុំនិយាយឲ្យគេភ័យសមថៈវិបស្សនាគឺជាផ្លូវដែលអាចឲ្យគេចេញចាក់ទុកហើយបើមិនទាន់ចេញចាក់ទុកទេគឺជាផ្លូវដែលនាំសេចក្តីសុខមហាសាលមកឲ្យគេចាមានន័យថាគេអធិដ្ឋានអីក៏ចេញដែរចាគេអធិដ្ឋានអីក៏បានដែរឲ្យតែគេប្រតិបត្តិសមថៈវិបស្សនាមានន័យថាគេដើរតាមមាគ៌ាព្រះចាដែលព្រះលោកបានមានព្រះពុទ្ធដីកាថាការបូជាទាំងឡាយទាំងពួងគឺប្រសើរណាស់ប៉ុន្តែការបូជាដោយពុទ្ធក៏ដែរបប្រតិបត្តិបូជាគឺរត់តែគឺថាប្រសើរខ្លាំងអញ្ចឹងយើងបូជាដោយផ្កាភ្ញីដោយអីហ្នឹងជារឿងមួយតែសំខាន់ហើយយើងបប្រតិបត្តិដើម្បីយកកម្លាំងបុណ្យហើយសុំកម្លាំងបុណ្យខ្លួនឯងចាហ្នឹងដូចថាសុំព្រះជួយដល់ពុទ្ធមែនទេគឺសុំកម្លាំងបុណ្យប៉ុន្តែកម្លាំងបុណ្យដែលយើងបំពេញដោយការគោរពបូជាគុណព្រះសម្មាសម្ពុទ្ធអញ្ចឹងកន្លែងហ្នឹងព្រះជួយបានមែនចាព្រះជួយបានមែនហើយតែយើងធ្វើជាប្រចាំចាធ្វើជាប្រចាំហើយព្យាយាមរក្សាសិលបងប្អូនព្យាយាមកុំផឹកគ្រឿងស្រវឹងចាព្យាយាមណាចាពេលព្រោះកាលណាយើងផឹកគ្រឿងស្រវឹងយើងមិនអាចអង្គុយកម្មដ្ឋានបានទេ
កាលណាយើងផឹកគ្រឿងស្រវឹងយើងអាចអង្គុយតាមឋានបាននេះបងប្អូនចាដឹងតើអត់បានមកចាកាលណាយើងផឹកគ្រឿងស្រវឹងអញ្ចឹងកន្លែងហ្នឹងបងប្អូនជាយាមដបងចាទឹកមិនឃើញខាងគ្រឿងស្រវឹងវាមិននាំឲ្យយើងមានការរីចម្រើនលើផ្លូវបប្រតិបត្តិទេអញ្ចឹងយើងផ្ដាច់ទៅចាវាគ្មានអីខ្លាំងជាងយើងព្យាយាមឲ្យផ្ដាច់ទេចាព្រោះកាលណាបងប្អូនផឹកស្រាមិនអាចអង្គុយសមាធិបានទេចាដឹងតែរវើរវាយរហូតជួនកាលពេលខ្លះអាចមានតែមនុស្សចាហ្នឹងខ្ញុំលឺអ្នកគេអ្នកគេថាណាកន្លែងនេះខ្ញុំអត់តែជួបផ្ទាល់ឯសារខ្ញុំអត់បានផឹកទេចាអញ្ចឹងយល់ល្អយើងផ្ដាច់នៅការផឹកគ្រឿងស្រវឹងហើយខ្ញុំមិនដឹងថានៅស្រុកខ្មែរបើយើងអត់ផឹកគេលេងរាប់រយយើងមិនខ្ញុំអត់ដឹងដែរនៅស្រុកនេះឡើយខ្ញុំបកកាយខ្លួនឯងហ្មងខ្ញុំថាខ្ញុំអត់ញ៉ាំទេអញ្ចឹងទៅក៏គេអត់ខំយើងដែរចាក៏គេអត់ខំយើងដែរណាមួយខ្ញុំអត់ផឹកគ្រឿងស្រវឹងតាំងពីយូរមកហើយអ្នកខ្លះក៏ពិបាកនៅក្នុងការរក្សាសិលលើការផឹកគ្រឿងស្រវឹងដូច្នេះគឺយើងព្យាយាមចាតើតែមានកន្លែងនឹងជាបានបងប្អូនទៅសមាធិយកបន់បានបើមិនជាអត់មានទេអត់អាចទេហើយមិនដំបូងគឺយើងសមាធិដំបូងវាខុសវាត្រូវហើយអត់អីទេហើយសមាធិដំបូងគឺតាក់ទងជាមួយនឹងការវាគ្នាអីខ្លះហើយប៉ុន្តែនៅពេលដែលបងប្អូនកាន់តែច្រើនខ្ញុំនិយាយថាអ្វីដែលយើងដូចទីហោះព្រះបាទមុនជាតោះប្រិមិត្តព្រះបាទមុនជាតោះគឺជាកំណត់ព្រះសម្មាសម្ពុទ្ធដែលលោកគឺជាអីគេលោកគឺជាព្រះពោធិសត្វដែលមានបុណ្យបារមីដ៏មហាសាលលោកគ្រាន់តែផ្ទះហើយអញ្ចឹងចាគ្រប់សម្បត្តិមហាសាលធ្លាក់មកចាហើយយើងស្ដាប់ទៅដូចមិនយើងជឿអត់ចាអីមិនលេងសាយនិកាចាបុណ្យព្រះអត់បានអត់ជឿអត់បានទេតាមនីគាត់ថាពេលដែលគាត់អានបិដកលេងសាគាត់អត់ជឿចាចិត្តគាត់ដូចថាមិនសមថាវាកើតរឿងហ្នឹងចាអញ្ចឹងយ៉ាងនេះមិនតម្ងងអញ្ចឹងគាត់អានបិដកកន្លែងមួយដែលទឹកគាត់ចាទឹកទឹកកន្លែងនេះត្រជាក់ហើយចុះព្រំដែនឥណ្ឌានេះបានត្រជាក់បងប្អូនចឹងទឹកក្នុងស្ទឹងត្រជាក់ស្រាប់ទេវតាបង្ហូរតោពីខាងលើមកចាតោចាហៅថាតោទឹកតោទឹកទេវតាបង្ហូរពីខាងលើមេឃមកទម្លាក់នៅចាបង្ហូរនៅទឹកអ៊ុនអ៊ុននៅម្ដងហ្នឹងចានៅម្ដងហ្នឹងឲ្យទឹកអ៊ុនហ្នឹងអ៊ុនអ៊ុនដើម្បីអាចលាងស្រកាយរបស់ព្រះពុទ្ធបានពេលលោកនៅជាព្រះគិរុចាហើយទៅតាមនីលោកតាមនីគាត់ថាគាត់អានហើយគាត់រៀនចង់លេងសើចពេលគាត់អានហើយគាត់ដូចថាគិតថាមានដំណងចាស្រាប់តែមានអីចាគាត់អង្គុយសមាធិមកឃើញអស់ចាឃើញអីគេចឹងអាភិបអាភិបដែលយើងអកុសលដែលយើងបានបំពេញហ្នឹងដែលការប្រមាថហ្នឹងអញ្ចឹងបានគាត់រៀនគាត់ពីគាត់ទៅគាត់និយាយថាគាត់ឈប់ហ្មងចាដោយសារគាត់មានបទពិសោធន៍ចាចឹងចាចឹងដូចទីហោថានៅក្នុងពីរបាត់សំដាយអំពីប្របាត់មុនទៀតគាត់ទៀះដៃចាទៀះដៃហើយខ្ញុំអានមែននៅក្នុងនោះមិនបីដងសំដាយមែនចាគឺខ្ញុំអានមុនឯងមកចាទៀះដៃមកស្រាប់អីក៏ធ្លាក់មកដែរចាអានោះមកវិញអំណាចបុណ្យណាចាអំណាចបុណ្យហេតុនេះអញ្ចឹងចាញ៉ឹងក៏យើងសំសិនចាចាសំសិនណាចាសំសិនហើយសំនឹងវាមិនងាយហ្មងទេគឺត្រូវដាច់ផ្ដាច់ស្រាប់ដាច់ដាច់គ្រឿងសង្វឹងគ្រឿងញៀនគ្រឿងអីផ្ដាច់ទាំងអស់ចាផ្ដាច់ទាំងអស់ហើយបានយើងមិនសំបុណ្យហើយបើយើងគិតមើលសម្រាប់សុខភាពយើងក៏ល្អបើយើងអត់ថឹកទេបងប្អូនចាអត់ថឹកសុខភាពល្អណាកុំថាថឹកមកនិយាយតែបីតែសុខភាពហ្នឹងថឹកបន្តិចអត់អីចាអត់បីអត់បានទេខ្ញុំនិយាយត្រង់ចាអត់កើតទេចានឹងមានបញ្ហាខ្លាំងបញ្ហាខ្លាំងមិនខ្លាំងជារឿងមួយពិបាកចាអញ្ចឹងក៏វាជួយសុខភាពយើងបច្ចុប្បន្នដែរបើយើងកាត់យើងឈប់ផឹកហ្មងចាហើយបប្រតិបត្តិធម៌ចាបប្រតិបត្តិធម៌រក្សាសិលឲ្យបានហើយចម្រើនសមាធិចាខ្ញុំសប្បាយចិត្តណាស់ដែលបងប្អូនពេញចិត្តក្នុងការចម្រើនសមាធិហើយខ្ញុំចង់ឲ្យបងប្អូនសួរខ្ញុំដែរអំពីបច្ចេកទេសសមាធិតើខ្ញុំអាចឆ្លើយបានឬមិនយល់បានណាចាខ្ញុំចង់ឆ្លើយនៅសំណួរទាំងអស់នោះចាព្រោះខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងបានមកចម្រើនសមាធិព្រោះគឺជាផ្លូវដែលជួយឲ្យយើងបានសេចក្តីសុខចាហើយជួយឲ្យយើងអាចអធិដ្ឋានបុណ្យយើងបានឡើយនោះខ្ញុំចង់សុំបន្ទូលលោកសម្ដែងថានៅពេលដែលយើងមានសិលបរិសុទ្ធណាយើងប្រាថ្នាអីក៏បានដែរចាឲ្យតែយើងមានភាពបរិសុទ្ធហើយទីបរិសុទ្ធមិនងាយបានទេណាតើតែយើងមកសម្រាប់កិលេសយើងនៅក្នុងអង្គសមាធិមិនបានចាមិនបានចាអញ្ចឹងកំហុសនៅក្នុងការនិយាយស្ដីក៏វាមកបង្អាក់សិលរបស់យើងដែរកំហុសក្នុងអីខ្ញុំនិយាយមិញចាអូម៉ែយករក្សាសិលហើយយើងទៅសង្ស័យតែនេះស្មែនោះសិលយើងអត់ពេញទេវាខុសពីដាច់សមាវិជ្ជាមកដែរចាអញ្ចឹងចាតែបើយើងនិយាយសេចក្ដីល្អរបស់គេអានឹងអត់មានខុសសមាវិជ្ជាអូម៉ែថាយើងមើលឃើញគេធ្វើល្អមែនចាហើយយើងឃើញតែគេធ្វើល្អយើងខានគេធ្វើល្អអានឹងមានបាបកម្មមកពីណាតែបើយើងនិយាយខុសពីពិតពីគេចាតែចេតនាណាមួយទៅបាបកម្មអញ្ចឹងខ្ញុំឆ្លើយបងទៀតបែបអូនអូនស្រីក៏សួរខ្ញុំថាចុះបើសិនជាបងយល់ឃើញអញ្ចឹងវាទៅជាមិនពិតវិញចាតែបងនឹងជួបរឿងអីវិញខ្ញុំឆ្លើយលក្ខណៈក្នុងន័យថាខ្ញុំខ្លាចធ្លាក់នរកចាខ្ញុំខ្លាចធ្លាក់នរកអញ្ចឹងខ្ញុំចង់និយាយថាបើសិនជាខ្ញុំនិយាយចាដោយមានន័យថាដោយបំភ្លឺឬក៏ដោយកុហកពាក្យសម្ដីលោកចាអានឹងខ្ញុំមានបាបកម្មហើយខ្ញុំដាច់សមាវិជ្ជាប៉ុន្តែបើខ្ញុំនិយាយតែសេចក្តីល្អរបស់លោកចាដែលចំបាយសារសេចក្តីល្អនឹងហើយដែលខ្ញុំជឿជាក់លោកចាហើយរឿងផ្សេងផ្សេងទៀតចាខ្ញុំមិនទាន់ជឿនៅផ្ោះតាំងទាំងអស់នោះទេអញ្ចឹងសរុបមកខ្ញុំនៅតែជឿលោកជាបុគ្គលល្អសួរថាយើងគិតខេកគេនឹងផ្លូវល្អជាកុសលអកុសលចាវាជារឿងកុសលចាប៉ុន្តែក៏មានគៀនថាព្រះលោកបង្រៀនដែរថាបើសិនជាយើងសរសើរចាសសាមនុស្សដែលបុគ្គលគួរសរសើរយើងបានឡើងឋានសួគ៌ដូចគេចាប់ដាក់ប៉ុន្តែបើយើងតែទៀនបុគ្គលដែលចាគួរតែទៀនក៏យើងបានឡើងឋានសួគ៌តែបើយើងធ្វើផ្ទុយពីនឹងក៏យើងធ្លាក់នរកដែរចាសរសើរបុគ្គលដែលមិនគួរសរសើរចាតើដូចគុណចន្ទមនីមានបានប្រព្រឹត្តខុសនៅក្នុងឧទាហរណ៍ណាសំតុកចាស្មាតោះចានៅក្នុងវិន័យព្រះភិក្ខុសង្ឃចាអាបត្តិបរាជិតដែលធំធំចាគឺអីគេកាន់យកទ្រព្យរបស់គេនៅពេលគេមិនឲ្យប្រព្រឹត្តខុសនៅក្នុងកាមេចាមានន័យថាមានទំនាក់ទំនងស្នេហាចាដោយអីចឹងតើចាទី3គឺអីគេទៀតចាសម្រាប់ជីវិតសត្វចាមនុស្សហើយនឹងនិយាយប៉ោលអួតគុណធម៌ដែលខ្លួនអត់មានផងហើយថាមានអញ្ចឹងណាចាថាមានហ្នឹងទៅអាហ្នឹងបានជាកំហុសហើយបើមិនជាលោកមានកំហុសអញ្ចឹងខ្ញុំទៅគាំទ្រអាហ្នឹងបានខ្ញុំខុសព្រោះខ្ញុំសរសើរបុគ្គលដែលមិនគួរសរសើរចាប៉ុន្តែលោកមានកំហុសកន្លែងហ្នឹងនៅចាវាអត់មានចាវាអត់មានអញ្ចឹងក្នុងបច្ចុប្បន្នហ្នឹងពីអតីតមកដល់បច្ចុប្បន្នហ្នឹងខ្ញុំឃើញកន្លែងល្អល្អរបស់លោកហើយមានលោកអ្នកសប្បុរសដែលគេធ្លាប់បួសចេញមកពន្យល់អំពីចាបរាជិតនឹងទៅរបៀបម៉េចហើយគាត់ធ្លាប់បួសគាត់ថាទោះនឹងមិនចាប់ទោះថាទោះបរាជិតទេលោកនៅតែធ្វើសេចក្តីត្រឹមត្រូវរបស់លោកចាអញ្ចឹងឲ្យខ្ញុំទៅថាលោកអាក្រក់យ៉ាងម៉េចចាយ៉ាងម៉េចចាហើយបើសិនជា
ឧទាហរណ៍ចេះលក់មុខណាលក់មុខណាឧទាហរណ៍ណាខំនិយាយលក់ល្អឥឡូវលក់ឃើញនិយាយលក់ចែកចែកចឹងណាខំនិយាយលក់ល្អលក់មុខប៉ុណ្ណាចាអានេះខ្ញុំអត់ខ្វល់លក់មុខលក់មុខទេសំខាន់ខ្ញុំខ្លាចតែធ្លាក់នឹងរក់តើចាហើយខ្ញុំចង់បានមុខមួយឲ្យបងប្អូនមកឆ្លាញ់ខ្ញុំធ្វើស្អីបើខ្ញុំមានលទ្ធភាពនៅក្នុងការចិញ្ចឹមខ្លួនឯងបានចានិយាយរួមជីវភាពខ្ញុំអត់មានខ្វះខាតទេចាអញ្ចឹងខ្ញុំចាំបាច់ត្រូវការអូយកមុខយកមាត់ដើម្បីឲ្យគេឆ្លាញ់ចាបើខ្ញុំត្រូវការលក់លទ្ធផលអីខ្ញុំអត់មានចាំបាច់យកមុខយកមាត់ទៅលក់ទេគឺយកសេចក្តីល្អនិងលទ្ធផលស្អាតច្បាស់លទ្ធផលដែលមិនប៉ះពាល់សុខភាពរបស់ខ្ញុំទៅលក់ចាឧទាហរណ៍និយាយឧទាហរណ៍ឲ្យចាហើយខ្ញុំអត់ចាំបាច់លក់ដែរខ្ញុំអត់ចាំបាច់ត្រូវការមុខមាត់ហ្នឹងដើម្បីបានស្អីទេព្រោះខ្ញុំវាមិនមែនជាមនុស្សខ្វះខាតនិយាយអស់បដ ாய் ទៅចាប៉ុន្តែទី2ចាអ្វីដែលខ្ញុំខ្លាចគឺខ្ញុំខ្លាចបាបដែលខ្ញុំប្រព្រឹត្តខ្ញុំខ្លាចធ្លាក់នរកចាអញ្ចឹងហើយពេលដែលខ្ញុំស្ទង់មើលទៅគឺលោកអត់ទាន់មាននៅក្នុងកំហុសណាមួយទេចាកំហុសណាមួយទេចាអញ្ចឹងដល់ពេលអញ្ចឹងក្នុងបច្ចុប្បន្ននេះចាំតាំងពីអតីតកាលរហូតដល់ក្នុងបច្ចុប្បន្ននេះចាគឺខ្ញុំនៅតែគ្រប់ត្រួតលោកចាមិនសប្បាយចិត្តតែយើងអាចធ្វើសមាធិចាអូននៅពេលដែលយើងមិនសប្បាយចិត្តចាពេលហ្នឹងចាបងប្អូនដូចថាព្រោះកាលណាមិនសប្បាយចិត្តវាមានបលិពោតវាមានក្តីកង្វល់កើតឡើងអញ្ចឹងយើងអង្គុយអាចយកស្ងប់ចាដូច្នេះបងប្អូនអាចគេចង់និយាយថាពេលដែលយើងអត់សប្បាយចិត្តយើងអាចញ៉ាំទឹកឬក៏យើងអាចធ្វើអីមួយដើម្បីឲ្យយើងសម្រាកសិនចាព្រោះតោសៈវាកើតហើយរលត់ទេវាមិនអង្គុយតែកើតរហូតទេចាតែប្រសិនបើយើងចង់រំលត់វានៅក្នុងអង្គសមាធិក៏បានដែរគឺមានន័យថាអង្គុយដើម្បីឲ្យឃើញកំហឹងខ្លួនឯងមានជម្រើសពីរចាទី1យើងចាំឲ្យតោសៈនឹងរលត់ដោយសារយើងធ្វើអីផ្សេងទៅអានោះវាបាត់ហើយចានោះជម្រើសទី1ណាចាំយើងទៅអង្គុយសមាធិអត់ជម្រើសទី2គឺអត់ចាំអញ្ចឹងឯងទៅអង្គុយមើលអាតោសៈនឹងនៅក្នុងភ្នែកមើលវាកើតទៅណាវាតាំងនៅទៅណាវារលត់ទៅណាគូទៅអង្គុយជម្រើសវាហ្មងទៅអង្គុយសិក្សាពីវាចាអញ្ចឹងស៊ីសងលើជម្រើសបងឯងចាបើមិនជាបងអាចមានការគេហៅថាស្ពតនៅក្នុងការចម្រើនវិបស្សនាចេះមើលការរលត់ណាអានឹងបងអាចប្រយុទ្ធមួយតោសៈនៅក្នុងភ្នែកបានប៉ុន្តែនៅពេលដែលយើងមិនទាន់ស្ទាត់នៅក្នុងការមើលសភាវៈការរលត់ទេជួនកាលយើងអង្គុយទៅកាន់ដល់ស្ងប់អានឹងធ្វើឲ្យយើងកាន់តែអត់ស្ងប់ទៅស្ងប់ទៅអញ្ចឹងយើងទុកឲ្យវារលត់នៅក្នុងសកម្មភាពណាមួយដែលយើងធ្វើទៅហើយចាំយើងលែងតោសៈចាំយើងមកអង្គុយអញ្ចឹងខ្ញុំអត់និយាយថាតើតែយ៉ាងម៉េចមិនស៊ីសងលើជម្រើសរបស់យើងចាខ្ញុំគិតថាចម្លើយខ្ញុំបងនឹងយល់នៅអ្វីដែលខ្ញុំចង់និយាយចាដែលថាលោកធ្វើខុសដូចនេះក្មួយជឿស្មើនឹងក្មួយអត់ខុសគឺក្មួយចាអឺមបើខុសត្រូវទៅលើមនុស្សវិទ្យាឆៃថាខ្ញុំល្ងងខ្ញុំអីចឹងខ្ញុំអត់ខ្វល់ទេចាព្រោះខ្ញុំនិយាយខ្ញុំអត់ត្រូវការមុខមាត់មិនដើម្បីឲ្យខ្ញុំមានបានស្អីទេចាដោយសារខ្ញុំរស់ខ្លួនឯងបានខ្ញុំមិនមែនជាមនុស្សខ្វះខាតចាតែសំខាន់ខ្ញុំខ្លាចតែខុសធ្លាក់នរកខ្ញុំខ្លាចអីហ្នឹងខ្ញុំខ្លាចនឹងខ្លាំងចាព្រោះបើធ្លាក់នរកហើយគឺខ្ញុំមិនអាចតន់ព្រះសីអាមេត្រីគឺព្រះសីអាមេត្រីក្នុងកំឡុងពេលប្រហែល10000ឆ្នាំទៀតចឹងណាហើយដល់ពេលធ្លាក់នរកធ្លាក់យូចឹងទៅចាយូខ្លាំងទៅអស់ចឹងទៅអស់ព្រះត្រាស់ដឹងទៀតចាសួយមែនតើខ្ញុំកើតអត់តន់ព្រះត្រាស់ដឹងសួយព្រោះយើងមិនធ្វើបាបកម្មខ្លាំងមែនតើព្រោះថ្ងៃយើងសំឡាញ់ខ្លាំងណាស់កើតតន់សម័យព្រះត្រាស់ដឹងចាយ៉ាងហោចណាស់ក៏យើងបានដឹងបុណ្យនឹងបាបដឹងអំពើណាជាកុសលអំពើណាអកុសលខ្លះដែរប៉ុន្តែយើងសម័យបើយើងកើតអត់តន់អត់មានពេលព្រះត្រាស់ដឹងណាបងប្អូនយើងកើតនៅក្នុងពេលព្រះត្រាស់ដឹងប៉ុណ្ណឹងហើយនៅតែយើងធ្វើអំពើអាក្រក់ចាំមកយើងកើតអត់មានព្រះត្រាស់ដឹងមិនហត់ទៅចាំអញ្ចឹងបើយើងឆ្លាក់ស្ញាក់ឆ្លាក់ស្ញាក់ធ្លាក់នរោះបងប្អូនណាចាយើងមិនបានកើតតន់ព្រះសិអមត្រីហើយសម្រាប់ធម៌ទេអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើចាប្រយ័ត្នមែនតើប្រយ័ត្នទៅលើចារំដៅនរោះចាប្រយ័ត្នទៅលើការកើតទៅលើជាសត្វដែលឆានទាំងឡាយទាំងពួងចាសូមឲ្យបានថាបើមិនបានតន់បានទេដែរមកជាមនុស្សសិនចាក៏បានក៏យកដែរចាអញ្ចឹងបានខ្ញុំខ្លាចខុសក្នុងត្រង់ហ្នឹងចាខ្លាចខុសក្នុងត្រង់ហ្នឹងហើយរាល់ថ្ងៃខ្ញុំមិនដែរទៅគិតថាលោកអាក្រក់ទេចាសួរថាខ្ញុំខុសត្រង់ណាគ្រាន់តែខ្ញុំនិយាយអំពីសេចក្តីល្អរបស់លោកខ្ញុំអត់មានបាបកម្មទេចាហើយសួរថាខ្ញុំនិយាយខ្ញុំនាំអ្នកដតៃខ្ញុំគិតខុសតាមខ្ញុំឧទាហរណ៍មើលលោកខុសមែនទេចាតែលោកខុសនឹងប៉ិនអត់មានអីជាម្លេះម្លាំងណាវានៅក្នុងការដែលយើងរកកំហុសមិនទាន់ឃើញចាអញ្ចឹងខ្ញុំនៅតែឃើញលោកល្អម្លាយនោះចាហើយបើសិនយើងនិយាយសេចក្តីល្អរបស់លោកអ្នកដតៃគេជ្រះថ្លាចាគេនឹកឃើញលោកតោះសាក់គេបាត់ហើយហើយគេដែលគេទៅជួបលោកក៏បងប្អូនគេទៅផ្ទាល់ចាគឺតិចខ្លាំងមែនតើក្នុងខ្លួនគេតិចខ្លាំងមែនតើបងប្អូនពេលដែលបងប្អូនទៅចិត្តមនុស្សមានសិលគឺក្នុងខ្លួនយើងគឺពោពេញដោយគេតិចតែបងប្អូនតើចិត្តមនុស្សដែលយកតរឿងមកប្រាប់យើងឧទាហរណ៍ណាចានិយាយពីនេះអញ្ចេះនេះអញ្ចឹងបងប្អូនសង្កេតមើលខ្លួនឯងបងប្អូននឹងមានធាតុកម្ដៅនៅខាងក្នុងទោះបីជាការនិយាយនឹងពិភាក្សាគ្នាក៏ដោយចាប៉ុន្តែបងប្អូនមើលចំកន្លែងចង្វាក់នៃដងគឺមានធាតុកម្ដៅកំពុងតែលេចឡើងនេះហើយគឺហៅថាធាតុចាធាតុនៅក្នុងខ្លួនយើងមាន4ធាតុទឹកដីភ្លើងខ្យល់ប៉ុន្តែបើសិនជាយើងនៅក្បែរបុគ្គលដែលមានគុណធម៌ខ្ពស់ណាគឺធាតុកម្ដៅយូររលត់អស់នេះចាហើយកន្លែងនឹងហើយដែលយើងអាចសន្និដ្ឋានថាលោកមិនមានគុណធម៌ទៀតទេចាហើយបើលោកមានគុណធម៌ខ្ពស់លោកមិនអាចកុហកអីព្រោះគណៈកុហកបាត់អស់លីងចាគុណធម៌រលត់អស់លីងចាហើយបើសិនជាចង់ដឹងប៉ិតប្រកបប៉ិតប្រកបចាបងប្អូនពិសោធន៍ទៅចាទៅជួបលោកចាខ្ញុំមានលេខទូរស័ព្ទចាប្រសងដែលលោកជាកូនសិស្សរបស់លោកអ្នកណាដែលថាចង់ពិសោធន៍លោកចាទៅជួបលោកមើលចាទៅជួបលោកផ្ទាល់ប៉ុន្តែកុំដាក់លក្ខខណ្ឌថាអេទៅដើម្បីចង់ឈ្នះអានឹងដឹងទៅអត់មានហេអត់មានទទួលបានធៀបជាអីចង់និយាយថាចេះចិត្តយើងទៅទុំមួយលោកមកហើយតែប៉ុន្តែជួនកាលពេលខ្លះយើងតោសាក់ពីណាពីណីមកអញ្ចឹងណាចាវាមិនមែនដោយសាររឿងលោកទេអញ្ចឹងពេលដែលយើងទៅក្បែរលោកធៀបជានឹងស្រោបមកក្នុងខ្លួនលោកបើមនុស្សអត់មានគុណធម៌មិនអាចធ្វើចឹងបានទេបងប្អូនចាមិនអាចបញ្ជូនធៀបជាឲ្យគេបានទេតោះយើងមានគុណធម៌សិនអញ្ចឹងអានេះពាក្យមួយថាការចម្រើនមេត្តាធម៌ហ្នឹងយើងមិនអាចចម្រើនបានទេបើខ្លួនយើងអត់មានមេត្តាផងចាអញ្ចឹងបើសិនជាខ្លួនលោកមានមេត្តាតើលោកចម្រើនបានហើយមេត្តាមិនអាចកើតមានបានបុគ្គលបាច់សិលចាហើយធម៌នេះតើទៅសិក្សាឲ្យប្រតិបត្តិបានយល់បើទៅនិយាយអ្នកដែលគាត់ exact និយមណានិយាយយល់គ្នាទេខ្ញុំធ្លាប់និយាយអត់យល់គ្នាហ្មងចាអញ្ចឹងអត់ថានិយាយបានទេតែបើមិនសួរខ្ញុំអានឹងខ្ញុំប្រាប់ចាខ្ញុំប្រាប់ថាសម្រាប់ខ្ញុំបានមានលក្ខខណ្ឌពិសោធន៍ជាច្រើនណាចាដើម្បីកុំឲ្យខ្ញុំធ្លាក់នរោះព្រោះកាលណាដែលខ្ញុំគ្រប់ខុសខ្ញុំក៏ធ្លាក់នរោះដែរប៉ុន្តែវាមានការពិសោធន៍ចាការពិសោធន៍ដែលខ្ញុំអង្គុយកម្មដ្ឋានរបស់បងខ្ញុំឃើញប្រភេទលោកចាមកប្រាប់ខ្ញុំថាសូមឲ្យកូនបានសម្រេចតាមសេចក្តីប្រាថ្នាប៉ុន្តែពេលយើងអង្គុយកម្មដ្ឋានយើងក៏អាចជាប់បានទេកាលណាជាប់លក្ខខណ្ឌសមាធិហើយចាគឺការរលត់ទាំងអស់ដឹងថាការរលត់ប៉ុន្តែគឺដឹងថាពេលហ្នឹង
รูปเพียบมีมัดมาจ้ะรูปเพียบมีมัดจ้ะให้ลูกเนี่ยยิ้มดอยเพียบแร่แตะเพียบสะอาดมากขยมประจุนการประทานประจุนเมตตาทั่วตึกดอยต่อยบุกโกพะเคยแต่หมกเงี้ยตายสมีบโลกก็ขยมบ้านประจุนเมตตาทั่วตึกโลกเตะปั้งใต้ดอยซาสิกได้เจอซาจิมพุขยมบ่บ่หนุนขยมบ้านเคยโลกเด็กขนมอังการประทานชนอันนี้ยังขยมจังโยมันยัยได้กับมาดีอุดมีตาจืดอุดไอ้ยังจังยัยได้กันได้ไปชุลแล้วนะแต่ดอยซาเนี่ยสู้ขยมทำไมขยมชื่อแจ๋มแม่ให้แม่บังขยมเฮียนยัยจ้องจะบ่เหม็นกาปิดจ้ะตัวแต่ตีซอกขึ้นไอ้บังดังนะจ้ะดังท่าบอกก้อนเมียนก็มาทั่วเปรโลกกับดัสคันดังหมกเยอะนะตารูปเพียบโลกอย่างไม่จ้ะรูปเพียบโลกคือเมียนเพียบสักแอดบอกก้อนได้เมียนเซลให้มองให้แต่แพ้มาจุ่มเฮียนจ้ะให้คนทุ่มเงินหลังซอกก็ให้ปราบยังค่ะโซ่ใหม่ก้อนบ้านสำหรับตามโดยสิ่งใดตักหน้ายิ่งใหญ่ปัดอ่ะจ้ะบ้านยิ่งแฉะเท่านั้นก็เหวี่ยงจังยิ่งมาดังท่าตาเธอจะบันเจาะไอ้เลือดปีนังเตี๋ยจ้ะเลือดปีนังเตี๋ยจ้ะให้เมียนมาดูจะเจ้าได้ก้อนเหมือนได้จุ่มร้านกันมาทานนะจ้ะให้ก้อนพูดเรื่องขนมเพียบปัญญาหนิยมปัญญาเกิดบอกดอกคนใจนี่เฉาะนั่นคือก้อนเชื่อโลกเลยถ้าโลกก็เหาะจ้ะจะมันยังแบบถ้าเหลือดอกกาเกิดนังสันให้แต่จูบโลกตอนปีมั่งกล้วยสมาธิครุ่นไอจ้ะกล้วยสมาธิครุ่นไอให้ยืมไปแต่ยืมมีสิ่งใดจะกล้าจมูกเนี่ยนะรูปคลิปสมาธิยังพอกมาหน่อยจ้ะให้ยืมครั้งเนี่ยครับปลอมมาดูปลอมจ้ะมาดูปลอมคืออัดได้ใจเงินจังในบางคนมาดูปลอมมันคือจ้ะจุ่มก้าปลอมรูปคลิปใส่สะอาดจ้ะรูปคลิปใส่สะอาดจ้ะรูปก็ปลอมทางครูนั่งเกจิแปะปุ่นไอ้ยังต่ำจ้ะนั่งจ้ะแผลบทางแผลบักแผลบเยอะแต่นี่เคยรูปคลิปปีมัดเมาแต่ก่อนนะแผลบเยอะไงค่ะแต่ทางกดไอ้ยังไงนั่งแอบมีทางมาดูปลอมไม่ได้บ่รูปคลิปอ่ะยังใหญ่ถ้วยยังเคยรูปแผลจ้ะรูปแปะปุ่นลบชอนจ้ะลบชอนให้สบองไม่จ้ะสบองลบนั่งค่ะไอ้บอกเลยว่าเดี๋ยวไปให้ลบสะอาดมากบางโอ้ยสะอาดเหมือนแป้งจ้ะอันนั้นยังเคยตั้งติมมนเคลมจับดำกุยสมาธิมาแล้วค่ะจ้ะยังเคยจ้ะยังเคยนกน้องแปลงยังบัดแปลงจ้ะยังเคยตัวแม่นจีก้าอยู่สับเตะวันใหญ่เต้าเวียหักด้วยเจนใหญ่แต่เรื่องอ่ะพี่นี่ห้าปั้นไปแต่ก้อนนี้เวียมีดมาเฉียร้อมยังปัดปัดจ้ะมาเฉียร้อมปัดปัดจังมันค่ะบางโอ้ยแต่ก้อนนี้เต้าสัมซ้ำมาบานอาเจนมันจังบ้านจ้ะไปจังไปสัมซ้ำต่อแล้วให้พักสมาพักไอ้เรื่องแรกต่อเล่นจ้ะเครื่องเงียนเครื่องไอ้จ้ะในใจกับห้องในใจใส่เรื่องแรกจ้ะบานอาเต้าจุ่มร้อนสัมถักมันให้ยืมจุ่มร้อนเต้าจ้ะยืมไอ้มีเมตตาเพียบเหมือนยืมขนมจัดยืมครั้งยืมไอ้แต่ช่วยเนี่ยเราติดบ้านจ้ะให้ยืมหนังไอ้มีหนิงมัดเข้าอย่างไว้ได้ยืมยายจ้ะยายชอนเต้าทายโดยครูไอ้ยังมีออกจ้ะไปหึงนั่งยังมาได้ยืมแต่ใจเต้ค่ะก่อนหน้าที่ยังดังท่าโอเคยนั่นคือการลุกเตะกับออยยังเตาอยู่พอยังจำมาเจ๊ท่าอันนี้แค่ตัวยังคอมผงซ้ำได้จ้ะคอมผงซ้ำว่าไงเนี่ยขยำเหมือนบ้านแต่จุบเด็กก้นตัวเลยบรรทายขนมหนีบมันยังมาวะจ้ะนี่มัดมาอย่ามาตะไคร้จ้ะนี่มัดมาบ่ได้จ้ะให้ยังแบกมือติดยังแบกมือติดอมประคยมอมประคยมกดจัดใจทางขยำไปจูนเมตตาเพียบวันนี้ตะกดเสียทั้งยิ้มสู้อย่าโดนมวยขยำว่าท่าอมประคยมเรียนจักนำบัตรการชิงจับเด็กท่าออกใจให้สนับเราโหดแต่เจ๊เราบังบ่เนี่ยมันคอมได้นะก่อนเราขยำไปจูนเมตตาเพียบวันนี้หนีมัดจ้ะหนีมัดรูปเพียบแต่ยังไปจูนเมตตาพี่มีตอนนี้ได้มีเนี่ยสบายก็คือยังอัดประบาดเขาคลุมคลุ้นนี่ปนตายไปได้ทั้งเรื่องไปจูนเซอร์ใช่ไหมบางคนยังใหญ่ทางคลุมหรือจะไปทำไปจูนกำลังเทียดก็บางยังไปจูนตอนนี้ได้มีเนี่ยก็คลุมคลุ้นยังฆ่าตายประบาดจ้ะปนตายแบบนี้ได้มีสกัดได้หรือออเฉินให้มีเนี่ยแต่จะคลุมคลุ้นยังหลังซึมจ้ะหลังซึมให้ดอกให้บางคนขยำเคยหนีมัดมาตองเทียดก็เด็กคนจันทร์แบบนี้ก็มาปราบขยำเทียดจ้ะจ้ะต้นก็มารำจ้ะก็ท่านโลกท่านขยำเก่านะจ้ะท่านโลกนึงช่วยจ้ะช่วยอมปรับมันยังใหญ่ค่ะโอ้คะแนนสมาธินี่ตอนนี้เคยรุนไอเหมือนเดิมจ้ะจ้ะเธอเลยโอ้ยแต่ตัวสวายลูกครูมันเอาใหญ่เตะปลุกปัดในไส้เดี๋ยวเขาให้ตายใหญ่ไม่ใช่ช่วยแล้วนะจ้ะไม่ใช่ช่วยหรือซ้ำกันเนี่ยสวยไหมยิ้มชื่อเจ๋งไหมจ้ะลายซ่าแต่พี่เมียนอาขมบังในทางขนมจังหวะมันเข้มเชื่อจ้ะมันเข้มเชื่อจ้ะปลุกเข้มเชื่อมันดูวิจิตรสังยมให้บอกให้พี่บอกสายตามวิจิตรสังเต้นมือกินหมกบอกสายจ้ะพี่หมกบอกสายจะให้ได้บังคับหมกบอกทางขนมจะมีอนุเพียบนำไปไอ้เคยอยู่ไว้อยู่ไว้เรื่องมือก็ไอ้เมียนแกปัดดัสข้างเอาไว้มือเราปิดหมกเยอะนะจ้ะสักแต่เมียนฉับสลบเตียงถึงอ๋อปิดมือยังไม่ได้เชื่อเต้แต่แล้วเมียนปัดจ้ะให้ขนมไปโยนนกขนมเมรินมือแกเฮาทายทำหมกปลุกกองเต็กจ้ะยังไปโยนนกของต่างวิจิตรสังพวกเพียบเกินมันดูเยอะบนเยอะวิจิตรสังฉับอย่าฉับสนับตาเบิ่มตอนเย่ดอะไรนั่งเต็กกระทาเลเวอร์ลุยจ้ะกระทาเลเวอร์ลุยจ้ะตายพี่แมนจังไงจ้าพี่แมนจังไงจ้าจังห้านี่จีรุจีบอปิซอดขยมตัวครูมวยใต้เนี่ยโดดเตะเด็กที่จะทำมือลูกเก๋ก่อนมีนผมวัดอปิซอดบอกเก๋ยิงครูได้จ้าเก๋มีนะมันวิ่งจังนะแมนจีรุงใจดอนมันแมนจีรุงใจกระทาพาเต้เรื่องแกงไรอย่างนี้แฮ็บบ่เวียจ้าจังบ่าวยังมันจะคลายจมูกลูกเต้สลบเต้สลบเมานะจ้ายังกรนแต่พี่ยิ้มสนับทอบอกลูกเต้จ้าสนับยูยูเต้เฉียคลายจ้าก้มกัดตะเลอรูปเพียบแต่เก๋จะตายบังคอเมาจะเอาเต้ส่งไปแต่ขยมกระดาวให้บังอุ่นจะคลายมือลูกแบบปั้นนั่นนะขอในแต่เมื่อป้อมมีในเกตานเจ๊แต่เกตานประสงค์เธอเข้าให้ไม่กระตุ้นสเปียร์ไปเชี่ยวชนจังเขาเห็นไหมอ่ะขยมเห็นชงานมั้งประสงค์เธอจังเขาแมนแต่ลายแท้ขยมมันมีหลุมเอียงบาดขยมหลุมเอียงขยมเคยยกเธอหลุดขยมชงานที่ไม่เคยยกเธอจังเขาขยมกระจังจ้ะดอไปให้ขยมตัวแอนของมันเกตานแมนลูกสเปียร์ไปเชี่ยวชนเต้ลูกสเปียร์ประสงค์นั่งกับแฮนนั่งดอแต่ไปขยมตัวเมื่อวิดโอลูกแท้มันนี่มันเคยจังแมนนี่อันนี้ขยมมาจัดขยมจำร้านกันมาทานเหี้ยมีหลุมนั่งกลัวซ้ำติ่งตัวจังปั้นตายไปเลยจังโฉลจื้อแกจ้ะจังโฉลจื้อตามแกแต่แกจังเธอบาปโลกของคุณปั้นใบไซเก้ใบไซเยอะมีเม็ดแพงจ้ะยังจังเมื่อสิ้นจ้ะนอนแต่ห้ายแม่นจ้ะก่อนน่ะเคยของมันนั่งห้ายไซร้านทานไซวิดโอใจดอนเคยมั้งวิดโอระบายหลงตาแบบนี้จ้ะได้กวดบังห้องห้องเป็นกิจกรรมเพียบนั่งเนาะจ้ะจังอาแกยิ้มแต่เมื่อไว้แต่นอนสำรามโจ้คู่กับบาเยอะเมื่อยูต้องกระตือชื่อแกได้จ้ะเมื่อยูต้องมาชื่อมั้งจ้ะให้ชื่อแต่ไรนี่ใบยิ่งก่อนให้ย่อจิกาปิจารณาอันนั้นตอนไทยเยอะคนตายไปยาตัดดอนเปี้ยมวยค่ะ
ลกไอ้ไอ้จังนะจ้าปะทาโลกน้องไม่ประมาทอ่ะอันนั้นมีเมียบ้าจ้ามีเมียบ้าวะจ้าให้สู้อะไรจังบ่อยจังเจ็บเพลือไอ้เก็บเบาทาบ่ซึ่งเจียโลกเจียอุติห่อครูของซุยจ้าครูของซุยเบาเหลือโกกอุติห่อน่ะโดยถึงประมาณชั่วโมงนู้นจ้าครูของซุยได้ลูกแล้วพอลูกไอ้อันนั้นยังดังนะจ้าเหลือโกกงงอ่ะอันนั้นอันนี้ไอ้กับไอ้เฉินนี่จ้าแต่โลกมันครูของซุยน่ะบ่ประเพณีจ้ะอุติห่อห่อโลกเจียครูประจวนรูปประจวนไอ้ยังเติมจ้ะได้เจียบาเกถการลอยไอ้ยังโมเนี่ยนั่งบัญชาหน้าเฉยดำมันปัดดำมาเอาไอ้ยังนะจ้ะอุติห่อโลกอุติห่อเปรียบเทียบนะโลกคือเจียเนี่ยลูกผลิตภัณฑ์หรือไม่ก็เมย์บันดาลใจใจจ้ะเมย์บันดาลใจใจนั่งยังบัญชาหน้าเฉยแต่นั่งสเตอร์เหลืองไอ้ที่คอยทุนองนั่งยังอัดเชื่อแต่จ้ะแต่ไม่เจียโลกจ้ะเจียแปรซ่องได้เมย์กล่อมรัดก้นมาทวมุ้ยได้อัดบันเทียบเทียบแต่เจ้าต่างขยำดังสีเนี่ยเอาแต่ขยำเบอร์ลงแต่เจ้าจัดหดที่วันนี้ไปจูนมาบางคนจังเดียร์ครับได้ยืมมีสักที่จมูกโลกจังไม่ได้ท่าจมกาจมร้านได้โลกจมร้านแต่สับสับเป็นข้อหนึ่งเด็กบ้านพ่อให้ขี้งูไปแต่เจี๊ยบฟางมึงได้จ้าตาบอกขี้งูตัวเมื่อเนี่ยได้ลูกหลุดพออุติฮ้อนั่นแหละคลานเย็นมากกว่าห้องมึงหลุดพอจ้าหลุดพออุติฮ้อแล่เรียบไว้สบายซอยจังยืมมือถ้ายืมกระดาษอยู่เดาจับยืมกระดาษเลยได้แซมมนุษย์นักอัดก้อนหนักทั่วตามนุษย์มีก้อนหนักทั่วไปได้ยืมมือคือแต่เจี๊ยบนั่งขันขนมจ้าจังนี่มันยังจังเดียร์ครับสู้ถักขี้งูวิ่งมีใครพอกรุ๊ปกรอนให้หรือไม่เราคงการที่ลูกสำหรับขี้งูตัวก็คือมหากรุ๊ปกรอนไงจ้าสำหรับเพียงตัวคือมหากรุ๊ปกรอนไงจ้าโดยเฉพาะให้เพียงเหมือนขวานเลยเนี่ยนะแกท่าเข้มหลงงโอเคอยู่มันขวานตาดำแบบยมบาลพอที่เป็นขยมเพียงแบบเธอแกให้เป็นเกศหลังยมเชิญจ้ายมเธอแกยมล้างตรงไหนจ้าถ้าเพียงโหซีไอ้ก็เพียงฤทธิ์มีการจมร้านลอยซ่าเสกได้กรุ๊ปเสกได้กรุ๊ปจำปุ๊บประปิโขซังจำปุ๊บมีดาใบหน้าจำปุ๊บแกปุ๊บทอปซังไอ้ทอมาคือไอ้เก๋คือไอ้อันนี่ซังมหาซังไงบ่าวสั้นเจี๊ยบบ่าวสั้นเจี๊ยบอุติห่อขนมเจี๊ยบนั่นไงจ้ายืนเธอแกให้ยืนไงยืนล้างตรงไหนจ้าตาเหมือนโลกขังมกยืนการตรงตะโกนสะดับสะดับยืนการตรงตะโกนได้ปุ๊บปุ๊บจ้าให้ยังเติมมันมนุษย์จีรานเป็นกรุ๊ปยังเป็นเฮ้ยยังสู้ตาแฮดในการกรุ๊ปนั่งเบียกรอบแม่นทำให้อดกรอบดีละอ่อนนะจ้ะยังบกโก้ได้บังเรียนยังไงกรุ๊ปเชี่ยบกโก้บ้าหรือบกโก้ไอ้จ้ะมันอาเต้จ้ะบกโก้ได้บังเรียนไอ้ยังกรุ๊ปมันแม่นเชี่ยบกโก้บ้าเท่จ้ะก็เชี่ยบกโก้ได้น้อมยังเอาแต่การจีบแต่กระปงขู่จ้ะหรือไอ้ยังมันเชื่อตามจ้ะใต้เบอร์โลกได้อยู่ที่ห้องเชี่ยเชี่ยเนี่ยได้บังเรียนในแกฮาโจ๊กใจบังยังเรียนฮาโจ๊กใจในคลังในแม่นตาโจ๊กใจโจ๊กใจมันกระตั้งอ้ายตาโจ๊กใจชื่อเลยจังนะจ้ะโจ๊กใจนำใบบอกประกาศจีกรงจีไปอันนั้นมันขี้มันบัดที่จ้านะไอ้เชิญขี้มันชื่อหมองจ้ะปั้นใต้สำหรับโลกคือจีแปรซ่องนะจ้ะให้จีแปรซ่องได้โลกมีนกาสังรุ่งจีแปรซ่องได้โลกแล้วบังกัดสลาเอาไอ้ตัวติดขกซ่องดอกใต้ดำใบโลกไอ้กงเลยช่วยจ้ะโลกแล้วบังช้านะแกปะเกณฑ์น้ำสร้างสมมติหนุนแล้วโลกมันต้องโยกจ้ะแกปะเกณฑ์ไล่โลกประจุนแต่เอาไอ้การก่อสร้างไว้เป็นจ้ะให้จำไหนครับโลกแต่ตัวโยกแม่นกน้องทองเยี่ยมโลกแต่ตัวโยกไอ้คือโลกแต่สร้างต้นดำใบถั่วบอลในเซนตีจ้ะดำใบถั่วการก่อสร้างหรือช่วยกบมากรมเปรียหรือช่วยไอ้ดงอ่อนจังนะช่วยกัดบัตรหอมนั่งจะกู้มาทวนโลกให้ยิงโดไอ้ติดจ้ะโดไอ้ติดให้เบอร์เนี้ยก็ตะกร้อไว้เนี้ยก็ขอตะเพลินแล้วเพลินค่ะตามปัตตานโลกช่วยปั่นนั่งตายโลกนำเยี่ยมแหละเลยกบมาติดจ้ะยิ่งดังตะปุกปั้นกัดทำไมแต่ก้อนนี่มันเยอะเมตาจัดแต่เจี๊ยบไม่กอดดังนั่นจ้ะกอดดังได้จ้ะก็ให้เกี่ยวเองเบอร์ยี่ก้อนไอ้ปั้นใต้ไหนซะก้อนเหมือนต้นจมร้านทุนให้ให้มันแต่เซฟกบเนี่ยได้แก่จมร้านเมตาเพียบดีออฟเซฟกบเตะจ้ะดอกให้เจ๊แต่วิ่งในชายตามเพียจ้ะจ้ะนั่นเบอร์อุติยาได้ครูของซอยลูกชายได้ลูกไอ้แล้วนั่งยังมันท้าบางคนนั่งยังเลิกโกงหมอนั่งจ้ะนั่งยังอัดเชื่อเตะใต้ลูกเมียนแต่ลูกไอ้นั่นตาลูกเมียนอ่ำเปรี้ยวเหมือนลูกไอ้ยังติงอ่ะลูกเมียนแต่เอาฟรีจะส่งไอ้ลูกเอานั่นตาจมลึกหน้าได้ท่าลูกเบาจมลึกหน้าได้ท่าลูกกระหอกจมลึกหน้าได้ท่าลูกบัดก้นถั่วจมลึกหน้าเนี่ยได้ท่านักท่าตามคลีเตะยังแต่นี่มั่งท่าตามคลีอย่างไรอ่ะขนมจัดนั่งดีอย่างเหมือนจะเป็นจัดหนังโลกหลายซาแต่เรื่องโลกประจอนเลยจ้ะมุนในขนมเมียหรือมวยกับมุนแปรประดับในขนมตึกยังต่างหากจัดนั่งจะล้อมอ่ะจัดนั่งมีแต่ล้อมท่าอันนั้นคือจีมุนกลมอมแอมครูดอกเตยชนบ่าวจนนอกดอกเตยจ้ำจีมุนนั่งจะล้อมครูให้มาเจ้าถ่ายลูกเขาให้ดอกเตยอ่ะกำลังนั่งเด็กก็ถ่ายลูกเบ้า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 ในขนมสำนมคู่ขบ้านนั่นคือเบ้ามองจ้ะมาเลี้ยงเบ้าในขนมสำนมคู่ขบ้านดอกเตยอ่ะเปียกเบ้านั่งแหลกซาตกในขนมสำนมคู่ขบ้านเฉินไปคือเหมือนไอ้จ้ะเคลียร์ใจเนี่ยสำอางใจเนี่ยเปียกเบ้าใครดักเปียกทำไมโจบานนี่คือเบ้ากระหดจังก็เหมือนไอ้ตื่นเคยจากไอ้ล้อบ้าโลกอันนี้คือจะตัดนักเคยไงจ้ะนักเคยหันโลกมึงแจ๊ะโลกมึงจ๊ะโลกมึงแจ๊ะโลกมึงจ๊ะจ้ะคือจะตัดนักเคยถ้าแล้วนักเรียนเต้ยจีมีนการประกันคือเด็กเด็กยุ่งดังทำมีแต่ชอบยิ้มเฉินจ้ะไปซ่าเนี่ยแต่แกสกอตที่มายังเต้ยติดกระทั่งบอลเนี่ยแล้วใครไม่มีคนยิ้มกาปีลงไหมจ้ะไอ้จังไอ้ลูกข้อเนี่ยลูกข้อกับปั้นเนี่ยลูกข้อเหมือนแต่ลูกกับข้ออายุลูกข้อหินในจ้ะลูกใส่ใจจังเต๋อจ้ะไม่บังที่ยิ้มเลยแต่แกมเปียจ้ะมาแต่ยิ้มสับทัวร์ลูกให้บองคนเอาสับทัวร์ลูกจ้ะบอสสับทัวร์ลูกจ้ะมีนฟรังตัวไปให้เบอร์เทวดากรรมฐานตามลูกปรับสมาธิตามลูกปรับไปเด็กชั่วไปตัวนี้ชื่อจับเลือกใกล้นักกุลแปรบัตตะวิ่งจ้ะประต้อกรรมฐานเตี้ยนักกุลโลกไปจ้ะไปเด็กนักกุลโลกจ้ะยืนหนุ่มดังแท้โอ้อาไว้เจียบไว้จ้ะบอสซึ่งจีมันนุ่งอัดก้นตะทั่วมันอัดปรับยังอ่อนยังบานเตะจ้ะมันอัดบ้านในข้อเขี่ยจ้ะมันอัดปรับยังเดินยังปีซ้อมเคยการปัดจังไงจ้ะโดยซ่าแต่ลูกมีก้นตะทั่วลูกปูคลายนั่นจังลูกดังแท้โอ้มันนุ่งที่เธอเป็นเรียนแบบแจ๊ะโดยเนี่ยจอกจอจังตาเหมือนนี่แท้ลูกอัดบ้านเนี่ยจอกจอมวยนั่งแบบไรจ้ะจ้ะนั่งสกเขียวจ้ะลูกจอกจอด้วยแต่ลูกดังก้นนุ่งโดยซ่าลูกเดี๋ยวมีกำลังปูจังลูกดังหนักหนาไปตัวเถอะจ้ะจ้ะจ้ะจะไม่มันสลบเต้ยสลบเมาส์ยิ้มลายยิ้มยู้จ้ะกว่ายิ้มจ้องไปแจ๊ะแท้
មិនដបងខ្ញុំគិតថាឈប់និយាយពីលោកប៉ុន្តែខ្ញុំបើសិនជាខ្ញុំមិនឆ្លើយសំណួរអ្នកដែលសួរទេចាគឺខ្ញុំមិនបាននិយាយបាត់ពិសោធន៍ដែលខ្ញុំផ្ទាល់អស់ទេថាខ្ញុំជួបនៅរឿងហេតុអីខ្លះចាតែខ្ញុំមិនបានជួបលោកផ្ទាល់ទេប៉ុន្តែខ្ញុំអនុវត្តនៅវិធានការឬក៏នៅការបំរៀនរបស់លោកខ្ញុំបានប្រយោជន៍អីខ្លះចាគឺដើម្បីឲ្យអ្នកដទៃដែលកំពុងតែជួបទុក្ខរិញរៃចារកផ្លូវមិនចេញចាអញ្ចឹងយើងអាចបង្វែរទៅផ្លូវចាទៅផ្លូវអាចកំបាំងខ្លួនចាយើងអាចបង្វែរទៅផ្លូវអភិនិហាចាដើម្បីដោះស្រាយបញ្ហាជីវិតរបស់យើងពួកខ្ញុំដឹងថាជីវិតយើងឥឡូវនេះចាគឺជាជីវិតដែលពោពេញដោយសេចក្តីទុក្ខអ្នកខ្លះទៅក៏ជាប់រឿងរ៉ាវឧទាហរណ៍រឿងប្តីរឿងប្រពន្ធអីហ្នឹងណាចារឿងប្តីមានស្រីអីហ្នឹងទៅអ្នកខ្លះទៅក៏ជាប់បំណុលអីហ្នឹងណាចាហើយអ្នកខ្លះទៅក៏រកការងារមិនបានធ្វើអ្នកខ្លះទៅក៏មានចំនួនមិនទៅមុខអីហ្នឹងទៅចាអញ្ចឹងយើងគិតនៅលើបញ្ញាបាធិយើងវាអស់ផ្លូវហើយដូច្នេះយើងត្រូវប្រើវិធីសាស្ត្រមួយទៀតចាគឺវិធីសាស្ត្រសំសំបុណ្យខ្លួនឯងហើយយកបុណ្យហ្នឹងមកទម្លុះឧបសគ្គហ្នឹងចាអាហ្នឹងក៏យើងចេះវិធីសាស្ត្រហ្នឹងមិនយើងអាចធ្វើបានចាហើយលោកកំពុងតែបង្រៀនយើងគឺឡើងហ្នឹងចាតែក៏លោកមិននិយាយឲ្យធ្ងន់ថាបង្រៀនអញ្ចឹងតែស្ដាប់បច្ចេកទេសលោកទៅគឺលោកឲ្យយើងនេះចាចម្រើននៅសមថៈវិបស្សនាធ្វើការធ្វើជាអ្នកសាងសេចក្ដីចំណានភាវនាហើយសុំពីបុណ្យខ្លួនឯងលោកមហាទៅលោកថាសាសនាព្រះពុទ្ធគឺសុំតែសុំពីបុណ្យខ្លួនឯងតែសាសនាព្រាហ្មណ៍គឺសុំពីអតីតចាហើយលោកថាអាស្រ័យលើដំណោះស្រាយរបស់យើងនេះអាស្រ័យលើការប្រើប្រាស់របស់យើងចាពេលខ្លះអ្នកខ្លះសុំពីអតីតអ្នកខ្លះគេមានបុណ្យរបស់គេចាគេសុំពីខ្លួនឯងអញ្ចឹងបើយើងគិតថាយើងធ្វើកូនប្រាំយើងសុំពីខ្លួនឯងប៉ុន្តែការសុំខ្លួនឯងក៏ចេះសុំដែរចាបើអត់ចេះទៅធ្វើអត់បានទេចាអញ្ចឹងដំបូងត្រូវរៀនសិនរៀនសមាធិវិបស្សនាហើយរៀនប្រើពាក្យអធិដ្ឋានសូមឲ្យអំណាចបុណ្យយ៉ាងណៃទាំងពួកដែលខ្ញុំបានបំពេញនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធមានការធ្វើទានអ្នកសាសនាញាណទេវនីសូមឲ្យអំណាចបុណ្យរបស់ខ្ញុំជួយដោះស្រាយឧបសគ្គដែលកំពុងតែមានចាយើងធ្វើអញ្ចឹងមកថ្ងៃចាយើងកំដកការអធិដ្ឋានទោះបីយើងមិនទាន់បានសម្រេចទីព្រោះកម្លាំងបុណ្យយ៉ាងគ្រប់តែព្យាយាមទៀតនោះវានឹងមានផ្លូវបន្តិចម្ដងបន្តិចម្ដងបងប្អូនចាមិនគួរដល់យើងទៅសម្រាប់ខ្លួនចាអញ្ចឹងខ្ញុំឡាយនេះគឺដើម្បីប្រាប់បងប្អូនថាកុំបោះបង់ផ្លូវអធិដ្ឋានទី1ទី2ទៀតដើម្បីបោះស្រាយអ្នកសួរខ្ញុំថាតើមិនបងខ្ញុំនៅតែគ្រប់គ្រងលោកចាអរគុណមែនទេ